ញ្ញកិរិយាវត្ថុទាំង10នឹងជាឧបការៈដល់កុសលណតប្រឋាននឹងទៅតាំងតែពីទៀននឹងទៅហ្នឹងហើយមែនថាយើងធ្វើទៀនរាប់ជាតិជាអណេកមកហើយមិនក៏មិនសម្រាប់មគ្គផលទៅព្រះនិព្វានទៅវាមិនមែននៅលើទៀននឹងសត្វចឹងទេវាតកតងនឹងការសន្សំឧបនិស័យទៀនសិលភាវនានឹងមកហើយកើតនៅក្នុងប្រទេសដ៏សំគូបានជួបនឹងពធัวបានស្ដាប់ពធัวទៀតទៅតាមសភាពនៃបុគ្គលដែលជាសាវករបស់ពុទ្ធនឹងឯងអត់មានអត់មានឧបនិស័យអីសោះហើយមកជួបព្រះអង្គហើយក៏បានសម្រេចមគ្គផលដែរអ្នកណាប្រគល់មគ្គផលឲ្យឧបនិស័យអត់មានអាការសិក្សាសង្កេតពិនិត្យហ្នឹងវាអត់ទេណាគេពិនិត្យវាអត់មានដោយភិក្ខុមួយអង្គលោលុតេយីហ្នឹងលោកទៅសោតមុនមង្គលគេលេងតារោកុតសោតនិយាយពីប្រែតមកហ្មងណាទៅសោតក្នុងពិធីមង្គលអញ្ចឹងណាហ្នឹងហើយទៅប្រកាសប្រែតមកហើយតារោកុតសោតអើហើយដល់ទៅពេលទៅបន់សពក៏សោតមង្គលអីអីវាខុសរបៀបអញ្ចឹងណាខោរបៀបហើយមកសប្តាហ៍ថ្ងៃហ្នឹងអានឹងក្នុងវងកញ្ចក់ឯងការសូត្រមន្តហ្នឹងបើមិនបានសង្កេតពិនិត្យទេក៏ចេះតែសូត្រទៅដែរដូចថាការដែលអញ្ជើញទេវតាឲ្យមកស្ដាប់នេះរួចទៅប្រកាសថាពួកអាភាពហ្នឹងនឹងសោតនៅរតនៈសោតបានប្រកាសរួចទៅអត់អាភាពនឹងសោតករណីមេត្តាសោតឥឡូវនេះបានប្រកាសអាហ្នឹងគឺអត់បានសង្កេតពិនិត្យចិត្តទៅសោតឲ្យលឺតែបល័យទៅណាអាហ្នឹងក៏ចាំដែរអាហ្នឹងក្នុងវងកញ្ចក់តែពោះគុណចាស់ដែលបានប្រែទៅលោកយល់តែបានប្រែលោកយល់ហ៎តែប្រកាសសោតមង្គលសោតគឺសោតមង្គលសោតប្រកាសសោតធัวអីគឺសោតធัวនឹងចឹងទៅហ្នឹងហើយហើយវិខោលោលោទេយីនឹងចឹងព្រះអង្គទ្រង់សម្ដែងជាតិអំណើតពីមុននឹងក៏មិនមានការដឹងអីចឹងទៅដែរកើតជាអំណើតមន់រងាវអីអីហ្នឹងក៏មិនដឹងពេលមិនដឹងវេលាហ្នឹងហើយគេវាយគេសម្លាប់អីអីចឹងទៅណាមានរឿងរ៉ាវចឹងហ្នឹងហើយហើយមានរឿងមួយនោះព្រះរំពោធិសត្វជាគ្រូអាចារ្យនឹងឯងហើយសិស្សមួយហ្នឹងលោកគ្រូអាចារ្យដឹងថាលងងណាគឺខ្វះការសង្កេតពិនិត្យចឹងសាកមើលទៅអាចនៅរៀនបានឬអត់មកពេលនាំទៅព្រៃធ្វើអីអីចឹងទៅមកជ្រាបលោកគ្រូថាខ្ញុំឃើញពស់ឃើញពស់
ឯគ្រូចាអាចឃើញពស់ពស់ដូចអីពស់ពស់ដូចដងនឹងកល់អាដូចតំណងត្រូវគ្រាន់បើតើគ្រាន់បើចេះព្រៀបអញ្ចឹងហ្នឹងហើយអញ្ចឹងចាំមើលទៀតទៅឃើញតម្រៃតែខ្ញុំឃើញតម្រៃហើយចេះតម្រៃដូចអីដូចដងនឹងកល់គូចានៅស្ងៀមពីព្រោះវាអត់ចេះចែកបំផែកគេណាវាមានអាកន្លែងដូចដងនឹងកល់ដូចចន្ទូលអីចឹងវាមានណែប្រម៉ោយអីចឹងទៅមានភ្លុកអីអីចឹងទៅវាអាចយកអាចឹងចឹងមកព្រៀបបានដែរទៅយកតម្រៃទាំងមូលមកដូចដងនឹងកល់តែម៉េចទៅនឹងក្នុងនាងទលីស័កជាដកនៅស្ងៀមមិនថាអីទេសរសើរក៏មិនសរសើរបន្ទោសស្ដីអីក៏មិនថាដែរហើយស្រាប់តែអូដើមអំពៅអំពៅក្នុងចំការគេអញ្ចឹងដើមអំពៅដូចអីដូចដងនឹងកល់ស្នាណៃស្ងៀមលោកគ្រូអាចារ្យមិនតន់ថាអីពេលមួយគេអញ្ជើញពូព្រាមកូនសិស្សអីហ្នឹងឯងទៅណាធ្វើពិធីមង្គលអីអីធ្វើទៀនអីអីហ្នឹងព្រាមហ្នឹងទៅសូត្រធัวសូត្រមន្តអីចឹងទៅហើយបានអាហារបរិភោគសត្វតែបណៃតភោជនអីចឹងទៅទឹកដោះជូរទឹកដោះស្រស់អីអីចឹងទៅមកជារៀបលោកគ្រូអាចារ្យទៅបរិភោគអាហារមានទឹកដោះជូរទឹកដោះស្រស់ហើយចូលទឹកដោះជូរទឹកដោះស្រស់ហ្នឹងដូចអីដូចដងនឹងកលនៅគ្រូអាចារ្យថាអូនៅរៀនអត់បានទេមើលឲ្យកូនសិស្សរតីចាប់ចែងបញ្ជូនឲ្យទៅវិញហ្នឹងហើយគឺអត់ចេះសង្កេតពិនិត្យគឺអត់ហ្មងចឹងដឹងថាលោកគ្រូសរសើរអាមុនដំបូងហ្នឹងដែលថាឃើញពស់ដូចដងនឹងកលហ្នឹងសរសើរមកអញ្ចឹងទៅឃើញស្អីទៀតក៏ដូចដងកលឃើញស្អីទៀតក៏ដូចដងកលដល់ថាតម្រៃឬក៏អំពៅអីទៅថាវាមានកន្លែងរៀងវែងអីអញ្ចឹងទៅទោះជាវាមិនបានចែកវៈយវៈតម្រៃឬក៏ថាអំពៅហ្នឹងវាដើមតូចអីអញ្ចឹងហើយទៅចុះដល់អាទឹកដោះជូរទឹកដោះខ្លាថាដូចដងកលដែរវារៀនអត់កើតទេដល់វាអត់ចេះសង្កេតអញ្ចឹងអាហ្នឹងឯងហ្នឹងរឿងរ៉ាវវិជាដកហ្នឹងវាមានអញ្ចឹងគ្រាន់តែថាយើងផ្សាយផ្សំមកនៅក្នុងណាការសិក្សាអំពីសតិប្បដ្ឋានសំខាន់គឺការសង្កេតពិនិត្យនេះឯងចឹងទុនអញ្ចឹងបានថាអីចូលរៀនបរិយ័តចេះអស់ត្រួតត្រងបត្រៃ3ដកហើយមិនក៏ព្រះអង្គហៅថាមោខៈឃើញទេមិនម៉ាក់ល្មមទេណាតែមិនការសង្កេតពិនិត្យនឹងចេះតែប្រព្រឹត្តទៅបានទេណាត្រួតត្រងបត្រៃ3ដកតែការសង្កេតពិនិត្យធัวដែលកំពុងប្រកាសអត់មានណាដូច្នេះបដិបត្តិគឺតួធัวបដិបត្តិគឺការសង្កេតពិនិត្យផ្ដើមឡើងនឹងឯងក៏បានធ្វើឲ្យចូលទៅដល់
បានដឹងបានឃើញតួធัวនឹងឯងតាមសេចក្តីពិតហើយបើបរិបត្តិមិនប្រព្រឹត្តទៅដើម្បីដល់ដើម្បីដឹងដើម្បីឃើញធัวតាមសេចក្តីពិតទេតើបរិបត្តិទៅធัวប្រព្រឹត្តទៅជាប្រយោជន៍នឹងដូចម្ដេចណាជាប្រយោជន៍អីប្រយោជន៍ដោយថាក្នុងកុសលគណៈទានណសេលគណៈសម្បត្តិអីហ្នឹងជាកុសលហើយណាប៉ុន្តែនិយាយអំពីការដែលត្រូវរំលត់នៅតណ្ហាឧបាទានរំលត់សេចក្តីប្រកាន់រំលត់ទុក្ខកង្វល់នេះបើមិនមែនជាការដល់ដឹងឃើញធัวតាមសេចក្តីពិតទេតើបរិបត្តិធัวហ្នឹងយ៉ាងម៉េចទៅវិញជាប្រយោជន៍ដែលនឹងត្រូវអស់ខ្វល់នឹងនៅកន្លែងណាទីព្រោះដែលអស់កង្វល់ដែលជាទីពឹងក្នុងសាសនានេះគឺដោយសារបានដឹងធัวនឹងឯងតែកាលណាដឹងធัวនឹងតាមសេចក្តីពិតទៅលក្ខណៈរបស់ធัวនឹងប្រកបឡើងជាសាមញ្ញលក្ខណៈជាធัวដែលអត់ត្រូវការអីពីក្នុងលោកនេះមានការកើតឡើងហើយរលត់ទៅវិញតែប៉ុណ្ណឹងយ៉ាងកញ្ញសមុទ្ធិយធម្មសัพពំតាំងនិរោធធម្មន្តិគឺធัวជាប្រកដីនឹងអត់មានហួងហែងខ្លួនឯងអត់មានត្រូវការអីទេពីព្រោះរលត់ទៅអត់មានទៅតាំងនៅក្នុងទីណាមុននឹងកើតគឺអត់មានមុននឹងកើតគឺអត់មានអាស្រ័យបច្ច័យកើតឡើងហើយធัวដែលអាស្រ័យបច្ច័យកើតឡើងនឹងមកទៀមទាអីមកត្រូវការអីបើវាស្ថិតនៅក្នុងច្បាប់ធម្មជាតិលក្ខខណ្ឌគឺរលាយទៅវិញហ៎រលាយរលត់ហ្នឹងគឺរលាយហ្នឹងគឺវាអត់ទៅតាំងនៅក្នុងទីណាម្ល៉េះហើយតើវាត្រូវការអីពីលោកនេះតើវាចាំបាច់ហួងហែងខ្លួនឯងទេធัวទាំងអស់ហ្នឹងដូច្នេះបើតល់តែបានឃើញធัวក្នុងលក្ខណៈហ្នឹងក្រៅតែពីការឃើញលក្ខណៈនៃធัวអញ្ចឹងគឺអត់ដឹងថាតើបរិបត្តិហ្នឹងដើម្បីជាប្រយោជន៍អីទៅទេពីព្រោះប្រយោជន៍ដែលជាបរមត្ថៈហ្នឹងគឺអស់កង្វល់នេះឯងចឹងណារលត់តណ្ហាវាអត់មានត្រូវការដើម្បីថាទៅរស់ស្អីយកមកនោះទេចឹងណាវាអត់មានដោយណែក្នុងសវណ្ណហង្សៈណាសវណ្ណហង្សៈសវណ្ណហង្សណាសវណ្ណហង្សៈជាដកតៃតៈរបស់នាងធីខុនីទៅណាថុលៈធីខុនីទៅតាកតងនឹងរឿងលមោកលមោកណាមានមហាបដីបវារណាស្ទឹមនឹងឯងហើយដល់ពេលត្រូវការស្ទឹមនៅផ្ទះអត់ទៅចំការទៅកើបមកកងកងអ្នកមកមកហើយអ្នកធ្វើចំការគេថាលោកម្ចាស់អឺម៉ែម្ចាស់ពីខណីហ្នឹងមកយកទឹមហ្នឹងយកទៅដាក់លក់អីទៅជំរាបលោកជាថៃអីអីចឹងទៅរឿងរ៉ាវហ្នឹងក៏បានជ្រាបដល់ព្រះអង្គហ្នឹងឯងបានព្រះអង្គទ្រង់សម្ដែងរឿងលោកលួនហ្នឹងសំបីតែពុកម្ដាយបង្កើតរបស់ខ្លួនហ្នឹងក៏មិនព្រេចអត់ដែរខ្ញុំនិយាយដល់តអ្នកតន្ត្រីហ្នឹងណាពុកម្ដាយបង្កើតហ្នឹងក៏មិនបានត្រេកអរនឹងកូនខ្លួនឯងដែលលោភលន់ដែលឲ្យអីមិនចេះគ្រប់មិនចេះក្រន
នឹងនឹងណាកុំចាំបាច់និយាយដល់អ្នកអតីតគឺព្រះអង្គទ្រង់សម្ដែងពុទ្ធពតណាវិខតនៃអង្គនឹងធ្លាប់ជាភិយារបស់ព្រះអង្គដែរកាលដែលព្រះអង្គនៅជាហបតីនឹងណាយេទីណាសវណ្ណហង្សជាដកផ្លៃទាំងក្នុង3ដកលេខ58ហ្នឹងឯកាន់បាតជាដកហ្នឹងហើយព្រះរំពោធិសត្វហ្នឹងក៏បាត់បង់ជីវិតទៅពីមនុស្សហ្នឹងដំណើរមនុស្សជាកហបតីហ្នឹងហើយក្រោយមកភិយាហើយនឹងកូនស្រីអីអីហ្នឹងក៏បាក់បិណ្ឌទៅនឹងឯងទ្រព្យសម្បត្តិហ្នឹងក៏មានការបាត់បង់ទៅខ្វះខាតអីចឹងទៅមិនសូវជាមានគ្រប់គ្រាន់ដែរទេហ្នឹងឯងអឺពីមុនមកគេថាកហបតីវាមិនមែនជាសិទ្ធិមហាសិទ្ធិអីទេណាហ្នឹងហបតីគឺថាអ្នកគ្រប់គ្រងផ្ទះហ្នឹងឯងដល់អញ្ចឹងនៅកាលនោះព្រះព្រំពុរិស័ទកើតជាហង្សអញ្ចឹងជាហង្សណាហើយមានស្លាបដកចេញមកជាមាសមែនណាហ្នឹងហើយបាទមែនត្រង់តែពួរមាសហីហ្នឹងហើយមកជំរុះឲ្យប្រពន្ធមួយថ្ងៃទៅស្លាបមួយអញ្ចឹងទៅអញ្ចឹងនឹងអញដោះមាសនឹងងើជំរុះឲ្យចាំទៅទៀតទៅអាស្លាបរតីរតីផ្សេងផ្សេងទៀតហ្នឹងវាមានច្រើនអញ្ចឹងឯងគ្រាន់តែថាវាពួរស្តៀងស្តៀងមាសអញ្ចឹងទៅតែវាមានស្លាបដែលត្រូវជំរុះឲ្យប្រពន្ធហ្នឹងជ្រុះចុះចេញមកគឺថាជាមាសប្រើប្រាស់លក់ដូរអីបានអញ្ចឹងណាមែនមាសណាពេញតែរោមពេញតែស្លាបនឹងទាំងអស់ទៅនោះទេណាមួយថ្ងៃអញ្ចឹងទៅបានស្លាបមួយស្លាបហ្នឹងវាមាន2សងខាងតែក្នុងខាងម្ខាងនោះវាមានកូនស្លាបទូចទូចទូចមួយហ្នឹងណាណាអីដូចស្លាបមន់អីដែលយើងរើសយកមកតបាតិជាហ្នឹងហ្នឹងហើយទៅជំរុះចេញឲ្យមួយអញ្ចឹងទៅរុះចេញមកទៅជាមាសហើយដល់ទៅហ្នឹងហើយភិយាហ្នឹងនាងដែលទទួលនៅស្លាបមាសហ្នឹងគិតឃើញថាតែថ្ងៃណាអត់មកទៅអញ្ចឹងវាកើតចិត្តលោភលន់នឹងដើម្បីនឹងចាប់បោចយកឲ្យហើយហ្មងកុំឲ្យបាក់មួយថ្ងៃមួយទៅថ្ងៃណាបាត់ទៅអីទៅហ្នឹងហើយដល់អញ្ចឹងលោភលន់ជាមួយកូនស្រីហ្នឹងចាប់បានបោចរោមអស់
ហើយរោមនៅខ្លួនហ្នឹងបើឲ្យចេញមកនៅតែរោមយ៉ាងហ្នឹងវាមានទៅជាមាសអីណាដល់អញ្ចឹងបូរិស័ទហ្នឹងក៏ហៅអត់រួចណាហ្នឹងហើយណាអរគុណភ្លើងណានៅខាងខ្ញុំណានោះដាច់តាំងពីម៉ោង2:10ជាងណាមកខែនឹងមិនសូវគ្រប់គ្រាន់ចឹងណាហ្នឹងហើយដល់សពោទឹកសពោអីទៅវាមានវារីអគិសនីណាមានភ្លើងមានអីទីនេះណុកមកប៉ុណ្ណាហើយក្នុងជីវិតរបស់យើងនឹងយើងរៀនកំណត់ទៅលើអ្វីៗដែលជាសេចក្តីពិតក៏ណាអត់មាននៅក្នុងអំណាចអត់មាននៅក្នុងចំណងចង់អត់មាននៅក្នុងការទៀមទាទេនឹងឯងរូបបែបពុបយ៉ាងគឺពុបព្រឹត្តទៅដោយអាស្រ័យមានបច្ច័យនឹងឯងហើយការអប់រំចម្រើនសតិប្បដ្ឋាននឹងជាឧបការៈដើម្បីឲ្យមានការអប់រំចិត្តឲ្យមានសេចក្តីសុខជាមួយគ្នានឹងអ្វីៗដែលជាសេចក្តីពិតដែលសុខបានបើតើបធូរបន្ថយសេចក្តីត្រូវការប្រាថ្នានោះណាបើសេចក្តីត្រូវការប្រាថ្នានឹងតែកាលណាមិនធូរថយទេវាត្រូវប្រវាយកវល់ហើយកាលណាបើមិនបានដូចប្រាថ្នាហ្នឹងហើយត្រូវកវាយកវល់ហ่ะវាតលតែមកកំណត់ដឹងថាការពិតនៃជីវិតហ្នឹងវាត្រូវតែយ៉ាងហ្នឹងណាការពិតនៃជីវិតហ្នឹងវាត្រូវតែអញ្ចឹងអាហ្នឹងបានកំណត់ដឹងបានដោយបញ្ញាហ្នឹងមានការសុខចិត្តដូចជារឿងហ្នឹងឯងសវណ្ណហង្សវិជាដកហ្នឹងព្រះពោធិសត្វនៅគេក្រំហ្នឹងទៅតម្រំទៅដកស្លាបក្រោយមកហ្នឹងសំបីតែស្លាបពួរមាសហ្នឹងក៏ឈប់ដកដែរសសចាំលើទៅហ្នឹងតសទៅហើយដល់ពេលហើរួចបានក៏ហើចេញទៅឈប់មកវិញទៅអត់មានមេះអត់មានអីទៀតទេហ្នឹងហើយហ្នឹងរឿងរ៉ាវក្នុងលោកហ្នឹងធម្មតាយើងអាចយល់ហើយដូចពាក្យខ្មែរយើងថាចចើងចង់លៀបរែងបាត់ធន់ទៅនោះហ្នឹងហើយហើយរឿងហ្នឹងក៏យើងធ្លាប់បានឃើញក្នុងសភុផ្សេងផ្សេងណាតាំងតពីកម្មាឋានអីមករៀនអីអីហ្នឹងឯង
្នុងសិភៅប្រជុំរឿងព្រេងអីអីហ្នឹងលោកអ្នករៀបចំរឿងហ្នឹងលោកដកអំពីវិជាដកហ្នឹងណាលោកដកស្រង់ពីវិជាដកណាប៉ុន្តែរឿងព្រេងខ្លះហ្នឹងជារឿងក្នុងវិជាដកតកតួងទៅនឹងព្រះបរមពុរិស័ទចឹងទៅរឿងខ្លះក៏រឿងប្រឌិតរឿងសាងអីចឹងទៅទេរឿងតែងអីចឹងណាហ្នឹងហើយនៅក្រៅឃ្លៀងហ្នឹងហើយអើតែញាតិញោមរត់ចូលទៅហៀហ្នឹងហើយតែមានភ្លើងមានទឹកណោះណាមិញអត់ភ្លើងហ្នឹងថាក្តៅផ្អឹសតែមានភ្លើងមកមានខ្យល់មានទឹកអញ្ចឹងដល់ពេលដែលត្រូវមានទៅណាហ្នឹងហើយហើយនិយាយអំពីរឿងវិជាដកលោភលន់បាញ់មិញហ្នឹងញាតិញោមដឹងថាហ្នឹងលោភលន់ហើយណាប៉ុន្តែយើងត្រូវយល់ថាការដែលបន្តមានសតិប្បដ្ឋាមហ្នឹងគឺសត្វលោកយើងនឹងខ្វះកលាស់ជានិច្ចត្រូវការប្រាថ្នាដើម្បីបានឃើញទេអ្វីអ្វីក្នុងលោកនឹងគឺត្រូវការដើម្បីស្វែងរកនឹងខ្លះក៏ងាយស្រួលបន្តិចទៅខ្លះនឹងលំបាកលំបិនទៅមែនទែនដើម្បីឲ្យបាននៅរបស់ក្នុងលោកនឹងចឹងមែនទេហ្នឹងហើយក៏ប៉ុន្តែកាលណាបើសិក្សាការពិតនៃជីវិតកំណត់ឲ្យបានល្អិតច្បាស់ទៅមិនមែនគ្រាន់តែយើងស្ដាប់គិតទេណាបញ្ញាចូលដល់ការពិតបានដឹងបានឃើញនៅសភាវៈធัวហ្នឹងគឺជាធัวដែលអត់ត្រូវការអ្វីទាំងអស់ប៉ុណ្ណារូបធัวនិងនាមធัวហ្នឹងគឺអត់ត្រូវការអ្វីពីក្នុងលោកនេះអត់ហួងហែងខ្លួនឯងគ្រប់អង្គគ្រប់គ្នាសត្វដែលមានធัวនឹងអស់ហើយតើមានចិត្តចេតសិករូបហ្នឹងណាណាគុណចាស់ក៏មានគ្រប់អង្គហើយញាតិញោមក៏មានគ្រប់គ្នាហើយហ្នឹងហើយចិត្តចេតសិករូបហ្នឹងជាធัวដែលអត់ចាំបាច់បានអីទេហ្នឹងហើយហើយអាហ្នឹងឯងដែលការអប់រំចម្រើនសតិប្បដ្ឋាននឹងចូលទៅដល់ហើយបញ្ញានឹងបានដឹងទៅនៅក្នុងការពិតហ្នឹងអញ្ចឹងអញ្ចឹងវាត្រូវរលត់នៅតណ្ហាឧបាទានរលត់នៅការខ្វាយខ្វល់ទៅភាសាតែបានទៅតបឋាននឹងឯងទៅរលឹកបានសិក្សាបានដោយការសង្កេតពិនិត្យនឹងឯងទៅការសិក្សាសង្កេតពិនិត្យពោះរូបធម៌និងនាមធម៌ដែលកើតតែមាត់នឹងវាជាការកើតនៃសភាវៈវាជាការមាននៃសភាវៈធัวជាបរមត្តបរមត្តធัวណាហ្នឹងឯងដែលធ្វើកិច្ចធ្វើនាទីឃើញហើយដឹងរឿងឮហើយដឹងរឿងអាឃើញនៃសភាវៈមួយដែលឡែកអាដឹងរឿងនៃសភាវៈដឹងដែលឡែកទៅអាឮនៃសភាវៈគឺជាតួធัวណាជាធាតណាមិនអត់មានអីទៅទេណាវាត្រង់តែថាវាមានជាតួធัวហ្នឹង
ដែលកើតឡើងអញ្ចឹងជានាមវត្ថុដោយឡែកអំពីរូបណាដោយឡែកដូចជាភ្លៀងជាបញ្ញត្តិភ្លៀងជាបញ្ញត្តិអត់មានអីទេប៉ុន្តែសំឡេងជាបរមត្តអាការឮជាបរមត្តអាការដឹងថាភ្លៀងអាការដឹងនឹងជាបរមត្តវាមានតួធូរអញ្ចឹងហ្នឹងឯងហើយកាលណាបើមិនដឹងថាបរមត្តពិតប្រាកដជាស្អីទេច្រឡំថាភ្លៀងនឹងមានណាពេលដូចជាយើងដឹងថាមានរឿងអីអីផ្សេងផ្សេងក្នុងជីវិតហ្នឹងណាសັບគ្រប់ទាំងអស់ហ្នឹងហើយខ្វាយខ្វល់ទៅក្នុងរឿងហ្នឹងដោយប្រកាន់ថារឿងហ្នឹងមានអត់ដែលវាអត់មានជាសភាវៈអត់មានការកើតឡើងអត់មានជាបច្ច័យហ្នឹងសំគាល់ថាមានហើយដល់ទៅអ្វីដែលមានពិតប្រាកដជាបរមត្តមានលក្ខណៈកិច្ចផលបតតឋានមានបច្ច័យហ្នឹងគឺអត់បានកំណត់ទៅលើការពិតហ្នឹងទេអាហ្នឹងដែលអត់មានសតិប្បដ្ឋានអត់មានការសិក្សាសង្កេតពិនិត្យហ្នឹងអញ្ចឹងការដែលសិក្សាសង្កេតពិនិត្យហ្នឹងមិនមែនធម្មតាទេទេគណៈអាស្រ័យឧបនិស្ស័យនេះទេនុបនិស្ស័យសីលោបនិស្ស័យភាវនុបនិស្ស័យគណៈហ្នឹងឯងហើយអាស្រ័យឧបនិស្ស័យក្នុងបច្ចុប្បន្នដោយជាព្រះមហាសីវៈអញ្ចឹងទៅលោកចេះដឹងនៅព្រះបរិយ័តបង្រៀនសិស្សបានសម្រេចព្រះអរហន្តប្រមាណជា30,000អង្គព្រះអរហន្តហ្នឹងចឹងប៉ុន្តែលោកអតន្តបានធ្វើទុកក្នុងចិត្តណាអាការដែលធ្វើទុកក្នុងចិត្តហ្នឹងវាអតន្តមានបច្ច័យឲ្យកើតឡើងព្រោះនេះមិនមែនម៉ាក់ល្មមទេណាចឹងបច្ច័យដែលនាំឲ្យធ្វើទុកក្នុងចិត្តបានហ្នឹងគណាមិនយើងចេះតែចង់បានទេវាដល់ព្រមដោយហេតុការសន្សំឧបនិស្ស័យបុណ្យបារមីហ្នឹងគឺចាំបាច់ណាស់សំខាន់ណាស់បើមិនអញ្ចឹងវាអត់មានអីមកឲ្យការធ្វើទុកក្នុងចិត្តហ្នឹងត្រឹមត្រូវទៅបានគណាយ៉ាងណាដូចជាតច្ឆៈបោតលៈអីអីហ្នឹងមើលត្រួតត្រងបត្រៃ3ដកណាគ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធមកហូតដល់ទៅព្រះសម្មាសម្ពុទ្ធទី7ហ្នឹងឯងទី7តាំងពីព្រះសម្មាសម្ពុទ្ធទីបច្ច័យសិក្ខាវិសុទ្ធូហូតមកក្នុងផែនដីហ្នឹងព្រះសម្មាសម្ពុទ្ធ4ព្រះអង្គទៀតប៉ុន្តែមិនតន់ដល់ពេលឃើញទេការធ្វើទុកក្នុងចិត្តហ្នឹងអត់កើតឡើងត្រួតត្រងបត្រៃ3ដកប៉ុន្តែវាអត់បានសង្កេតពិនិត្យបង្រៀនបរិយ័តចេះសពគ្រប់ព្រះវិន័យព្រះសូត្រព្រះអភិធម្មទៅអីទៅទៅជាការសង្កេតពិនិត្យនឹងឯងអត់មានដូច្នេះគឺថាការចេះដឹងបរិយ័តនឹងតលតែមានការសិក្សាសង្កេតពិនិត្យបានបន្តពីបរិយ័តនឹងមកជាបដិបត្តិធម៌នឹងទៅបានណាស់ហ្នឹងហើយដូច្នេះគុណចាស់ញាតិញោមការដែលសិក្សាសង្កេតពិនិត្យនឹងដោយការដែលយើងស្ដាប់ហើយស្ដាប់ទៀតស្ដាប់រឿយរឿយស្ដាប់លឺតដែលតដែល
ពីជីវិតជាប្រកដីនឹងឯងគឺជាតួធម៌ជាតួសភាវៈដែលមានដែលជាធាតជាធัวនឹងមានពិតប៉ុន្តែមាននឹងមានជាតួធัวនឹងឯងចឹងនឹងឯងមានជាសភាវៈនឹងឯងដល់ទៅបានដឹងថាធัวនឹងវាមានពិតប្រកបជាធាតចឹងទៅបានវាអត់មានសេចក្តីសង្កល់ថាជាសត្វជាបុគ្គលជាតួយើងនឹងទៅទៅជាធាតទៅជាធัวបានវិសេសៈលក្ខណៈនឹងប្រកាសឡើងនៅក្នុងវិបស្សនានឹងឈ្មោះថានាមរូបៈបរិឆេទញ្ញនឹងណាហើយបានធัวនឹងប្រកាសនៅសាមញ្ញលក្ខណៈមកទៀតកាលណាបើបានចេះដឹងច្បាស់លាស់ក្នុងជីវិតនឹងឯងគឺថាបានដឹងតួធัวនឹងឯងតួធัวដែលជារូបធัวជាធាតមិនដឹងតែនាមធัวជាធាតដឹងធัวនឹងវាមានពីរហ្នឹងមានមួយមិនដឹងមួយដឹងក្នុងជីវិតហ្នឹងហើយសត្វបុគ្គលយើងអីអត់ទេត្រង់តែសន្តមត់ទៅលើធាតតែប៉ុណ្ណឹងរូបធាតហើយនឹងនាមធាតហ្នឹងការសង្កេតពិនិត្យឲ្យឃើញច្បាស់នៅធัวហ្នឹងមិនមែនត្រង់តែស្ដាប់ឮទេគឺថាចូលដល់ទល់គ្នានឹងតួធัวហ្នឹងបានឃើញធัวហ្នឹងធម្មចក្ខុភ្នែកឃើញធัวហ្នឹងហើយដូចធាតលឺហ្នឹងអញ្ចឹងវាជាធាតមួយដែលឡែកអញ្ចឹងទៅវាអត់មានស្អីទៀតទេមានតែក្នុងបច្ចុប្បន្នហ្នឹងដែលលឺហ្នឹងប៉ុណ្ណឹងរួចទៅរលត់ទៅបាត់ទៅរលាយទៅអត់មានតាំងនៅអត់មានឋិតនៅទេតួលឺហ្នឹងឃើញបាត់ទៅវិញអត់មានតាំងនៅក្នុងទីណាទេបច្ចុប្បន្នឋានៈប្រកាសឡើងជានិច្ចអតីតៈហ្នឹងគឺកន្លងទៅអញ្ចឹងគឺថាជីវិតដែលកំពុងមានជាតួធัวក្នុងបច្ចុប្បន្នហ្នឹងឯងចឹងប្រកាសលក្ខណៈដែលឲ្យស្ងប់រងប់នៅលោភៈស្ងប់រងប់នៅការខ្វាយខ្វល់និងការដែលរវល់ទៅដើម្បីឲ្យមានអីឲ្យបានអីសពគ្រប់ហ្នឹងវាត្រូវស្ងប់រងប់អស់ទៅណាអាចក្តីត្រូវការប្រាថ្នាហ្នឹងវាមិនមែនចេះតែផ្កប់ចិត្តបានទេណាដល់អញ្ចឹងវាចិត្តតែកវាយកវល់បានភ្នំមាស់ពីរមកក៏មិនគ្រប់អត់គ្រប់ទេត្រូវទៅដណ្ដើមភ្នំមាស់គេទៀតអានឹងមើលចឹងហើយបញ្ញខណ្ឌនឹងគ្រប់អង្គគ្រប់គ្នានឹងមានបញ្ញខណ្ឌណាត្រូវការអីឃើញទេហើយប៉ុន្តែវាអត់បានសង្កេតពិនិត្យដូច្នេះវាប្រព្រឹត្តទៅជាលោកសមុទ្ទយៈគឺការកើតឡើងនៃសង្ខារលោកនឹងឯងដោយសារតណ្ហាឧបាទានអភិសង្ខារគឺកម្មអំពើកម្មកើតឡើងដើម្បីឲ្យបានតាមអំណាចតណ្ហាហ្នឹងសកម្មភាពហ្នឹងកើតឡើងអាហ្នឹងបានវាមានកម្មភពដែលជាបច្ច័យឲ្យមានឧបបត្តិភពហ្នឹងដែលជាលោកសមុទ្ទយៈនឹងឯងប៉ុណ្ណាការកើតឡើងនៃសង្ខារលោកហ្នឹងអាហ្នឹងតែកាលណាមិនបានបញ្ច្រាស់អំពីលោកធៈមកកំណត់ការពិតឲ្យឃើញប
បញ្ញាខំគ្រប់អង្គគ្រប់គ្នានេះអត់ចាំបាច់បានអីទេរលត់ទៅរលត់ទៅរលាយគឺថាបាត់បង់ទៅសំដមត់ថាស្លាប់ហ្នឹងគឺស្លាប់ទៅវាអត់មានត្រូវដែលនឹងថាកវៃកវល់ដើម្បីទៅធ្វើបាបកម្មផ្សេងផ្សេងដោយសត្វធម្មតាយើងមើលខំប្រឹងសម្លាប់សត្វខ្លាអីអីហ្នឹងចាប់មរឹកខំតកមកចឹងស្នាខំប្រឹងណាខំប្រឹងដេញណាដេញណីចឹងណាហ្នឹងហើយហើយមរឹកហ្នឹងក៏ខំរត់ទៅដើម្បីរស់ឃើញសត្វលោកហ្នឹងចឹងមនុស្សក៏ប្រឹងប្រែងតាមហ្នឹងហ្នឹងហើយចឹងដោយសារអីរវល់រវល់នឹងខ្លួនឯងកើតមកហ្នឹងឯងចឹងដោយអត់បានត្រឡប់ពីការរវល់ហ្នឹងបើសង្កេតពិនិត្យមើលតើធัวដែលត្រូវរវល់ហ្នឹងវាជាស្អីចាំបាច់ត្រូវរវល់អញ្ចឹងណាត្រូវខ្វល់អញ្ចឹងណាត្រូវទៅសម្លាប់គេដើម្បីការរស់នៅអញ្ចឹងណាទៅប្រព្រឹត្តបញ្ញាវិរិយផ្សេងផ្សេងអញ្ចឹងណាវាអត់មានបញ្ច្រាស់ពីលោកភៈហ្នឹងមកបានទេកាលណាបើអត់មានតំអត់មានសតិប្បដ្ឋានទេនោះវាអត់អាចបញ្ច្រាស់ពីតណ្ហាបានទេវាត្រូវទៅតាមសេចក្តីអាល័យដែលទៅតាមក្រសែទឹកគឺតណ្ហានឹងឯងដែលព្រះអង្គពិចារណានៅក្រោមដើមអច្ឆបាលនិក្រោតនឹងឃើញសត្វលោកទៅអញ្ចឹងណានឹងឯងអញ្ចឹងគឺថាធัวដែលព្រះអង្គទ្រង់សម្ដែងក្នុងសតិប្បដ្ឋាននេះប្រកាសសច្ចៈធัวនេះគឺជាធัวបញ្ច្រាស់ពីលោកភៈបញ្ច្រាស់ពីតណ្ហាបញ្ច្រាស់បានមកគឺថាអត់មានខ្វះខាតអីទាំងអស់មើលម្លឹងម្លឹងគុណចាំអាខំប្រឹងប្រែងស្វែងរកមកសង្សារវដ្តនៅតែមិនគ្រប់ប៉ុន្តែដល់ទៅបញ្ច្រាស់អំពីតណ្ហាមកដោយសតិប្បដ្ឋានវាទៅជាអត់ត្រូវការអីទាំងអស់លក្ខណៈរូបលក្ខណៈវេទនាសញ្ញាសង្ខារវិញ្ញាណកុសលអកុសលអព្យាក្រឹតហ្នឹងណាហេតុនៅក្នុងលក្ខណៈដែលអត់ត្រូវការអីទាំងអស់មានតែការកើតឡើងហើយនិងរលត់ទៅតែប៉ុណ្ណោះអញ្ចឹងបានព្រះអរិយសាវកលោកឧទានហ្មងចឹងយ៉ាងចេញសមុទ្ទិយធម្មាំងហ្នឹងសព្វំតាំងនិរោធធម្មន្តិហ្នឹងលោកឃើញវាតែប៉ុណ្ណឹងសង្ខារធัวដែលកើតឡើងហ្នឹងវារលត់ខ្លួនវាហ្នឹងវាបញ្ជាក់លក្ខណៈមកឲ្យអស់ខ្វល់ឲ្យអស់តណ្ហាគ្រប់អង្គគ្រប់គ្នាហ្នឹងមានធัวនឹងស្រាច់ស្រាប់អស់ហើយតើប៉ុន្តែវាអត់មានសតិប្បដ្ឋានហ្នឹងឯងហើយសូម្បីតែមានគំនិតគិតបដិបត្តិនឹងហើយក៏ដោយចឹងតែកាលណាអត់មានការសិក្សាសង្កេតពិនិត្យវាជារឿងខ្វល់នឹងខ្លួនឯងដដែលណាវារឿងខ្វល់ដោយគុណចៅអង្គតាលោកលើកបញ្ហាទៀតថាពេលដែលកុសលថ្នាក់លោកីកើតឡើងចិត្តក្នុងតណៈនោះมันមានកិលេសគួរតែតេះដៀលប៉ុណ្ណាហ្នឹងហើយតែកិលេសគួរតេះដៀលប៉ុណ្ណាកិលេសគួរតេះដៀលពីព្រោះអីពីព្រោះវាប្រព្រឹត្តទៅក្នុងការបៀតបៀនខ្លួនឯងហើយនឹងបៀតបៀនអ្នកដទៃហ្នឹងកិលេសអានឹងគឺជាវោខាដែលនិយាយទៅនៅក្នុងរឿងអកុសលនឹងបញ្ជាក់ទៅនៅក្នុងធัวដែលដៀតដៀនហើយជាធัวដែលខុសពីព្រោះវាប្រកបជាមួយនឹងមោហៈ
វាអត់ប្រព្រឹត្តទៅត្រឹមត្រូវជាមួយគ្នានឹងអារម្មណ៍ទេមោហៈនឹងវាវង្វេងមិនដឹងសេចក្តីពិតមិនដឹងតាមពិតគឺវាវង្វេងក្នុងអារម្មណ៍ដូច្នេះសម្មយុទ្ធធัวវាលប់អស់ទៅវាមិនអាចធ្វើកិច្ចអីឲ្យត្រឹមត្រូវទៅក្នុងអារម្មណ៍ទេបើបញ្ញាឬក៏សោបនៈធัวដែលកើតឡើងនឹងមានសទ្ធាមានសតិរេអតបៈអញ្ចឹងទៅអានឹងគឺមានតែការប្រព្រឹត្តទៅក្នុងទានក្នុងសិលក្នុងសម្បថៈរហូតដល់ទៅមានបញ្ញាវិបស្សនាកើតឡើងវាត្រឹមត្រូវទៅតាមអារម្មណ៍ទោះជាបញ្ញត្តិក៏ដោយបរមត្តក៏ដោយគឺដែលមានការសិក្សាទៅតាមអំណាចនៃសោបនៈធัวនឹងវាអត់វង្វេងក្នុងអារម្មណ៍វាអត់មានមោហៈមកប្រកបជាមួយដល់អញ្ចឹងគឺជំនុំក្រុមនៃសោបនៈធัวហ្នឹងគឺបានដឹងច្បាស់ត្រឹមត្រូវទៅក្នុងអារម្មណ៍ហ្នឹងមានតែទានមានតែសិលមានតែភាវនាមានតែបញ្ញកិរិយាវត្ថុហ្នឹងអត់មានលោភៈទោសៈទេហើយដល់ទៅមោហៈវិញវាវង្វេងដែរមិនអាចប្រព្រឹត្តទៅក្នុងទានក្នុងសិលអីកើតទេអានឹងគឺអកុសលគួតេះឌៀលហ្នឹងហើយគួតេះឌៀលអកុសលហ្នឹងវាព្រោះអីព្រោះវាជាធัวខុសណាវាជាមិច្ឆតៈវាជាវងធัวដែលវងវែងហ្នឹងហើយហើយចំពោះអកុសលហ្នឹងជាធัวដែលគួដល់ការលះបង់ប៉ុណ្ណាពាក្យដែលយើងបានស្ដាប់មកថាអកុសលគួរដល់ការលះបង់នេះណាស្ដាប់ពឹបគឺយើងចាប់ដោយអំណាចនៃសេចក្តីប្រកាន់ទូខ្លួនហ្នឹងណាគឺយើងអ្នកលះបង់នឹងបើអត់បានយល់ក្នុងសតិប្បដ្ឋានទេអត់បានចេះដឹងទៅក្នុងសភាវៈតាមពិតទេគឺថាអកុសលគួរដល់ការលះបង់គឺក្នុងគំនិតទូខ្លួនយើងអ្នកលះបង់ប៉ុន្តែអកុសលធัวគឺថាទេសនេនបហាតពាធម្មាភាវនាយបហាតពាធម្មាជាធัวដែលគួរដល់ការលះនឹងឯងលះដោយទេសនៈគឺសោតាបតមៈលះដោយភាវនាគឺមគ្គភាវនាដូច្នេះហេតុអីបានជាអកុសលនឹងគួរដល់ការលះថាមកអំពីកាលណាបើដឹងសេចក្តីពិតកាលណាបើដឹងសេចក្តីពិតធัวដែលត្រូវរលត់ធัวដែលស្ថិតនៅក្នុងបហានៈធัวគឺធัวដែលត្រូវលះបង់គឺបានន័យថាធัวនឹងត្រូវវិនាសត្រូវបាត់បង់ត្រូវសាបសូន្យទៅគឺអកុសលហ្នឹងវារលត់ទៅរលត់ទៅឯងអញ្ចឹងហ្មងចឹងហ្នឹងហើយយើងអាចនិយាយពាក្យថាឯងហ្នឹងមិនមែននៅស្ងៀមត្រាប់តែទៅជាព្រះអរហន្តឯងគឺនិយាយអំពីរឿងដែលថាបានដឹងសេចក្តីពិតនេះឯងដល់ទៅពេលបានដឹងសេចក្តីពិតអ្វីដែលត្រូវបាត់ទៅនោះណាគឺអកុសលដែលត្រូវវិនាសដែលត្រូវលះបង់ហ្នឹងគឺអកុសលហ្នឹងឯងចឹងទីព្រោះអីទីព្រោះអកុសលទាំងអស់ហ្នឹងវាសម្បយុទ្ធជាមួយនឹងអវិជ្ជាហើយអវិជ្ជានឹងវាខ្ចាត់បាត់អស់ទៅព្រោះវិជ្ជាកើតឡើង
នឹងឯងចឹងដល់ទៅវិជាកើតឡើងអវិជាខ្ចាត់បាត់អស់អកុសលនោះក៏រលត់រលាយទៅបានឈ្មោះថាជាធัวដែលត្រូវលះបង់គឺបានដីថាកាលណាបើបានដឹងសេចក្តីពិតអ្វីដែលត្រូវវិនាសបាត់អស់ពីសណ្ដាននៃចិត្តគឺអកុសលណាស់ហើយដោយសារការពិតនឹងបានប្រកាសឡើងអញ្ចឹងគឺថាសភាពនៃអកុសលនឹងវាស្ថិតនៅក្នុងភាពងងឹតតែប៉ុណ្្នឹងទេគឺអវិជ្ជានឹងតែពន្លឺភ្លឺស្វាងកើតឡើងវាវិនាសវិន័យបាត់អស់ហើយបាបអកុសលទាំងអស់នឹងនោះអាហ្នឹងដែលយើងត្រូវស្ដាប់ឲ្យយល់ថាជាធัวដែលគួរដល់ការលះបង់ហ្នឹងដូច្នេះស្ថិតនៅក្នុងការអប់រំចម្រើនសតិប្បដ្ឋានដដែលនឹងឯងចឹងតែយើងនៅសង្ស័យថាសតិប្បដ្ឋានគ្រាន់តែដឹងលក្ខណៈរបស់ធัวលោភៈទោសៈមោហៈអីហ្នឹងក៏ដឹងថាលោភៈទោសៈមោហៈដោយអត់មានប្រព្រឹត្តបរិបត្តិដើម្បីលះនៅលោភៈហ្នឹងត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចក្នុងការលះនៅលោភៈហ្នឹងគ្រាន់តែដឹងលក្ខណៈអាហ្នឹងគឺគ្រាន់តែស្ដាប់ទៅវាអត់យល់ហ្នឹងអត់យល់ហ្នឹងហើយដល់អញ្ចឹងគឺឃើញថាការអប់រំចម្រើនតេបឋានហ្នឹងมันប្រព្រឹត្តទៅដើម្បីលះនៅអកុសលអត់ប្រព្រឹត្តទៅដើម្បីលះបងទីកន្លែងអត់លះបងការប្រកាន់ការជាប់ជំពាក់អីអីទេត្រង់តែដឹងត្រង់តែដឹងថាជាលោភៈអញ្ចឹងណាអានឹងឯងចឹងអានឹងវានៅក្នុងគំនិតទូខ្លួនអ្នកលះអកុសលហ្នឹងបានជាវាអត់ងាយយល់ចំពោះកិច្ចប្រតិបត្តិរបស់សតិប្បដ្ឋាននឹងឯងចឹងកិច្ចប្រតិបត្តិរបស់តេបឋានវាមិនមែនជាទួចេតនាតាំងចិត្តលះអកុសលណាដោយទានដោយសិលដោយសមថៈអីនឹងឯណាតែជាប្រភេទនៃកុសលកំណត់លក្ខណៈនៃធัวធាតតាមសេចក្តីពិតអាហ្នឹងឯងចឹងដល់ទៅពេលដឹងតាមសេចក្តីពិតវាកំចាត់បងនៅការមិនដឹងនេះគឺអវិជ្ជាហ្នឹងឯងចឹងអានឹងទៅតាមនឹងតែកាលណាដឹងវាត្រូវលះបង់ការមិនដឹងអណាណាជាតោ1427ចឹងណាតែកាលណាដឹងទៅក្នុងលក្ខណៈពិតអត់មានកំណត់ដើម្បីថាលះអកុសលយ៉ាងម៉េចយ៉ាងម៉េចទេណាអានឹងលក្ខណៈសតិប្បដ្ឋានណាអាដែលចិត្តទៅបាបផ្សេងដើម្បីលះអកុសលអានឹងផ្សេងណាមិនមែនមិនមានទេតែយើងបានដឹងថាអកុសលធัวហ្នឹងគួរឲ្យរង្គៀសយ៉ាងម៉េចយ៉ាងម៉េចណាសូម្បីតែស្ថិតនៅក្នុងសេចក្តីប្រកាន់ថាជាអកុសលរបស់យើងយើងមានលោភៈទោសៈមោហៈយើងត្រូវប្រតិបត្តិដើម្បីលះលោភៈទោសៈមោហៈហ្នឹងអាចិត្តហ្នឹងវាមានដោយឡែកផ្សេងណាហើយក៏ជាបច្ច័យឲ្យធ្វើទានសាសិលឲ្យមកស្ដាប់ធัวអីអីចឹងទៅតែដល់ទៅស្ដាប់នេះឯងចំណុចបន្តណាអំពីកុសលផ្សេងផ្សេងហ្នឹងគឺមកដល់ស្ដាប់ដល់ទៅស្ដាប់ទៅបានយល់ដឹងយល់ដឹងទៅមានការសង្កេតពិនិត្យទៅលើលក្ខណៈនៃធัวទាំងអស់ដល់ទៅសង្កេតពិនិត្យលក្ខណៈទៅវាស្ថិតនៅក្នុងសាមញ្ញលក្ខណៈប៉ុណ្ណាវាស្ថិតនៅក្នុងសាមញ្ញលក្ខណៈនៃធัวហ្នឹងទោះជាលោភៈទោសៈទោះជា
កុសលទោះជាវិបាកការឃើញការលឺអីហ្នឹងវាស្ថិតនៅក្នុងលក្ខណៈដែលស្មើគ្នាគឺគ្រាន់តែជាធัวតែប៉ុណ្្នឹងទេអត់ប្រព្រឹត្តទៅដើម្បីឆន្ទរាគៈជាមួយនឹងកុសលឬក៏តោមនោតោះនឹងអកុសលអីទេមានតែការកំណត់ដឹងជាតួធัวតែប៉ុណ្្នឹងទេជាធัวដែលមានការកើតឡើងហើយនឹងរលាយបាត់ទៅអត់មែនជាភារៈដែលត្រូវខ្វាយខ្វល់រវល់អីទៅជាមួយនឹងធัวទាំងអស់នឹងទេធัวទាំងអស់នឹងឯងប្រកបនៅសម្មញ្ញលក្ខណៈម្ល៉េះហើយការដែលបានដឹងសម្មញ្ញលក្ខណៈហ្នឹងគឺជាបដិបទាដាក់ចុះនៅភារៈគឺការខ្វល់ការរវល់ការប្រកាន់ការហួងហែងនឹងឯងព្រោះហើយការដាក់ចុះនៅភារៈហ្នឹងណាដែលជាទីពឹកកិច្ចការងារក្នុងលោកនឹងវាមិនចេះអស់រវល់ទេតែការកំណត់ដឹងលក្ខណៈធัวតាមទីក្តីពិតនឹងប្រព្រឹត្តទៅរកការអស់រវល់ប៉ុណ្ណាណាមានទីបញ្ចប់កិច្ចការងារនឹងទាំងមានទីបញ្ចប់ពីព្រោះរវល់មកសង្សារវត្តនឹងវាមានរវល់ជាមួយនឹងអីក្រៅពីបញ្ញខណ្ឌហ្នឹងដែលជាប់តាមអត្តភាពគ្រប់ជាតិគ្រប់កំណើតកើតជាកូនកបីនរកប្រែតអីក៏ខ្វល់នឹងខណ្ឌហ្នឹងដោយប្រកាន់ថាជាខ្លួននឹងឯងទុក្ខវេទនាក្នុងអបាយភូមិសុខវេទនាក្នុងទេវលោកព្រហ្មលោកអីអីចឹងទៅណាដោយសោមនស្សដោយអីហ្នឹងបិតិតាមកជាអីចឹងទៅទាំងអស់ហ្នឹងគឺសិតតែនៅក្នុងសភាវៈហ្នឹងហើយតើហើយក៏ចាប់ប្រកាន់ហើយខ្វល់ជាមួយនឹងធัวទាំងអស់នឹងឯងវាមានខ្វល់ទៅជាមួយនឹងអវ័យដតីក្រៅអំពីអវ័យដែលជាភពជាតិកំណើតនឹងអវ័យដែលកើតមកនឹងហើយចាប់ប្រកាន់នៅធัวទាំងអស់នឹងធ្វើជាខ្លួនឯងអ្នកកើតមកនឹងហើយត្រូវហួងហែងត្រូវចាត់ចែងតាមអំណាចនៃតមហាអបាទាននឹងយ៉ាងនេះយ៉ាងនោះអភិសង្ខារគឺកម្មនឹងក៏កើតឡើងនឹងឯងចឹងដូច្នេះការរវល់នឹងគឺអត់មានរវល់អីក្រៅពីជាមួយខណ្ឌនឹងទេហើយខណ្ឌនឹងតាមភពជាតិកំណើតនឹងកើតជាអីចាប់យកមកធ្វើខ្លួនឯងកើតជាអីក៏ចាប់យកមកធ្វើខ្លួនឯងណាគោក៏អញគោទៅកបីក៏អញកបីទៅនរកក៏អញនរកទៅអាសេចក្តីប្រកម្មនឹងគឺថាវាអាស្រ័យអត្តភាពណាវាត្រឡប់ទៅប្រកម្មអត្តភាពនឹងធ្វើជាខ្លួនឯងនឹងអូតានឹងលក្ខណៈបទទិដ្ឋិនឹងវាអញ្ចឹងណាដែលវាកើតជាមួយគ្នានឹងលោភៈជាមួយនឹងតណ្ហានឹងណាទៅងាយអីនឹងមានសតិប្បដ្ឋានក្នុងភពជាតិកំណើតវដ្តសង្សារអញ្ចឹងបានថាការដែលពុទ្ធបរិស័ទអាចទាំងច្រាស់អំពីលោភៈហើយមកស្ងប់ស្ងប់ស្ងប់ជាមួយគ្នានឹងការកំណត់ដឹងបញ្ញខណ្ឌនេះណាអានឹងឯងដែលជាការព្យាយាមជីកកំណត់គឺពោធិបក្ខយធัวណាដែលជាកំណត់ធ្វើឲ្យគ្រប់គ្រប់នឹងគឺការអស់តណ្ហានឹងឯងវាអត់ដែលវាអត់ដែលនឹងថាត្រូវរវល់ខ្វល់រួអីយោអីដោយអំណាចតណ្ហានឹងមកសម្រាប់ខ្លួនឯងចឹងណារហូតដល់ទៅថាខ្វល់នឹងប្រព្រឹត្តបញ្ញវិរិយខ្វល់នឹងសម្លាប់សត្វដូចជាខ្លាដូចតោអីអីនឹងនោះយើងមិនទៅចាត់ចែងអីក្នុងកំណើតសត្វនឹងបានទេប៉ុន្តែយើងមើលទៅឃើញថាវាសិតតែជារឿងខ្វល់ដើម្បីឲ្យខ្លួនឯងបានរស់ហើយរស់ដើម្បីអីមើលមើលប៉ុន្តែខំខ្វល់មន្តាជ្រូកអីក៏តាមនឹងទៅមនុស្សនឹងក៏មកជាតិនឹងទៅដោយអត់បានដឹងថាខ្លួនឯងនឹងជាស្អី
តែកាលណាអត់ទៅតែប្រឋានហើយគឺទោះជាធ្វើទៀនឬសាសិលក៏នៅតែក្នុងពាក្យហ្នឹងដែលថាអត់ដឹងខ្លួនឯងហ្នឹងជាអវ័យតាមសេចក្តីពិតហ្នឹងឯងណាបសាលដតីតីរូបវិធានអរូបវិធានអីហ្នឹងក៏ដែរហ្នឹងឯងនៅក្នុងដែលថាអត់ដឹងខ្លួនឯងហ្នឹងជាស្អីម្ល៉េះហើយត្រូវខ្វល់ដើម្បីចាត់ចែងឲ្យខ្លួនឯងហ្នឹងបច្ចុប្បន្នហ្នឹងបានយ៉ាងនេះអនាគតហ្នឹងបានយ៉ាងនោះយ៉ាងនោះយ៉ាងនោះហើយតាក់ទងនឹងវេទនាដែលសោយអារម្មណ៍ហ្នឹងគឺសោកសៅមនោហ្នឹងឯងដែលចាំបាច់ត្រូវការដើម្បីសោកសៅមនោហ្នឹងឯងគឺត្រូវការសេចក្តីសោកហ្នឹងគឺតាក់ទងទៅនឹងសេចក្តីប្រកាន់ខ្លួនឯងអ្នកសោយសោកហ្នឹងដោយវាអត់មកកំណត់ដឹងជាតួធัวស្មើគ្នាទោះជាសុខទោះជាទុក្ខសោមនស្សទោមនស្សកុសលអកុសលអព្យាក្រឹតនឹងគឺជាធัวដែលមិនមែនជាខ្លួនយើងស្មើគ្នាណាមិនជាភេរៈដែលនឹងត្រូវថាឆន្ទរាគៈជាមួយនឹងសុខឬជាមួយនឹងកុសលហើយទៅទោមនស្សជាមួយនឹងទុក្ខជាមួយគ្នានឹងអកុសលអីនោះទេគឺស្ថិតនៅក្នុងធัวស្មើគ្នាដែលមិនចាប់ប្រកាន់ដែលមិនបន្ទូកនោះតល់តែសតិប្រធានទៀតវិន័យលោកគេអភិជាតោមណោះសੰងនឹងគឺតិប្រធាននឹងឯងចឹងជាមជ្ឈមបដិបទានឹងបាននៅទីពឹងឃើញណាបាននៅទីពឹងដោយកណ្ដោមេកណ្ដោទៀតបាននៅទីពឹងក្នុងដុំកែវផលិតណាដុំកែវផលិតនឹងធំហើយជាងកែវជាងឆ្លាក់ថ្មអីអីហ្នឹងកែវអីអីហ្នឹងគឺព្រះពុទ្ធសាសនាចឹងព្រះអង្គចាត់ចែងឲ្យមេកដោហ្នឹងបានទីពឹងហ្នឹងឯងចឹងហ្នឹងឯងហើយមេកដោហ្នឹងបានមកជាអរិយសាវិកាម្នាក់គឺមេត្តារបស់នាងកាណាណាហ្នឹងឯងជាសតាបណ្ឌវគុលហ្នឹងហ្នឹងឯងរឿងរ៉ាវក្នុងបច្ចុប្បន្ននៅក្រុងសាវត្ថីហ្នឹងឯងឲ្យកូតហ្នឹងមានឈ្មោះតកាណាហ្នឹងមកពីនាងហ្នឹងរូបស្អាតគឺថាបរោះឲ្យតែឃើញគឺខ្វាក់ភ្នែកហ្មងណាហ្នឹងឯងបានដាក់ឈ្មោះកូនហ្នឹងថាកាណាហ្នឹងខ្វាក់ភ្នែកក្នុងទីនេះគឺភ្នែកបញ្ញាទៀតគឺបានដូចថារៀបកៈកើតឡើងហ្នឹងវាធ្វើឲ្យងងឹតហ្មងគ្រប់សង្កត់រៀបកៈគ្រប់សង្កត់ចិត្តពេលណាគឺងងឹតមានពេលហ្នឹងណាប៉ណ្ណឹងបានដាក់ឈ្មោះកូនហ្នឹងថាកាណាហ្នឹងហើយដល់ឲ្យមានប្តីទៅនឹកម៉ែមកលេងម៉ែហ្នឹងហើយលែងយូរហើយដល់ពេលទៅបានម៉ែនឹកឃើញថាកំឲ្យទៅដៃទៅទេទៅរៀបចំធ្វើนมឲ្យកូនហ្នឹងហ្នឹងហើយវារត់ទៅយូរទៅទៀតតែដល់ទៅពេលធ្វើนมហ្នឹងរាមចក្រឆ្អិនភិក្ខុលោកមន់ទៅឈរមុខផ្ទះដល់អញ្ចឹងប្រគេនលោកសិនគេលោកសិនចាំធ្វើទៀតហើយប្តីនោះយូរពេកបញ្ជូនដំណឹងមកថាឲ្យឆាប់ទៅហើយប្តីហ្នឹងឆេវឆាវផងហ្នឹងឯងចេះតែបតនហ្នឹងឯងហើយនៅឯនេះវាមិនតន់បានទៅមកអំពីលោកមួយអង្គហ្នឹងលោកបាននំទៅលោកមិនទៅជួបគ្នាលោកប្រាប់ថាណោះមាននំហ្នឹងឯង
ហ្នឹងហើយលោកនោះក៏មុនពឹងមកចង់ឆាន់នំហ្នឹងហើយហើយមកដល់អីណេះរៀបចំឆ្អិនហ្នឹងលោកមុនមកទៀតហ៎អញ្ចឹងប្រកែកលោកទៀតហើយកូនហ្នឹងចាំណាហើយប្តីនោះថាណែបើអត់ទៅទេអញយកប្រពន្ធទៀតហ៎ហើយនាងហ្នឹងវាមិនដឹងថាប្តីហ្នឹងលឿនដល់ប៉ុណ្ណឹងទេចឹងហ្នឹងហើយវាមិនបានប្រញាប់ប្រញាប់អីវាមិនបានគិតថាមែនទេនោះហ្នឹងឯងវាមិនដែលណាទៅយកប្រពន្ធអីលឿនណាហ្នឹងឯងហើយក៏វាមិនបានទៅប្រញាប់ប្រញាប់លឿនអីតាមប្តីអីណាហើយដល់ទៅពេលចាំនំនឹងឆ្អិនលោកមុនមកទៀតចាំទៀតចាំទៀតធ្វើម្ដងទៀតធ្វើឆ្អិនលោកមុនមកទៀត4អង្គចឹង4អង្គហើយចឹងតំណឹងចុងក្រោយប្តីយកពួនមួយទៀតហ្នឹងហើយប្រពន្ធហ្នឹងវាចាំតែមកជាប្រពន្ធហ្នឹងមកទៅយកវិតណាមកណាតែមិនបាច់ទៅទេយកពួនមួយទៀតហ៎ហើយចឹងនាងកាណាថាមែនមែនយំបដាយចឹងយំហ្នឹងខឹងខឹងនឹងលោកខឹងថាលោកនឹងចិត្តតែមុនមកឲ្យមកទៀតមកឲ្យមកទៀតខឹងនឹងលោករហូតដល់តែជេរលោកទៀតណាហ្នឹងហើយអីព្រះរមៀនភិបព្រះអង្គទ្រង់ស្ដេចយាងមកតាសួរម្ដាយហ្នឹងហើយហើយនាងនោះដឹងព្រះអង្គយាងមកឈប់ជេរឈប់ជេរលោកហើយអៀនម្ដងអៀនម្ដងបានព្រះរមៀនភិបហ្នឹងព្រះអង្គត្រាស់ថាសាវកតថាគតមានមកយោឯណាមានមកណាដណ្ដើមអីយោអីមិនបានឲ្យចិត្តយោឯណាមកឈោះមុខផ្ទះបិណ្ឌបាតតើមានខុសអីអង្គត្រាស់អញ្ចឹងហ្នឹងហើយហើយព្រះអង្គមានសំណងណាមិនសងនំទេចឹងសងពធោព្រះអង្គទ្រង់ត្រាស់សម្ដែងពធោអនុបពីកថាឲ្យនាងកាណានឹងស្ដាប់ណារួចទៅបានតាំងនៅក្នុងសោតាបត្តផលបាត់ប្តីមួយបានសោតាដូរឬមិនដូរណាចេះថាណាណងឯងតែនេះការពិតគឺវាកើតឡើងចឹងហើយគឺថាប្តីនឹងក៏លះបង់ខ្លួនឯងចោលក៏ប៉ុន្តែបានសោតាបត្តផលហើយសោតាបត្តផលព្រះអង្គទ្រង់សម្ដែងហើយសំបីតែសម្បត្តិស្ដាច់ចៈដំណើរទៅកាន់ទេវលោកគឺមិនស្មើនឹងសោតាបត្តផលទេសោតាបត្តផលប្រសើរជាងប៉ុណ្ណាហើយមិនមែនត្រឹមតែប៉ុណ្្នឹងទៀតចឹងពេលដែលព្រះអង្គទ្រង់ស្ដេចយាងទៅចេញទៅកាត់តាមពលានលួងមុខព្រះរាជវាំងហ្នឹងបាទបសេនតិកោសលទៅអត់ឃើញហីព្រះរាមានភិក្ខថាប្រសាសនាកាប់ទូលប្រសាសនាអញ្ចឹងរត់ទៅមុនរត់ទៅថាព្រះរាជាមកថ្វាយបង្គំចាំតែចឹងអ្នករត់លឿនមកមុនក្រាបទូលព្រះអង្គថាព្រះរាជាសូមថ្វាយបង្គំសូមព្រះអង្គទ្រង់ព្រះអង្គអញ្ចឹងទៅព្រះរាជាក៏ប្រញាប់ប្រញាប់យាងមកតាមដំណើរព្រះអង្គទៅមកថ្វាយបង្គំព្រះរាមាភិយហ្នឹងឯងដោយសេចក្តីគោរព
នឹងទៅបានទូលសួរពីដំណើរព្រះអង្គអញ្ចឹងទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងរឿងរ៉ាវនាងកាលណានឹងគឺតថាគតបានណាប្រទាននៅលោកុត្តរធัวឲ្យនាងកាលណានឹងហើយហើយព្រះជាណឹកឃើញថាប្តីប្រញាប់ប្រញាប់លះបង់អញ្ចឹងនឹងឯងតេតួងទៅនឹងរឿងពិខុសង្ឃអីលោកមុនទៅបិណ្ឌអីអញ្ចឹងបន្តគ្នាលោកចេះតែប្រាប់គ្នាណោះព្រះអង្គចេញមកប្រាប់ព្រះអង្គទៀតអញ្ចឹងទៅនឹងឯងតេតួងដោយសារតែពិខុលោកមុនទៅអញ្ចឹងបានធ្វើឲ្យនាងកាលណាអស់ប្តីមួយហ្នឹងដល់អញ្ចឹងបានទូលព្រះរាមាភិយថាព្រះអង្គទ្រង់ប្រទាននៅសម្បត្តិលោកតរៈឲ្យនាងកាណាខ្ញុំព្រះអង្គនឹងប្រទានសម្បត្តិលោកីឲ្យនាងទូលព្រះអង្គហើយគុំត្រឡប់មកវិញឲ្យគេចាត់ចែងរត់មួយបិទបាំងចិត្តរត់យ៉ាងធំទៅទទួលនាងកាណានឹងចូលព្រះរាជវាំងហើយប្រកាសអស់នៃមើលមុខមន្ត្រីថានាងកាណានតាំងនៅក្នុងឋានៈជាកូនរបស់ព្រះអង្គជាធីតារបស់យើងជាព្រះរាជាហើយប្រកាសថាអ្នកណាដែលរាប់រងដើម្បីនឹងចិញ្ចឹមមើលថែធីតារបស់យើងហើយសិតតែនៅមើលមុខមន្ត្រីធំធំហ្នឹងមែនអ្នកណៃណៃតូចតាចក្រខ្សត់អីតាមានអាមាត្យធំម្នាក់ដែលជាអ្នកចាត់ចែងរាជកិច្ចសពគ្រប់ជំនួសព្រះអង្គនឹងរាប់រងយកទៅចិញ្ចឹមជាកូននឹងហើយក៏ប្រកាសថាណានាងជាធីតារបស់ព្រះរាជាតែយើងទទួលភារៈមើលថែហើយទ្រព្យសម្បត្តិរបស់យើងមានទាំងអស់នាងតាំងនៅក្នុងឋានៈជាកូនធ្វើទៀនចោះហើយសម្បត្តិមហាមាទមានតែចេះអស់អីទ្រព្យហើយនាងកាណាជាសោតាបានទៀតសោតាបណ្ណាស្រីហើយសោតាបណ្ណាសោតាបណ្ណបុគ្គលដល់អញ្ចឹងសบายនឹងការធ្វើទៀនមែនទេអញ្ចឹងរស់នៅក្នុងតកូលមហាមាតហ្នឹងតាំងនៅក្នុងឋានៈជាធីតារបស់ព្រះរាជាតាណាហ្នឹងហើយឲ្យបានភិក្ខុទាំងឡាយហ្នឹងសរសើរព្រះរាមាភិយាអញ្ចឹងហ្នឹងហើយហើយបានព្រះអង្គទ្រង់បានប្រកាសមានមួយប្រកាសថាផងបច្ចៈអំពីអានុភាពនៃពធัวអញ្ចឹងបណយថាបរិហតោកម្មភិរោវិបស្សនោអនាវិលោអេវੰធម្មានិសតវានិវិបបសៃតន្តិបណ្ឌិតាបណ្ឌិតទាំងឡាយគឺថាមានចិត្តថ្លាស្អាតណាវិបស្សនតន្តិបណ្ឌិតានឹងគឺតែបណ្ឌិតទាំងឡាយចឹងណាមានចិត្តថ្លាស្អាតព្រោះបានស្ដាប់នៅពធัวចឹងណាធម្មានិសោធ្វាអ្នកគឺបានស្ដាប់នៅពធัวនឹងគឺធ្វើឲ្យចិត្តថ្លាស្អាតហ្នឹងហើយព្រះអង្គត្រាស់ថាបណ្ឌិតទាំងឡាយនឹងរួមទាំងនាងកាណាហ្នឹងនៅក្នុងប្រកាសថាហ្នឹងចឹងហ្នឹងហើយព្រះអង្គត្រៀបហ្នឹងត្រៀបណាយថាបេរហតោកម្មពិរោនឹងដូចជាអន្លង់ទឹកជ្រៅណាស់ហើយថ្លាស្អាតថ្លាស្អាតហ្នឹងគឺ
លួងទឹកជ្រៅហ្នឹងមិននិយាយអាខាងលើមិននិយាយអាបាតដីអាបាតដីអាចកកល្អដោយត្រីអាលើហ្នឹងវាត្រូវខ្យល់ត្រូវអីចឹងទៅប៉ុន្តែអាត្រង់កណ្ដាលនេះគឺថាផ្លាស្អាតហើយស្ងប់ស្ងាត់ត្រជាក់ទៅតែមកចឹងគឺព្រះអង្គទ្រង់បញ្ជាក់ទៅនឹងសភាពនៃចិត្តដែលផ្លាស្អាតស្ងប់ស្ងាត់ត្រជាក់គឺអត់មានសភាពនៃការរវើរវាយអបសុបផ្ដៅកាហាយទៅនោះទេដោយអំណាចនៃការដែលបានស្ដាប់ពធនឹងឯងចឹងសភាពនៃអន្លង់ទឹកនឹងគឺថាវិបស្សនោអនាវិលោគឺថាថ្លាស្អាតហើយមិនកកល្អអនាវិលោគឺអត់មានល្អណាព្រះអង្គសម្ដែងពធនឹងចឹងដែលព្រះអង្គសម្ដែងទៅឲ្យនាងកាណានឹងបានសត្វតាបត្តផលនឹងហើយព្រះអង្គក៏ទ្រង់បញ្ញត្តិឆាបវត្តនៅពីរឿងវិខោដែលលោកចេះតែប្រាប់គ្នាទៅបិណ្ឌនឹងនោះណាជាមួយគ្នានឹងការដែលបិណ្ឌអំពីកហបតីមួយទៀតដែរក្នុងមហាវិភាំងណាហ្នឹងហើយភោជនវៈបាចតិយៈហ្នឹងមានរឿងនាងកាណាហ្នឹងមេត្តានាងកាណាហ្នឹងក្នុងវិខាបតព្រះអង្គបញ្ញត្តិថាបទរឿងហ្នឹងតែពិតមែនតែព្រះអង្គមិនបានមកថាសាវករបស់ព្រះអង្គហ្នឹងខុសយ៉ាងនេះយ៉ាងនោះអីគឺព្រះអង្គលើកត្រង់ដែលថាមុនមកបិណ្ឌតើមានបានមកយោអីដោយអត់បានឲ្យអីអាមកយោអត់បានឲ្យអាហ្នឹងបានជាចោលគេអត់ឲ្យចិត្តមកយោអាហ្នឹងថាខុសអានេះមកបិណ្ឌតើមានខុសអីអាហ្នឹងគឺព្រះអង្គលើកកន្លែងហ្នឹងវាអត់ខុសត្រង់ដែលអត់បានទៅយោប៉ុន្តែវាខុសរឿងផ្សេងទៀតណាល្អិតល្អន់ក្នុងណាការប្រព្រឹត្តរបស់វិខោហ្នឹងព្រះអង្គបញ្ញត្តិដូចឡែកព្រះអង្គអត់បានលើកកន្លែងហ្នឹងមកប្រាប់នាងកាណាអីទេខណៈតែនៅក្នុងការរៀបចំវិខោសង្ឃហ្នឹងគឺព្រះអង្គណាបញ្ញត្តិកិច្ចការងារទាំងអស់ហ្នឹងព្រោះណាហើយបានព្រះអង្គទ្រង់សម្ដែងទៅជាដកទៀតណាសម្ដែងទៅជាដករឿងរ៉ាវវិខោទាំង4អង្គហ្នឹងជាមួយគ្នានឹងមេត្តារបស់នាងកាណាគឺពីជាតិមុនហ្នឹងវិខោទាំង4អង្គហ្នឹងកើតជាឆ្មាហើយមេត្តានាងកាណាហ្នឹងជាកណ្ដោជាមេកណ្ដោមុននឹងមេកណ្ដោហ្នឹងជាប្រពន្ធទេថៃមានទ្រព្យសម្បត្តិរាប់កោត30-40កោតទៅកប់ទុកស្លាប់ទៅជាប់ជំពាក់នឹងកំណប់ដែលកប់ហ្នឹងណាក៏កើតនៅក្នុងកំណើតតិឆានហ្នឹងតិឆានចុះឡើងទៅមកជាកដោហ្នឹងហើយផ្ទះសបែងហ្នឹងពុកផុយបាក់បែកចោលទៅហើយផ្ទះហ្នឹងស្ទឹកតែមានថ្មកែវអីអីទៀតហើយព្រះបរិស័ទព្រះអង្គជាជាងកែវហ្នឹងឯងតែទៅជីកទៅកោះថ្មផ្ទះដែលគេចោលព្រៃដោះហើយហ្នឹងណាយកថ្មនឹងឯងមកឆ្លាក់ជាការងារចិញ្ចឹមជីវិតនឹងឯងហើយនាងកដោនឹងណាឃើញជាងចម្លាក់នឹងរឿយរឿយទៅដូចស្និទ្ធស្នាលជាមួយឧបនិស្ស័យមានណាចឹង
អញគិតសហការជាមួយជាងកែវនេះទ្រព្យសម្បត្តិច្រើនម្ល៉េះទុកចោលទៀតហើយមានបានស៊ីចុកអីមកជាកដោហ្នឹងក៏ដោយសារទៅជាប់ជំពាក់ហ្នឹងហើយមានបានស៊ីចុកឯណាអញ្ចឹងក៏ទៅពំមកដុំមកមួយកហបណៈហ្នឹងហើយយកមកហើយមកចេះនិយាយជាមួយជាងកែវហ្នឹងទៀតអឺនាងកដោបំប្រាក់ទៅណាខ្ញុំយកមកជូនជាងឯងហ្នឹងណាអញ្ចឹងណាហើយមិនបានឲ្យយើងត្រូវការចំណីអាហារសូមឲ្យជាងឯងរួដំសាច់ឲ្យខ្ញុំបរភោគខ្ញុំពំមកឲ្យរាល់ថ្ងៃត្រប់ហ្នឹងតែអញ្ចឹងត្រូវរើគ្នាមួយថ្ងៃមកកហបណៈហើយទៅទិញសាច់មកដំមានប្រហែលបន្តិចហ្នឹងតម្លៃសាច់ហ្នឹងណាហ្នឹងហើយអញ្ចឹងគឺជាងកែវហ្នឹងបានប្រាក់ស្រួលស្រួលមកនេះកដោពំមកឲ្យហ្នឹងឯងបាននិយាយពីរឿងឆ្មាហ្នឹងឯងចឹងម៉ែវចុះម៉ែវឡើងទៅក្ដ្រុបកដោហើយកដោហ្នឹងភ័យណានិយាយជាមួយឆ្មាហ្នឹងណាឆ្មាឯងស៊ីយើងបានមកពេលហ្នឹងឯងប៉ុន្តែបើអត់ស៊ីយើងយើងឲ្យសាច់រងឯងឆ្មាហ្នឹងមែនណាមែនតើយ៉ាត់អត់មែនណាណានិយាយចុះនិយាយឡើងព្រមទាំងព្រមបានសាច់មែនបែងចែកសាច់ហ្នឹងតិចក្រោយនឹងឯងជួបនឹងឆ្មាមួយទៀតបន្ទប់ទៀតនិយាយអញ្ចឹងទៀតបែងចែកសាច់ឲ្យទៀតតិចឆ្មាមួយទៀតឆ្មាទាំង4នឹងឯងទៀតបណ្ណាម្ល៉េះហើយត្រូវបែងចែកដុំសាច់នឹងទៅជា5ចំណែកខ្លួនឯងផងដល់អញ្ចឹងវាស្គមទៅបានជាងកែវនឹងមើលទៅឃើញពំប្រាក់មកឲ្យលើក្រោយនឹងណែមិនបានស្គមម្ល៉េះបានរៀបរាប់ប្រាប់ពីរឿងឆ្មាហ្នឹងថាយូរហើយអត់ប្រាប់យើងជាងកែវហ្នឹងថាអញ្ចឹងហ្នឹងហើយបពោរិស័ទទៀតតែលើកហ្នឹងចាត់ចែងឆ្លាក់ចោះនៅក្នុងកែវផលិតកែវហ្នឹងផ្លាជាងកញ្ចក់ទៀតមើលទៅគឺអត់ឃើញដូចអាកាសទៅទេយ៉ាងហ្នឹងណាចោះរុនហ្មងទៀតចោះរុនឲ្យនាងកដោនឹងចូលក្នុងរត់នឹងហើយប្រាប់ថាអំបាច់យាយល្អមួយឆ្មាណាទៀតទេណានឹងឯងគឺថាយាយឲ្យឆ្មាវាឈឺចិត្តទៅយាយមិនយាយហ្នឹងអញ្ចឹងកដោនឹងបានដល់ពេលឆ្មាទៅរោគដុំសាច់ចូលទៅក្នុងរន់ឯណាសាច់យើងសាច់បលយកអីអញមិនមែនខ្ញុំឯងទេហើយចង់ស៊ីសាច់ទៅស៊ីកូនឯងហ្នឹងហ្នឹងហើយនិយាយប៉ុណ្្នឹងអាស្មាគ្រាន់ឮប៉ុណ្្នឹងហុកម៉ានហ្មងស្ទុះលោតទៅក្ត្រុបកដោនោះគឹបបោកទ្រូងហ្នឹងអាកែវផលិតហ្នឹងមើលវាអត់ឃើញទេពុបទៅស្លាប់ភ្លាមភ្នែកលៀនចេញមកហ្មងទៀតអាស្ទុះលឿនស្ទុះទៅហ្នឹងឯងដូចឡានស្ទុះទៅបុកដើមឈើបុកជាងអីចឹងណាមកផឹកនឹងស្លាប់ហ្មងចឹងហ្នឹងឯងមួយដល់ពេលឆ្មាមួយទៀតមួយទៀតកដោគិតទៅពីជេជេឆ្មាហ្នឹងហើយឆ្មាហ្នឹងខឹងងាប់ដោយសារខឹងហ្នឹងឯងចឹង
ទៅងាប់ទៅងាប់ហ្មងចឹងណាអស់ទាំង4អញ្ចឹងរួចខ្លួនហើយលើកក្រោយទៅមួយថ្ងៃមួយថ្ងៃហ្នឹងពំ2 3ដុំ2 3ដុំមកឲ្យជាអង្កែនោះស្និទ្ធស្នាលមែនទែនរហូតដល់ទៅគិតថាបាក់ពំច្រើននេះនាំជាងហ្នឹងទៅជីកយកទាំងអស់ហ្មងហ្នឹងណាហើយជាងហ្នឹងទៅជីកយកកំណប់ហ្នឹងឯងរាប់កោតអាបណាំងហើយជាងហ្នឹងក៏អញ្ចឹងកដោហ្នឹងអស់ជីវិតទៅតាមយថាកម្មរៀងខ្លួនទៅហ្នឹងឯងបានរឿងដែលព្រះអង្គទ្រង់សម្ដែងក្នុងវិជាដកហ្នឹងព្រះអង្គប្រជុំជាដកប្រកាសថានាងកដោហ្នឹងបានមកជាមេត្តារបស់នាងកាណានេះឯងអញ្ចឹងហ្នឹងឯងហ្នឹងវាមិនមែនមកពីកដោត្រង់មកទាំងដងទេណាតែគ្រាន់តែវាមានជាតិមួយហ្នឹងជាកដោហ្នឹងវាវិលវល់នៅក្នុងកំណើតនឹងតទៅទៀតតាមយថាកម្មហ្នឹងណាប៉ុន្តែដល់ទៅឥឡូវហ្នឹងគឺថាមេត្តានាងកាណាជាព្រះសោតាបត្តបុគ្គលហ្នឹងឯងហើយឆ្មាទាំង4ហ្នឹងឯងវិលវល់ចុះឡើងទៅបានមកជាភិក្ខុ4អង្គហ្នឹងឯងហើយមកជួបគ្នានឹងទៀតជួបនឹងមេត្តានឹងប៉ុន្តែមិនរឿងអាក្រក់អក្រីអីដោយកាលដែលនៅជាឆ្មានឹងកដោនឹងទេហ្នឹងហើយក្រំតែថាវាមានរឿងដែលឲ្យនាងកាណានឹងឯងអស់ប្តីមួយក៏ប៉ុន្តែបានសោតាបត្តផលហ្នឹងហើយហើយអានឹងរឿងណាប៉ុន្តែខ្ញុំណាលើកយកមកនេះចង់មកបញ្ជាក់នេះសតិប្រធានដែលព្រះអង្គទ្រង់សម្ដែងជាទីពឹងនេះហ្នឹងហើយតែប្រធានដែលព្រះអង្គទ្រង់សម្ដែងជាទីពឹងមើលដោយព្រះអង្គទ្រង់សម្ដែងទីខ្លែងចាប់ពជាជោះណាហ្នឹងឯងនៅពជាហ្នឹងមិនពោលថាដើរខុសពីទីកោចរបស់បៃតាណាហ្នឹងឯងហើយបានខ្លែងហ្នឹងគេហឺហាគេឲ្យពជាហ្នឹងមិននៅទីកោចរបស់បៃតាទៅចាំមើលយើងចាប់ឯងបានឬមិនបានណាអាដែលមកលើក្រោយហ្នឹងពជាហ្នឹងមិននៅលើដីគេភ្ជួររឹងម្ដុំហ្នឹងដល់ពេលខ្លែងហ្នឹងស្ទុះវឹងមកពជាហ្នឹងកិច្ចចូលក្នុងដីបំណាស់ហ្នឹងទៅខ្លែងហ្នឹងមិនបុកទ្រូងហ្នឹងដីរឹងហ្នឹងស្លាប់ទៅហ្នឹងព្រះអង្គទ្រង់សម្ដែងត្រង់ដែលថាអ្នកទាំងឡាយកប់បីនៅក្នុងទីកោចររបស់បៃតាគឺសតិប្រធាន4កុំនៅក្នុងទីកោចររបស់មេគឺកាមគុណ5កណាហ្នឹងឯងអញ្ចឹងណារឿងសកដោដែលនៅក្នុងកែវផលិតហ្នឹងដែលបានទីពឹងដែលធ្វើឲ្យឆ្មាស្លាប់ហ្នឹងអាហ្នឹងវារឿងហើយណាប៉ុន្តែយើងនិយាយដើម្បីជាការប្រៀបធៀបមកចំពោះសតិប្រធាន4ជាទីពឹងនេះដែលធ្វើឲ្យសត្រូវគឺកិលេសស្លាប់បាទគិតណាដោយទីពឹងហ្នឹងណាកាយានុបស្សនាទេប្រធានប៉ុន្តែវេទនានុបស្សនាទេប្រធានប្រព្រឹត្តទៅក្នុងការកម្ចាត់បងនៅវិបលាសទាំង4ហ្នឹងដែលនំកល់ថាស្អាតក្នុងរបស់ដែលមិនស្អាតហ្នឹងត្រូវស្លាប់ដោយកាយានុបស្សនាទេប្រធាន
ក្តីសម្គាល់ថាជាសុខក្នុងទុក្ខនឹងស្លាប់តែវេទនានុបស្សនាតែប្រឋានដែលសម្គាល់ថាទៀងក្នុងរបស់ដែលមិនទៀងនឹងស្លាប់ដោយសារចិត្តានុបស្សនាតែប្រឋានដែលសម្គាល់ថាជាខ្លួនក្នុងរបស់ដែលមិនមែនខ្លួននឹងស្លាប់ដោយធម្មមានុបស្សនាតែប្រឋាននឹងដោយចំពោះមួយមួយនឹងចាំទៅអាសវៈ4អោខៈ4យោគៈ4អីអីនឹងដូចឆ្មាទាំង4នឹងដែលត្រូវស្លាប់នឹងដោយអំណាចតប្រឋាននេះឯងតប្រឋាននឹងដូចជាដូចរួននៅក្នុងកែវផលិតអញ្ចឹងទេប៉ុន្តែប៉ុណ្ណឹងដែលពុទ្ធបរិស័ទនឹងបានយល់ដឹងពីប្រយោជន៍នៃតប្រឋាននឹងណាហើយបានយើងភ្ជាប់ទៅត្រង់ដែលថាបច្ច័យនៃសតិប្រឋាននឹងគឺការសិក្សាសង្កេតពិនិត្យនឹងឯងក៏ណាសិក្សាសង្កេតពិនិត្យនឹងឲ្យយល់អំពីបច្ច័យនឹងហើយចំនួនកូនចៅអង្គតាថាបើសត្វរហាវមានខ្លាឬតោកំពុងដេញតើយើងត្រូវធ្វើដូចម្ដេចខ្លាឬតោនោះលោកប្រៀបដូចជាកិលេសតើយើងត្រូវធ្វើដូចម្ដេចប៉ុន្តែអានឹងវាប៉ុន្តែនឹងខ្លះខ្សែអាចទាំងហីអានចំនួនសត្វថ្មីចំនួនទី3បើសត្វសាហាវមានខ្លាឬតោកំពុងដេញតើយើងត្រូវធ្វើដូចម្ដេចខ្លាឬតោនោះលោកប្រៀបដូចជាកិលេសតើយើងត្រូវធ្វើដូចម្ដេចអានេះសំណួរហ្នឹងវាតកតងនៅត្រង់ដែលថានៅពេលដែលខ្លាឬតោដែលដេញហ្នឹងណាយើងណាភ័យយើងរត់ទៅប៉ុន្តែថាបើយើងមានអាវុធមានគ្រឿងការពារអីក៏ទុកទល់ទៅតាមនឹងអីវាជាការដែលលើកទៅនៅក្នុងរឿងនឹងវាតាមភាពជាក់ស្ដែងចឹងឯងទាំងនឹងឯងក៏ប៉ុន្តែបើយើងនិយាយនៅក្នុងរឿងកិលេសណានិយាយនៅក្នុងរឿងកិលេសតាកតងទៅនឹងការកំចាត់បងនៅកិលេសពីព្រោះកិលេសជាធัวដែលត្រូវលះបង់ណានឹងឯងគឺបញ្ញាដែលប្រព្រឹត្តទៅក្នុងអកុសលនឹងគឺធ្វើបហានកិច្ចណានឹងឯងអញ្ចឹងគឺកិច្ចដែលត្រូវលះបង់អញ្ចឹងអកុសលនឹងជាបហាតបកិច្ចគេណាអកុសលនឹងជាបហាតបកិច្ចកិច្ចដែលត្រូវលះបង់ដោយបញ្ញានឹងឯងបានធ្វើបហានកិច្ចគឺកិច្ចតែត្រូវកំចាត់បងអញ្ចឹងគឺវាមិនមែនជារឿងដែលថាយើងរបៀបដូចថាត្រូវរត់ដោយសារខ្លាឬតោដេញនឹងយើងត្រូវរត់ណាអាហ្នឹងវាជារឿងដែលយើងរត់ទៅរត់វាមិនរួចខ្លាស៊ីទៅវាអញ្ចឹងដូច្នេះវាជារឿងប៉ុន្តែបើនិយាយអំពីកិលេសវិញគឺការអប់រំទៅតែប្រឋាននេះឯងវាអត់មានរឿងស្អីដែលនឹងត្រូវថាខុសពីសតប្រឋានទេកណាវាអត់មានទួខ្លួនអីយើងដីឡែកដែលនឹងត្រូវទៅចាប់ចែងជាមួយនឹងកិលេសនឹងយ៉ាងណាត្រូវរត់ត្រូវគេចចេញទៅអីណាគឺថាការដែលត្រូវសម្លាប់ខ្លាសម្លាប់តោនឹងបានដោយសតប្រឋានកណាដោយតប្រឋានប៉ុន្តែជាវោហាគឺយើងនិយាយអំពីការដែល
ត្រូវរត់ត្រូវគេចត្រូវរួចអីអីចឹងគឺតែយើងនិយាយជាវោហារប៉ុន្តែក្នុងការដែលយើងនិយាយត្រង់ទៅក្នុងសច្ចធម៌គឺអកុសលជាធម៌ដែលត្រូវលះបង់ដោយអំណាចនៃតេឋានបរិបត្តិដូច្នេះវាអត់មានរឿងខ្លួនយើងដែលនឹងត្រូវចាត់ចែងអីជាមួយនឹងអកុសលអីយ៉ាងដតីផ្សេងទេក្រៅតែពីការរលឹកសិក្សាលក្ខណៈរបស់ធัวជាកុសលជាអកុសលជាអព្យាក្រឹតកិលេសលោភៈរលឹកដឹងថាជាលោភៈជាសភាវៈជាតោសៈរលឹកដឹងជាសភាវៈស្ថិតនៅក្នុងសាមញ្ញលក្ខណៈជាធัวក្នុងលោកនេះធัวទាំងអស់អត់មានត្រូវការអ្វីពីក្នុងលោកនេះទេវាស្ថិតនៅក្នុងសភាពនៃអារម្មណ៍របស់ប្រកម្មដ្ឋាននឹងឯងសភាវៈនឹងណែនឹងគឺថានៅតែក្នុងការអប់រំចម្រើនស្ទឹកឋានអញ្ចឹងវាអត់មាននិយាយដែលនឹងត្រូវថាតើយើងត្រូវទៅធ្វើអីជាមួយនឹងអកុសលនឹងក្រៅតែពីការរលឹកដឹងរូបធម៌និងនាមធម៌តាមសេចក្តីពិតណានឹងឯងប៉ុន្តែបើយើងនិយាយជាវោហារទៅតាមតពឋានទៅតាមអរិយមគ្គគឺយើងចេញពីលោកនេះប៉ុន្តែវាគ្មានខ្លួនយើងអីណាចេញផ្សេងទៀតទេតលតែមានសតពថាបានជាដំណើរចេញពីលោកនេះអាហ្នឹងគឺវាល្អិតចលែងហ្នឹងតែតែកាលណាមិនកំណត់តួសតពថាហ្នឹងឲ្យបានច្បាស់លាស់ទេវានៅក្នុងកំណត់តួខ្លួនហ្នឹងឯងចាត់ចែងទៅជាមួយគ្នានឹងអកុសលហ្នឹងដោយសេចក្តីសម្គាល់ថាអកុសលរបស់យើងមានអកុសលអញ្ចឹងគឺថារត់មិនរួចទេអញ្ចឹងនៅក្នុងកំណត់នឹងគឺសតពថាណាតែប៉ុណ្ណឹងទេតែដែលនឹងអាចរត់រួចអំពីលោកនេះចេញរួចអំពីកិលេសចេញរួចពីមជ្ឈរាជអីអីហ្នឹងគឺសតពថាហ្នឹងហើយសតពថាហ្នឹងគឺរលឹកបានសិក្សាបាននៅតួធัวទាំងអស់ហ្នឹងឯងឲ្យឃើញជាធัวទាំងកុសលអកុសលទាំងអព្យាក្រឹតគណាអាហ្នឹងបាននៅទីពឹងដែលធ្វើឲ្យសត្រូវនឹងឯងត្រូវស្លាប់ណាហ្នឹងឯងគឺថារន់កែផលិតនឹងហើយនេះជនជីវ័នចឹងថាសួរពីព្រះអនាគាមិបុគ្គលលោកទទួលទានឬឆាន់នៅភោជនាហារដោយចិត្តដួងណាខ្លះតើលោកមានតបឋានគ្រប់ពេលវេលាដែរឬទេចូលចំណែកព្រះរហន្តមានតបឋានគ្រប់ពេលវេលាដែរឬទេវាលែងទៅចូលនិរោធសមាបត្តិណានឹងចង់ឲ្យបាសកជនជីវិតនឹងមានការយល់ដឹងនៅក្នុងធัวជាប្រក្តីនៃជីវិតរបស់យើងនឹងឲ្យមានការរលឹកសិក្សាបានគឺថាឈ្មោះថាជាអ្នកប្រតិបត្តិសតពថានឹងបានអញ្ចឹងទៅអ្នកធัวជ្រៅទៅក្នុងព្រះអនាគាមីព្រះអរហន្តអីអីហ្នឹងយើងត្រង់តែដឹងថាព្រះសោតាបានព្រះសកតាគាមីបរិបោដោយសិលល្មមប្រមាណក្នុងសមាធិនិងបញ្ញាព្រះអនាគាមីបរិបោដោយសិលសមាធិល្មមប្រមាណក្នុងបញ្ញាព្រះអរហន្តបរិបោដោយសិលបរិបោដោយសមាធិបរិបោដោយបញ្ញាយើងដឹងទៅតាមធัวដែលព្រះអង្គទ្រង់សម្ដែងនឹងចឹងមកហើយនឹងអកុសលអីនៅក្នុងព្រះអនាគាហ្នឹងបណ្ណាអីចឹងទៅតាមរៀនហ្នឹងចឹងទៅហើយព្រះអរហន្តហ្នឹងគឺថាអត់មានអកុសលអីណានេះមួយនៅសេសសល់ទេចឹងទៅហ្នឹងគឺល្មមសំរុំហើយតែសំខាន់គឺថា
ពុទ្ធបរិស័ទយើងនេះឯងយល់ពីធម៌ជាប្រកដីនឹងជាទីតាំងនៃសតិរលឹកហើយឈ្មោះថាជាអ្នកប្រតិបត្តិបានមិនបានឈ្មោះថាជាអ្នកប្រតិបត្តិបានព្រោះថាមានសតិរលឹកបានអស្ចារ្យត្រង់តម្លែងថាគុណចាស់ញាតិញោមបងប្អូនអញ្ជើញមកស្ដាប់ធម៌រៀនធម៌ចឹងមែននេះប៉ុន្តែមានការប្រតិបត្តិក្នុងសតិប្បដ្ឋានបានអានឹងឯងដែលគូឲ្យរីករាយគូឲ្យអនុមោទនានោះណាចឹងដោយសារការដែលចេះធ្វើទុកក្នុងចិត្តដឹងថាជាទូធោហើយជាការពិតគ្រប់គ្រាគ្រប់ពេលវេលាហើយទី2ខ្ញុំបាទមិនយល់ត្រង់ថាហសិតតបាតចិត្តដឹងអតីតារម្មណ៍បានហើយមโนវិញ្ញាណធាតអហេតុកៈវិបាកចិត្ត3មហាវិបាក8ហសិតតបាតចិត្ត1ដឹងណាអនាគតបានអានឹងវានៅក្នុងអរម្មណៈសង្កហៈនឹងឯងគឺយើងឃើញថាចិត្ត25ដួងហ្នឹងមានបរមត្ថសុទ្ធជាអារម្មណ៍ចិត្ត25ដួងហ្នឹងណាគឺកាមាវចរៈវិបាក23ហើយនឹងកិរិយាមโนធាតណានឹងកិរិយាមโนធាតដែលយើងហៅបញ្ញាធារាវចនៈហ្នឹងណានឹងឯងចឹង1ហើយនឹងវិបាកមโนធាតណាវិបាកមโนធាតអានឹងនៅក្នុងណានេះហ่ะនៅក្នុងវិបាកឯកាមវិជ្ជរវិបាក23ហ្នឹងថែមតែ2ទៀតទេគឺហសិតបាទ្យចិត្តហ្នឹងណាកិរិយា2ហ្នឹងអហេតុកកិរិយាវាមាន3ដកអាមโนធ្វេរាវចនៈចេញនៅសល់តែបញ្ញធ្វេរាវចនៈគឺកិរិយាមโนធាតហ្នឹងហើយនឹងហសិតបាទ្យចិត្តហ្នឹងតាម2ទៅទៀតជាមួយនឹងកាមាវិជ្ជរវិបាក23ហ្នឹងវាទៅជា25ហើយចិត្ត25ហ្នឹងវាមានអារម្មណ៍ជាបរមត្ថសតអត់មានបញ្ញត្តិទេប៉ុន្តែក្នុងចិត្ត25ហ្នឹងវាចែកទៅជា2គឺថា13ដួងហើយនឹង12ដួង13ដួងហ្នឹងមានអារម្មណ៍ជាបច្ចុប្បន្នតែម្យ៉ាងគឺទ្វិបញ្ញវិញ្ញាណ10ហើយនឹងបញ្ញទ្វេរវចនៈ1និងសម្បតិឆន្ទៈ2នេះណាកិរិយាមโนធាត1និងវិបាកមโนធាត2ហ្នឹងណាចិត្ត13ដួងហ្នឹងមានអារម្មណ៍ជាបច្ចុប្បន្នតាមបញ្ញធ្វាតែម្យ៉ាងណាបញ្ញធ្វារាវចនៈណាអាហ្នឹងគឺថាវាមានអារម្មណ៍ជារូបសំឡេងកន្រោះហត្ថពៈហ្នឹងប៉ុន្តែដល់ទៅទ្វិបញ្ញវិញ្ញាណវាមានអារម្មណ៍តាមធ្វារៀងខ្លួនមានរូបមានតែរូបទៅមានសម្លេងមានក្លិនមានរសមានផតពៈទៅឯចំណែកវិបាកមโนធាត2ហ្នឹងអាហ្នឹងវាមានរូបសម្លេងចន្ទរផតពៈជាអារម្មណ៍តាមទ្វាអាហ្នឹងគឺអារម្មណ៍តាមបញ្ញទ្វាជាបច្ចុប្បន្នសតចិត្តហ្នឹងអត់មានដឹងអារម្មណ៍ទៅក្នុងអនាគតឬក៏អតីតទេហើយក៏អត់មានដឹងអារម្មណ៍ក្នុងមโนទ្វាដែរដឹងតែតាមបញ្ញទ្វាអាហ្នឹងវាមាន13ដួងគឺទ្វិបញ្ញវិញ្ញាណ10ហើយនឹងមโนធាត3មโนធាត3ហ្នឹងកិរិយាមโนធាត1វិបាកមโนធាត2ហ្នឹងអញ្ចឹងវានៅ12ដួងនៅ12ដួងព្រោះ25វាចែកជា2 13ទៅវានៅ12ណា12ហ្នឹងគឺមហាវិបាក8ហើយនឹងមโนវិញ្ញាណធាត3ណាដែលយើងហៅថាសន្តិរណៈ3ហ្នឹងអញ្ចឹងជាមួយនឹងមហាវិបាក8វា11ហើយហសិតបាទ្យ1នេះហ្នឹងឯងកាលណាបើកើតនៅក្នុងមโนទ្វាវាមានអារម្មណ៍ជាអនាគត
ក៏មានមានអារម្មណ៍ជាអតីតក៏មានបច្ចុប្បន្នហ្នឹងក៏មានហ្នឹងឯងហ្នឹងយើងដឹង75ហ្នឹងមានបរមត្តជាអារម្មណ៍សុទ្ធហើយចែកជាពីរផ្នែកហ្នឹងចឹងទៅហ្នឹងឯងហ្នឹងប៉ុណ្ណឹងចុះកណ្ដាលដោយក្តីជ្រះថ្លាសូមកណ្ដាលគុណចាស់ញាតិញោមសិស្សប្រុសទាំងអស់ចឹងបានសម្រេចនៅក្នុងការសិក្សាពធัวបានជ្រះថ្លានិងបានចេះដឹងហើយប្រតិបត្តិបានគ្រប់គ្រាគ្រប់ពេលវេលានិមន្តគង់នៅទីណាមុនទៅណាហេតុការយ៉ាងណាកើតឡើងគឺសុទ្ធតែជាការពិតនៃជីវិតនឹងឯងទាំងអត់មាននៅក្នុងអំណាចទេពេលនេះដោយសារបានរស់នៅគឺអញ្ចឹងឯងបើត្រូវស្លាប់ទៅហើយក៏ស្លាប់អត់មានហួងហែងបានទេដូច្នេះគឺថារស់នៅជាមួយនឹងបញ្ញាសិក្សាសង្កេតវិនិច្ឆ័យឃើញការពិតនៃជីវិតនឹងឯងដែលអាចបាននៅទីពឹងទាំងប៉ុណ្ណាទុក្ខបត្តាចនិនតំខាសេយាមតំតាចនិនហេយាសោកម្មបន្តាចនិនសោកាហោនតសំពេបេបានិណោសាបានបំពេញសេចក្តីល្អចឹងយើងជួយណាស់ដល់វត្តអារាមដើម្បីត្រួតត្រងនៅព្រះពុទ្ធសាសនានឹងចឹងហើយដល់ទៅមានការយល់ដឹងទៅយើងអាចសន្សំសេចក្តីសុខនឹងបានតាមរយៈនៃការឲ្យទានតាមរយៈនៃការដែលយើងរក្សាសិលយើងស្ដាប់ពធបានចេះដឹងអប់រំទូលមេនចិត្តសេចក្តីសុខនឹងវានៅក្នុងអំណាចរបស់យើងណាអំណាចរបស់យើងក្នុងទីនេះគឺបានដីតសតិនិងសម្បជញ្ញៈគ្រប់គ្រងចិត្តនឹងឯងទាំងនឹងឯងវានៅតែក្នុងសពេធម្មេអនត្តាធัวទាំងឡាយទាំងពួងជាអនត្តាក៏ប៉ុន្តែបញ្ញាបានយល់ដឹងគឺថាមានការអប់រំហេតុបច្ច័យនៃសេចក្តីសុខព្រោះសពេធម្មេអនត្តាធัวទាំងឡាយទាំងពួងជាអនត្តានឹងគឺមិនអនត្តាចេះតែតពិសតពះទៅនោះទេណាអនត្តានឹងគឺបានដូចថាអត់មានស្ដាប់បង្កប់បញ្ជាអ្នកណាអ្នកណាមែនប៉ុន្តែវាប្រព្រឹត្តទៅតាមហេតុវាមានហេតុផលអញ្ចឹងមានហេតុបានកើតឡើងអត់ហេតុអត់កើតអានឹងมันអាចនឹងយើងទៀមទាថាចេះតែឲ្យបាននៅវ័យវ័យតាមដែលយើងចង់បាននឹងទេហ្នឹងឯងកាលណាបើវាអត់ហេតុហើយគឺអត់ហ្នឹងឯងអនត្តាគឺអញ្ចឹងប៉ុន្តែដល់តែមានហេតុហើយយើងហាមឃាត់អត់បានទេតែមានហេតុវាត្រូវកើតឡើងហ่ะហើយហេតុហ្នឹងគឺថាត្រឹមត្រូវទៀតហេតុយ៉ាងម៉េចគឺផលអញ្ចឹងហ่ะអាហ្នឹងគឺអនត្តាពាក្យថាអនត្តាហ្នឹងគឺបានន័យថាធัวហ្នឹងវាអត់មានខ្លួនឯងទេប៉ុន្តែវាប្រព្រឹត្តទៅតាមហេតុតាមបច្ច័យធัวទាំងអស់ហ្នឹងទាំងក្នុងជីវិតយើងទាំងក្នុងជីវិតអ្នកដទៃទាំងក្នុងធម្មជាតិដៅតិចមានភ្លៀងអត់ភ្លៀងអីហ្នឹងគឺថាត្រឹមត្រូវទៅតាមបច្ច័យហ្នឹងឯងអញ្ចឹងយើងមានបញ្ញាចម្រើនឡើងបានយើងដឹងថា
ធัวទាំងឡាយនឹងឯងជាអនត្តាហ្នឹងហើយក៏ប៉ុន្តែអនត្តាហ្នឹងយើងត្រូវដឹងថាប្រព្រឹត្តទៅតាមបច្ច័យហ្នឹងឯងអត់មានប្រព្រឹត្តទៅតាមអំណាចបុគ្គលណាឬក៏ដោយអំណាចខ្លួនឯងអីតេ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 ទៅទេវាមានហេតុចឹងហ្នឹងឯងវាមានហេតុឲ្យកើតឡើងហើយអនត្តាទៀតនៅពេលដែលកើតឡើងអំពីបច្ច័យហើយហ្នឹងគឺវាមានលក្ខណ្ឌទៅតាមធម្មនិយមទំនៀមរបស់សង្ខារធัวហ្នឹងវាត្រូវរលត់រលាយបាត់ទៅវិញអត់មានតាំងនៅអត់មានឋិតនៅក្នុងទីណាទេអាហ្នឹងក៏នៅក្នុងលក្ខណៈដែលជាអនត្តាហើយដល់ទៅពុទ្ធបរិស័ទហ្នឹងបានសិក្សាជ្រាបដឹងគឺមានការអប់រំនៅហេតុនៃសេចក្តីសុខនឹងឯងនឹងឯងអប់រំហេតុនៃសេចក្តីសុខហ្នឹងតើកាលណាហេតុនឹងមានផលនៃសេចក្តីសុខហ្នឹងក៏ប្រព្រឹត្តទៅតាមនឹងនឹងឯងរហូតដល់ទៅវិបស្សនាបានកំណត់ទៅលើធัวទាំងអស់នឹងទៀតដែលថាសัพពេធម្មានាលៀងអភិនិវេសាយតិធัวទាំងឡាយទាំងពួងហ្នឹងมันគួរប្រកាន់ថាជារបស់មមួនហ្នឹងឯងធัวហ្នឹងវាមានហេតុវាមានផលអញ្ចឹងមែនប៉ុន្តែផលដែលកើតអំពីហេតុហ្នឹងក៏វាអត់ទៀងវាមានហើយត្រឡប់ទៅជាមិនមានវិញវាអស់ទៅវាសូន្យទៅអញ្ចឹងសូម្បីតែយើងបានសេចក្តីសុខនៅក្នុងជាតិកំណើតនឹងយ៉ាងណាវាគ្រាន់តែថាជាសង្ខារធัวដែលអាស្រ័យបច្ច័យកើតឡើងនឹងហ្នឹងឯងមកពេលមកគ្រាអញ្ចឹងទៅมันអាចថាយើងបានសុខនៅជាមួយនឹងអវ័យអវ័យនឹងរហូតអត់ប្រែប្រួលទេហ្នឹងហើយអត់អាចបានសេចក្តីសុខនៅជាមួយនឹងអវ័យរហូតទៅនោះឡើយដោយភិក្ខុលោកគង់ចាំព្រះវសាបានមួយខែទៅអាភ្លើងវិឆេសិនាសនៈដល់ឆេសិនាសនៈអញ្ចឹងទៅលោកក៏មុនទៅប្រាប់អ្នកស្រុកអ្នកភូមិអីដែលនិមន្តឲ្យលោកគង់ចាំព្រះវសាហ្នឹងឯងប្រវារណាលោកចាស់ត្រូវការអីអីចឹងទៅប្រាប់ខ្ញុំកណាអីចឹងទៅដល់លោកទៅប្រាប់ទៅថាកណាចាំខ្ញុំកណាភ្ជួរបង្ហើយសិនហ្នឹងឯងដល់ទៅពេលយូរទៅលោកទៅប្រាប់ម្ដងទៀតថាចាំស្ទូងហើយហ្នឹងឯងហើយចុះហើយឡើងចេញរសាហ្នឹងឯងអត់បានមានសេនាសនៈគង់នៅអីដើម្បីបានជាសុខទេដល់ពេលចេញវសាបានមកថ្វាយបង្គំព្រះបរមសាស្តាព្រះអង្គក៏មានពុទ្ធិកាសាក់សួរដូចយើងសាក់សួរសុខទុក្ខអញ្ចឹងព្រះអង្គត្រាស់សួរយ៉ាងម៉េចទៅមិនលំបាកដោយបិណ្ឌបាតទេឬអីអីអញ្ចឹងបានទូលព្រះអង្គរឿងហ្នឹងរឿងភ្លើងដែលឆេះសេនាសនៈអីអីចឹងទៅ
បានព្រះអង្គត្រាស់ថាដល់ហើយចុះភិក្ខុទាំងឡាយនឹងនៅក្នុងលោកនេះមិនមាននរណាបានសពជាមួយនឹងអវ័យរហូតទៅទេនឹងឯងព្រះអង្គលួងលោមឲ្យយល់ដឹងថានៅក្នុងលោកនេះវាអញ្ចឹងអញ្ចឹងប៉ុន្តែយើងពិចារណាថាបាននៅរស់ហើយនឹងឯងយើងអាចពើទៀនដល់សាសិលបើជាបព្វជិតក៏ប្រព្រឹត្តព្រះមច្ឆរិយធម៌នឹងសំបនអប់រំចម្រើនបញ្ញាទៅបានហើយចាំបើអ្នកស្លាប់ទៅនោះមានបាននៅបំពេញប្រយោជន៍បំពេញបុណ្យកុសលជាឧបនិស្ស័យអីបានចែកឋានទៅគឺទៅតាមយថាកម្មណាហ្នឹងឯងហើយអ្នកណាចង់ស្លាប់អីគឺថាធម្មតាធម្មតាចង់តែនៅរស់នឹងលើកលែងតែអ្នកមានវិបត្តិអីករណីអីផ្សេងផ្សេងនោះយើងធម្មតាទោះជាអ្នកក្រទោះជាសមោចសាអានឹងឯងបាសាបស័យមច្ឆាជលស័យនឹងឯងសត្វត្រីសត្វអីនៅក្នុងទឹកទាំងអស់តែចង់រស់ប្រឹងប្រែងរកចំណីអាហារបរិភោគនឹងដូចតែមនុស្សយើងអញ្ចឹងញាតិញោមបងប្អូនយកខ្លួនឯងជាឧបមារឿយរឿយដែលយើងចង់រស់ណាណឹងឯងភ័យខ្លាចតក់ស្លុតណាស់ចំពោះអាញ្ញាចំពោះក្តីស្លាប់អីហ្នឹងអញ្ចឹងយើងពិចារណារឿយរឿយទៅកើតមេត្តាករុណាហើយហើយមានសិលហើយឈប់ប្រព្រឹត្តបញ្ញវិរិយហើយតែមានខ្លួនយើងជាឧបមាទាំងសត្វសត្វសត្វតែតក់ស្លុតនឹងអាញ្ញាអញ្ចឹងយើងអាចរសារសិលបានអញ្ចឹងហើយមិនមែនស្លាប់ដោយសារកម្មសិលទេណាហ្នឹងឯងអញ្ចឹងអត់ទេយើងមានអីក៏ទទួលទានទៅបាយមួយចានហ្នឹងដើម្បីចិញ្ចឹមសិលដូចព្រះសង្ឃព្រះសង្ឃសត្វតែមានបច្ចយៈសន្និសិទ្ធិសិលពិចារណាបច្ច័យ4ក្នុងការប្រើប្រាស់ហ្នឹងដើម្បីប្រព្រឹត្តព្រះមច្ឆរិយធម៌ត្រួតត្រងនៅសីលាទិគុណនឹងឯងយើងរក្សាសិល5ហើយសមាទានឧបោសថទៀតក៏រក្សាសិល5ចាំសិល8ពាក្យចាស់ចាស់លោកថាអញ្ចឹងនឹងឯងបានបាយមួយចានមកយើងដឹងអោរស់នៅមួយថ្ងៃប៉ុណ្ណឹងនឹងឯងហើយដល់ថ្ងៃឧបោសថញាតិញោមគិតថាបាយមួយចានពេលមុនថ្ងៃត្រង់ហ្នឹងប៉ុណ្ណឹងរស់ហើយមួយថ្ងៃហ្នឹងអត់ស្លាប់អត់ស្លាប់នឹងអត់បាយទេស្លាប់នឹងអីផ្សេងទៀតទៅតាមហ្នឹងណាប៉ុន្តែថាឲ្យស្លាប់នឹងអត់បាយអត់ទេដល់អញ្ចឹងជាងអត់ប្រវាយកវល់អីទោះជាល្ងាចទៅវាឃ្លានវាអីពិសាទឹកទៅភេសជ្ជៈអីសំរុំអញ្ចឹងទៅប៉ុន្តែយើងសบายចិត្តនឹងបានរក្សាឧបោសថសិលដែលយើងបានតន់ពុទ្ធសាសនាណាណាហ្នឹងហើយមិនងាយបានជួបពុទ្ធសាសនាទេអ្វីដែលយើងអាចប្រព្រឹត្តបានយើងប្រព្រឹត្ត
ចឹងទៅពួកយើងមិនអាចបួសមានឧបនិស្ស័យពងពោះដោយព្រះសង្ឃយើងខំប្រឹងទៅតាមគរិយវេហ្នឹងពីព្រោះយើងមិនអាចបានអីពីក្នុងលោកនេះទៅនោះទេហ្នឹងឯងទោះជាយើងខំប្រឹងតដាបតដួសយ៉ាងម៉េចដើម្បីរស់ទីបំផុតបរាជ័យនៅតែស្លាប់បាត់បង់ជីវិតអញ្ចឹងយើងមិនអាចយល់អីបានទេអញ្ចឹងយើងរស់នៅមួយថ្ងៃយើងសំសេចក្តីល្អជាបុណ្យកុសលរហូតដល់ទៅជាបារមីក្នុងការអប់រំអរិយមគ្គអង្គ8តែតព្រហ្មយានណាដើម្បីចេញចាកលោកនេះទៅកាន់ព្រះនិព្វានដូចជាអរិយសាវកដតីដែរប៉ុណ្ណាហ្នឹងហើយអញ្ចឹងការរស់របស់យើងនឹងមានប្រយោជន៍នឹងឯងដោយការយើងមានឱកាសបានជួបព្រះពុទ្ធសាសនាព្រះអង្គជាបរមគ្រូបរមសាស្តាទូលមានព្រានប្រដៅយើងយើងល្ងងខ្លៅយើងធ្វើតាមព្រះអង្គយើងនឹងបានចេះដឹងបន្តិចម្ដងបន្តិចម្ដងនឹងបានរួចអំពីការខ្វាយខ្វល់រវល់នៅក្នុងលោកនេះដោយសារបញ្ញានឹងឯងមានការចម្រើនឡើងនឹងឯងមើលដោយពិខោដែលលោកគង់ចាំរវសាភ្លើងឆេះសេនាសនៈបាញ់មិញអញ្ចឹងដល់ព្រះអង្គទ្រង់ត្រាស់សម្ដែងទៅថាណាហើយកុំគិតអីគឺបានដូចថាកុំអោយខ្វាយខ្វល់កុំអោយកើតទុក្ខមិនសុខចិត្តអីរឿងអ្នកស្រុកអ្នកអីបាននៅរស់ហើយបើគេស្លាប់ទៅផងអ្ហ្មេចអ្នកមានមហាសិទ្ធិគេមិនមែនចង់ស្លាប់ទេប៉ុន្តែត្រូវស្លាប់ទៅទាំងអាឡោះអាឡ័យអញ្ចឹងយើងបាននៅរស់ហើយយើងអត់ធន់យើងព្យាយាមដើម្បីបំពេញនៅអ្វីដែលជាប្រយោជន៍ជាសេចក្តីល្អអប់រំចម្រើនបញ្ញាហើយព្រះអង្គសម្ដែងពធទេសនាកាលដែលព្រះអង្គជាស្ដេចបក្សីមានបក្សីច្រើនណាស់តែនៅនឹងដើមឈើមួយដើមធំមែនទែនហើយមេឃហ្នឹងវាសំយ៉ាងធ្លាក់មកលើទឹកហ្នឹងទឹកដល់ច្រើននៅជុំវិញការពារកំឲ្យភ្លើងឆេះព្រៃអីទៅប៉ុន្តែវាមាននាគតរាជគេខឹងគេគេថាពួកអបស័យអស់នេះវាជួអាចដាក់ខ្វាលអញគេខឹងគេអញ្ចឹងតែអញ្ចឹងគេបណ្ដាលរិទ្ធឡើងគេថាយើងមិនអន់ថយទេគេខឹងគេកើតឡើងមានគំនុំគំគួនឡើងហើយយើងនៅភូមិគំនុំនេះឲ្យគំនុំតែឈ្មោះបានហើយណាហ្នឹងហើយគំនុំតែឈ្មោះភូមិឈ្មោះវត្តចឹងទៅប៉ុន្តែពុទ្ធបរិស័ទយើងអត់មានគំនុំគុំគួនអត់មានចងពៀវរាអីទេរស់នៅដោយមេត្តាករុណាទាំងរាប់អានហ្នឹងឯងរួបរួមគ្នាបំពេញបំកសលអញ្ចឹងអញ្ជើញមកអ៊ូអអញ្ចឹងហ្នឹងឯងតែនេះហ្នឹងវាអត់អញ្ចឹងវាខឹងដល់ខឹងគេបណ្ដាលភ្លើងដោយរិទ្ធមកឆេះចេញពីទឹកនឹងមកមកចឹងទឹកខ្សោះនឹងទៅឲ្យដូចប្រេងទៅណាដោយរិទ្ធរបស់នេះហ្នឹងហើយព្រះបរមពុរិស័ទជាស្ដេចបក្សីហ្នឹងប្រាប់ថា
ភ័យកើតអំពីទីពឹងហើយម្នាលគ្នាយើងនៅបានទេហើយចេញហ្នឹងហើយសត្វខ្លះអត់ហើយចេញឆេះស្លាប់មែនទេទៀតតែសត្វដែលហើយច្រើនណាស់ទៅតាមពពុរិស័តហ្នឹងហ្នឹងហើយព្រះអង្គទ្រង់បានប្រជុំជាដកទីដាច់បសីហ្នឹងដែលមកជាតថាគតហ្នឹងហើយបសីដតីដតីជាពុទ្ធបរិស័ទហ្នឹងអាហ្នឹងគឺជាការសម្ដែងឲ្យឃើញថានៅក្នុងជីវិតហ្នឹងវាមានបញ្ហាផ្សេងផ្សេងអញ្ចឹងទៀតប៉ុន្តែចេះតែមានរឿងកើតឡើងដោយសារវាមានបញ្ញាខណ្ឌវាមានជាតិវាមានជារាមរណៈហើយសត្វលោកនេះជាប់ទៅដោយវិបាករបស់កម្មកម្មណាវត្តតេលោកកោកម្មណាវត្តតេបជាឃើញទេសត្វលោកនោះវាប្រព្រឹត្តទៅតាមកម្មអញ្ចឹងកើតមកនឹងវាមិនមែនមានជារាជាធិមរណៈនឹងឯណាវាមានកុសលវិបាកអានឹងបានល្អទៅបានសុខទៅដល់ទៅអកុសលវិបាកមើលសំបីតែព្រះតែមានពភៈក៏ព្រះអង្គមានអកុសលវិបាកដូចជារឿងដំរីណាឡាគិរីទៅរស់ព្រិចព្រះអង្គរឿងខ្មាន់ធ្នូទៅរស់បាញ់ព្រះអង្គរឿងទីខោទេវតតពមៀលថ្មទម្លាក់លើព្រះអង្គហើយក៏ត្រូវប្របាទព្រះអង្គពួងព្រះលោហិតចឹងហើយអានឹងផ្នែកខាងរូបកាយអកុសលវិបាកផ្នែកខាងសំឡេងខាងលឺសោតវិញ្ញាណលឺសំឡេងហ្នឹងផ្លូវតិចហ្នឹងគឺព្រះអង្គដាច់យាងទៅក្រុងកៅសំពីហ្នឹងក៏ត្រូវគេបន្ទោសចំពោះព្រះអង្គហ្នឹងពោលពាក្យបរោសវាចាហៅថាអកោសវត្ថុប្របានជេរបន្តិចអីផ្សេងផ្សេងទៅនៅនឹងចេតពុនហ្នឹងរឿងនេះគ្រុនដេរថៃអីឲ្យនាងចេញចាមានវិការហ្នឹងទៅចោតប្រកាន់ព្រះអង្គនៅក្នុងរឿងនាងសន្តរីអីហ្នឹងក៏ដូចគ្នាអញ្ចឹងអាហ្នឹងអកុសលវិបាកនៅក្នុងជីវិតហ្នឹងវាមានអញ្ចឹងសំបីតែព្រះសម្មាសម្ពុទ្ធត្រង់តែព្រះអង្គមិនមានបហប្រតិយទុកទោមនស្សអីទៅទេព្រោះព្រះអង្គផុតស្លាស់អំពីការជាប់ជំពាក់អំពីការប្រកែប្រកាន់នៅក្នុងលោកនេះហើយប៉ុណ្ណាហ្នឹងហើយហើយព្រះបច្ចេកពុទ្ធព្រះអង្គត្រាស់ដឹងដោយព្រះអង្គឯងបំពេញបារមី2អសង្ខ័យមួយសែនកាប់មកណាប៉ុន្តែមានគាត់នោះរៀនចេះតតក្របគ្រោះដែលទៅសាកនឹងព្រះវិជ័យកពុទ្ធថាជាមនុស្សអត់ញាតអត់មិត្តធ្លាយចេញពីរុនតិជាមកខាងមករុនតិជាមកខាងបរិនិព្វានទៅហ្នឹងព្រះវិជ័យកពុទ្ធផងមើលទាំងហ្នឹងហើយវាមានទៅក្របកំភ្លើងអីណាអានេះកម្លាំងដៃដែលតតក្របគ្រោះហ្នឹងទាំងខ្លាំងដល់ប៉ុណ្ណឹងហ្នឹងឯងហើយព្រះវិជ័យកពុទ្ធក៏ត្រូវក្របគ្រោះហ្នឹងហើយបរិនិព្វានអញ្ចឹងរឿងអកុសលវិបាកអានឹងផលរបស់អកុសលកម្មវាមានអញ្ចឹង
ហើយវាធ្វើឲ្យអ្នកដែលប្រព្រឹត្តនឹងបាបណាត្រូវទោសអនន្តរិយកម្មធ្ងន់ធ្ងរទៅទាំងមកចន្លោះពុទ្ធហើយនឹងគឺថានៅតែក្នុងនរកហ្នឹងណាហើយបានមកកើតជាប្រែតជាអីចឹងទៅត្រូវណាទុកទោសក្រៃលែងណាហ្នឹងហើយដោយដុំថ្មភ្លើងនឹងធ្លាក់មកបែកក្បាលទៅហើយកើតទៀតទៅអានឹងវិបាកកម្មដែលប្រព្រឹត្តបាណាតិបាតនឹងចំពោះព្រះវិជ័យកពុទ្ធនឹងឯងប៉ុន្តែចង់បញ្ជាក់ឲ្យឃើញថាជីវិតនឹងវាលំបាកលំបិនអញ្ចឹងយើងបានសក់ស្រួលរឿងអីអីអានឹងជាផលរបស់បុណ្យណាប៉ុន្តែយើងក៏ត្រូវពិចារណាថាមិនទៀងទាត់ផងដែរហើយខំធ្វើបុណ្យឲ្យច្រើនអញ្ចឹងទៅហ្នឹងឯងអានឹងដោយសារសទ្ធានៃពុទ្ធបរិស័ទយើងនឹងបានដឹងថាសេចក្តីសុខមានការជួបជុំបុគ្គលជាទីស្រឡាញ់រស់ទទួលទានមានបានអីអញ្ចឹងទៅរស់នៅប្រសិទ្ធជំងឺរោគាអីហ្នឹងជាផលរបស់បុណ្យហើយប៉ុន្តែក៏យើងត្រៀមដែរយើងមិនមែនចេះតែហួងហែងទៅក្នុងសភាពបែបហ្នឹងថាវាត្រូវតែអញ្ចឹងទេវាមានពេលដូរផ្លាស់ដោយប្របាទពេញវិសាអីមើលសោយរាជក្នុងដែនមគ្គធៈកាសីអង្គៈថែមមកទៀតប៉ុន្តែដល់តែពេលបាបត្រូវឲ្យផលត្រូវជាប់គុកហើយត្រូវគេអាបាបជើងសោយបទីវង្គត់ទៅទៀតនឹងបរិជាផងមើលនឹងឯងជីវិតវាអញ្ចឹងយើងមិនអាចចេះតែថាសបាយភ្លេចខ្លួនរឿងអីទៅទេបានសុខហើយយើងខំបំពេញបុណ្យកុសលឲ្យណាណីទៅជាជាងដែលយើងវាមិនបានតន់ស្លាប់ដូចគេណាយើងរស់នៅបំពេញសេចក្តីល្អហ្នឹងឲ្យណាណីចាបំណាច់នឹងបាននៅរស់ពេលអញ្ចឹងបើយើងស្លាប់ទៅបានអីធ្វើអញ្ចឹងគឺការរស់នៅនេះយើងបូជាជីវិតដើម្បីប្រតនត្រៃពីព្រោះគុណពុទ្ធវធោប្រសង់នឹងជាបច្ច័យដីគួរដល់ការបូជាដល់ក្រៃលែងណាស់ហើយយើងអាចបំពេញសេចក្តីល្អជួយដល់ប្រទេសជាតិប្រសាសនាទៅតាមសមត្ថភាពដែលយើងអាចប្រព្រឹត្តទៅបាននឹងឯងទាំងប៉ុណាហ្នឹងហើយអញ្ចឹងកាលដែលព្រះអង្គទ្រង់សម្ដែងអំពីរឿងស្ដេចបក្សីហ្នឹងរត់ចេញអំពីដើមឈើដែលមានភ្លើងឆេះគឺលោកស្ដាប់បានត្រង់ដែលថាភ័យកើតអំពីទីពឹងនេះព្រោះថាអាងទឹកជុំវិញហ្នឹងការពារកុំឲ្យភ្លើងឆេះឥឡូវភ្លើងវាកើតពីទីពឹងអញ្ចឹងលោកស្ដាប់បានតែលោកស្ដាប់សម្រេចសោតតាបត្តិផលអង្គហ្នឹងមើលលោកទៅគង់ចាំព្រះវស្សា3ខែបាក់លំបិន2ខែខាងចុងហើយមកទូលព្រះអង្គដល់ទៅព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់សម្រេចមគ្គផលនៅពេលស្ដាប់ព្រះធម៌ហ្នឹងព្រោះលោកយល់ដែលទីពឹងណាយើងទីពឹងដោយប
ញ្ចខន្ធដែលយើងមានសពថ្ងៃហ្នឹងគឺយើងពឹងខ្លួនយើងហ្នឹងដោយសារធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់មហាភូតរូប4ហ្នឹងឯងខំទំនប់បំរុងដោយបច្ច័យ4មានសម្លៀកបំពាក់អាហារបរិភោគផ្ទះសំបែងទីកន្លែងឆ្នាំកែរោគអីនឹងទំនប់បំរុងណារហូតដល់ទៅអត់បានឲ្យទៀនទុកបរិភោគប្រើប្រាស់អត់បានរក្សាសិលទៀតត្រូវធ្វើកិច្ចការងារផ្សេងផ្សេងបាណាតិបាតអត្តនេទៀនអីអីនឹងដើម្បីទំនប់បំរុងបញ្ញខណ្ឌនឹងរហូតដល់មកជីវិតទៀតអត់បានធ្វើទៀនរក្សាសិលអីទំនប់បំរុងតែខណ្ឌនឹងអានេះគេហៅថាចាញ់បោកចាញ់បោកបញ្ញខណ្ឌចឹងបញ្ញខណ្ឌនឹងហៅមច្ចរាជមកប្លន់យកអស់ហើយយើងខំមកជីវិតមើលអត់មានបានអីចែកឋានទៅទទេទៅពុទៀនអត់សិលអត់ហើយមានការប្រព្រឹត្តបាបកម្មផ្សេងទៀតដោយរឿងដែលព្រះអង្គសម្ដែងអំពីភិក្ខុទេវទត្តយ៉ាងភិក្ខុលោកសន្តានាគ្នាថាទេវទត្តហ្នឹងណាដូចជាឈើដែលដឹកខ្មោចអញ្ចឹងវាឆេះទាំងសងខាងរួចទៅអាកដាលហ្នឹងប្រឡាក់គ្រឿងស្មោកគ្រោកទៀតហ្នឹងឯងលោកចង់បញ្ជាក់ថាទេវទត្តហ្នឹងមកបួសអញ្ចឹងអត់បានសម្រេចប្រយោជន៍អំពីភាពជាសាមណៈទេអត់បានសម្រេចប្រយោជន៍អីសោះមានតែការប្រព្រឹត្តបាបកម្មអនន្តរយកម្មទៀតហើយសាបសូន្យសម្បត្តិដែលនៅជាកុហកហ្នឹងឯងព្រោះមកបួសទៅវាអត់មានបានគ្រប់គ្រងសម្បត្តិជាកុហកហ្នឹងទេប៉ុន្តែឲ្យបានសម្រេចសម្បត្តិរបស់សាមណៈហ្នឹងណាហ្នឹងពិសេសហើយបើបានសម្រេចជាអ្នកបួសហ្នឹងទៅនិយាយអីសម្បត្តិជាកុហកហ្នឹងសម្បីតែសម្បត្តិស្ដេចចក្រហ្នឹងក៏ព្រះអង្គអាចបានប្រទានឲ្យព្រះរាហុលដែរព្រះអង្គឲ្យព្រះរាហុលបួសទៅគុណចាស់សាមណេរឃើញទេពិសេសណាព្រោះបាននៅអរិយទ្រព្យព្រះអង្គអត់ឲ្យព្រះរាហុលបានសម្បត្តិស្ដេចចក្រទេបាត់ស្ដេចចក្រនឹងច្រើនណាស់រតនៈ7ប្រការកំណប់ក្របទាំង4ដែលមេត្តាឲ្យទៅសូមនឹងសិតតែមកយោជ4ជ្រុងអីជំរឺមកយោជទៀតពេញទៅដោយមាសប្រាក់កែវកងទៀតហើយមាន3គាវុធមាន2គាវុធមាន1គាវុធ4គីឡូ4ជ្រុងហើយជំរឺប៉ុណ្ណឹងដែរហើយពេញទៅដោយរតនៈហើយព្រះអង្គឲ្យបួសតម្លៃនៃការបួសហ្នឹងគឺពិសេសពិសាលណាស់បានជាព្រះអង្គឲ្យព្រះសិរីបុត្រហ្នឹងជាព្រះឧបជាឲ្យបត្រៃសរណគមហ្នឹងអញ្ចឹងសម្បត្តិបួសហ្នឹងថ្លៃណាស់ណាហ្នឹងហើយបើបានសម្រេចព្រះអរហន្តអត់ប្រេនិព្វានភ្លាមភ្លាមទេត្រួតត្រងព្រះអរហន្តរហូតដល់អស់វិជនបានបរិនិព្វានបើនៅជាកុហកវិញអត់ទេគឺត្រូវតែបរិនិព្វានដោយឆាប់ទៅហ្មងដល់ដល់បួសហើយណាអានុភាពនៃការបួសហ្នឹងត្រួតត្រងព្រះអរហន្តនៅរហូតដល់អាយុខៃការបួសហ្នឹងមានអានុភាពណាស់
នឹងឯងបានយើងទំនប់បំរុងទីវត្តអារាមកុដិសាលាព្រះវិហាររបងខ្លោងទ្វារអីហ្នឹងដើម្បីប្រសង់គង់នៅជាស្រែបន់យើងបានមកធ្វើបន់ហើយបង្អោនចិត្តនឹករលឹកដល់ព្រះពុទ្ធពធព្រះសង្ឃព្រះសង្ឃតាំងតែពីសម័យពុទ្ធកាលមកទៀតដែលធ្វើឲ្យយើងរីករាយក្នុងសង្ឃទានហ្នឹងហ្នឹងហើយហើយដល់ទៅទេវតតគឺសាបសូន្យសម្បត្តិទាំងកុហកសាបសូន្យសម្បត្តិទាំងសមណៈទៀតដូចជាអស់ដុតខ្មោចអញ្ចឹងហ្នឹងហើយព្រះដ៏មានពភព្រះអង្គទ្រង់ដាច់យាងមកព្រះអង្គទ្រង់បានប្រកាសសម្ដែងថាពីដើមហ្នឹងក៏សាបសូន្យសម្បត្តិទាំងពីរដែរគឺសម្បត្តិទាំងក្នុងទឹកសម្បត្តិទាំងលើគោកគឺនាំកូនទៅណែនៃសាត្រីគេមានសន្ទូចណាសន្ទូចនឹងដាក់ស្ទូចត្រីទៅហ្នឹងហើយស្រាប់តែផ្លែសន្ទូចហ្នឹងវាជាប់ទៅនឹងគល់ឈើដែលដែរទៅហើយស្មានតែត្រីណាវាទាញសន្ទូចហ្នឹងទៅអញ្ចឹងណាហ្នឹងហើយហើយទឹកវាហូរអីស្មានតែត្រីទាញមកអត់មកទៀតគល់វាធំមកអូអាកូនណាបានត្រីធំហើយឯងឆាប់ទៅប្រាប់ម៉ែឯងឲ្យទៅឆ្លោះមួយគេទៅកុំឲ្យដល់ពេលបានត្រីទៅគេមកសុំមើលអាណាចិត្តខាងហ្នឹងដែលធ្លាប់តែមកសុំហ្នឹងទៅឆ្លោះជាមួយគេទៅកូនហ្នឹងវឹងទៅហ្មងទៅប្រាប់ម៉ែហ្នឹងដឹកអញ្ចឹងបញ្ញិតបញ្ញាប់ណាតែងខ្លួនឲ្យខុសបែបបត់ណាពាក់ស្លឹកស្នោតនឹងតិចម្ខាងអីចឹងទៅធ្លាកសរងក៏មិនសមរម្យពួរកូនក៏មិនសមរម្យដើរទៅផ្ទះគេអ្នកចិត្តខាងគេថាម៉េចម៉េចហងឯងហ្នឹងឈួតហ៎ឥឡូវហ្នឹងហ៎ដល់អញ្ចឹងបានឱកាសណាម៉េចថាអញឈួតហ៎អីស្អីជេរគេអីចឹងទៅនាំគេទៅប្តឹងផ្ដាល់ដល់មេភូមិមេភូមិសាកសួរវិនិច្ឆ័យទៅគេឲ្យគាត់ហ្នឹងឲ្យតែទៅរស់រឿងគេហ្នឹងត្រូវសងជំងឺចិត្តគេអាខ្លួនឯងហ្នឹងគឺថាគេវិនិច្ឆ័យត្រឹមត្រូវគេវិនិច្ឆ័យទៅគឺថាខ្លួនឯងហ្នឹងតុបតែងខ្លួនធ្វើអាការៈវាខុសធម្មតាអញ្ចឹងមែនដល់គេថាទៅឯងរស់រឿងគេឥឡូវត្រូវសងជំងឺចិត្តគេហ្នឹងឯងឯចំណែកព្រៀននេះណាគឺថាមនុស្សទាញឯងខ្លាចដាច់ខ្សែដោះសម្លៀកបំពាក់ទុកហើយចុកតាមខ្សែហ្នឹងទៅហែលវឹងទៅបុកភ្នែកហ្នឹងអាមេឈើបុកបែកភ្នែកហ្មងចឹងណាបែកភ្នែកឈឺខ្ទប់ភ្នែកឡើងមកលើគេលួចអាសពុតនឹងទៅទៀតអត់មានអាសពុតឆ្លៀកនឹងទៀតណាមដល់អញ្ចឹងពវេប្រវាទៀតទេកាលហ្នឹងព្រះបរមពរិស័ទជារុក្ខទេវតាបានប្រកាសសេចក្តីនឹងគឺថាមានការបាត់បង់នៅសម្បត្តិទាំងលើគោកទាំងក្នុងទឹកអាក្នុងទឹកហ្នឹងគឺវាត្រូវបាត់បង់អីបែកភ្នែកហ្នឹងហើយមានបានត្រីបានអីណាហើយអាលើកោកនឹងបាត់ទាំង
សពុតឆ្លៀកហើយនៅផ្ទះហើយនោះត្រូវបងប្រាក់សងជំងឺចិត្តគេឯងទៅរករឿងគេហ្នឹងប៉ុណ្្នឹងហើយដូច្នេះរឿងរ៉ាវទាំងអស់ហ្នឹងយើងស្ដាប់យើងសិក្សាទៅឃើញថាការដែលមិនបានអប់រំចិត្តនៅក្នុងធម៌របស់សប្បុរសនឹងឯងទៅហើយចាញ់បោកបញ្ញខណ្ឌហ្នឹងគិតថាបញ្ញខណ្ឌហ្នឹងគឺថាសំខាន់ណាស់រហូតដល់ទៅថាហ៊ានឆ្លោះហ៊ានរួរឿងអីគេអញ្ចឹងទៅដើម្បីថាឲ្យខ្លួនឯងហ្នឹងបានប្រកែបានក្រាន់បើអីអញ្ចឹងណាតាមពិតមើលមានបានអីខំទំនប់បំរុងមកជីវិតទីបំផុតជារាជាធិមរណៈណាឈឺរូបកាយនឹងយើងខំទំនប់បំរុងអស់បាយសបើមកថាបាយបាយហើយអីស្អីទៀតណាផ្ទះសំបែងទីកន្លែងចម្លៀកបំពាក់អលង្ការហើយក៏មិនណាថាអីឲ្យអត់បានទៀតណាខឹងក្រោតស្ដីតបតប៉ុន្តែទីបំផុតឃើញមហាភូតរូប4ហ្នឹងព្រះអង្គសម្ដែងថាជាអសេរពឹសជាអសេរពឹសវានាំមកនៅជំងឺរោគានឹងឯងចឹងអញ្ចឹងបានពធัวនឹងណែនាំឲ្យយើងអប់រំទូលមានចិត្តនឹងឯងឲ្យចិត្តនឹងឯងបានល្អតទៅចិត្តនឹងបានជាឧបការៈទំនប់បំរុងដល់ទៅលោកកតរៈនឹងឯរូបនេះជាលោកិយៈរហូតមានតែការបែកធ្លាយទៅប៉ុន្តែបើចិត្តវិញតពីលោកិយៈដល់លោកកតរៈហ្មងចឹងឲ្យតែយើងបានទំនប់បំរុងដោយតែបញ្ញាហាអាហាគឺបុណ្យធម្មាហាអាហាគឺធម៌ហ្នឹងឯងអាចបានដល់លោកកតរៈចូលកាន់ភូមិព្រះអរិយៈដោយការកំណត់ដឹងបញ្ញខណ្ឌនឹងបញ្ញខណ្ឌនឹងតែកាលណាវិបស្សនាបានកំណត់ដឹងបញ្ញខណ្ឌនឹងតាមពិតជាធัวដែលកើតហើយរលត់ទៅវិញទៅតើអត់មានត្រូវការអ្វីពីโลกនេះអត់មានទៀមទេអីទាំងអស់ដោយសារមានសតិប្បដ្ឋានបរិបត្តិកំណត់ដឹងកាយវេទនាចិត្តធัวនឹងទៅឃើញមានតែការកើតហើយនឹងសូន្យទៅដូច្នេះអញ្ចឹងវាត្រូវអត់មានកិលេសសភារៈដែលជាការខ្វាយខ្វល់រវល់ទៅប្រកាន់ហួងហែងចំពោះបញ្ញខណ្ឌនឹងទេយើងចិត្តតែខំប្រឹងរវល់ប្រព្រឹត្តបញ្ញវិរិយឆ្លោះប្រកែកតោះតេងដណ្ដើមអីគ្នាមើលដូចជាប្រពន្ធអ្នកដីសាទមិញចឹងតាមប្តីប្រាប់ទៅខំតែឆ្លោះនឹងគេដើម្បីកុំឲ្យគេមកសុំត្រីសុំអីហ្នឹងអាហ្នឹងចុះបើយើងមិនថាជាអ្នករួត្រីរួអីទេយើងចិញ្ចឹមជីវិតដោយត្រឹមត្រូវហើយមានបាយមានម្ហូបអីយើងហុចគ្នាធម្មតានៅភូមិនៅស្រុកអីហ្នឹងហ្នឹងណាអញ្ចឹងទៅវាមានការរាប់អានគ្នាហ្នឹងឯងបានផ្លែឈើបានរបស់របរអីអីហ្នឹងនៅភូមិនៅស្រុកហ្នឹងមានកិច្ចការងារអីក៏យើងជួយគ្នាណាលើផ្ទះអីហ្នឹងអត់មានចាំបាច់ជួលអីគេទេហ្នឹងឯងយើងធូធាក្រន់ក៏ដាំបាយចែកគ្នាប្រសាទៅខ្លះគេថាអូបាច់បាយបាច់ទឹកអីទៅជួយរួចទៅក៏ទៅធ្វើការងាររៀងខ្លួនទៅ
ហ្នឹងឯងអានឹងគឺថាដោយសារយើងមានសន្តាននៃចិត្តល្អហ្នឹងជាបន់ហើយណាហ្នឹងគឺការដែលយើងមានមេត្តាករណាមានការប្រព្រឹត្តសង្គ្រោះអីចឹងអស់ហ្នឹងហើយមានសេចក្តីសុខណាហើយដល់ពេលមានបន់មានទៀននៅវត្តយើងនាំគ្នាមកជួយវត្តទៀតចឹងអ៊ូអោចឹងហ្នឹងក៏ជាការបំពេញបន់វសាលហ្នឹងឯងហើយស្ដាប់ពធัวទៀតនាំឲ្យមានបញ្ញាទៀតបញ្ញានឹងជឿទុកចិត្តចុះរមែងនាំការប្រព្រឹត្តបរិបត្តិរបស់យើងគឺថាឲ្យរួចពីផ្លូវខុសមានតែផ្លូវត្រូវតែប៉ុណ្្នឹងទេហ្នឹងឯងអញ្ចឹងនៅក្នុងពធัวដែលខ្ញុំកណារៀបរាប់មកហ្នឹងដើម្បីបញ្ជាក់ឲ្យឃើញពីការដែលយើងបានជួបនឹងពុទ្ធសាសនាយើងមានឱកាសអប់រំចម្រើនបញ្ញាបានយល់ដឹងការពិតនៃជីវិតហ្នឹងឯងបានកំណត់ដឹងជីវិតហ្នឹងអញ្ចឹងទៅយ៉ាងគឺថាយើងមិនចេះតែប្រកែប្រកាន់ទៅនៅក្នុងអ្វីៗជុំវិញជីវិតរបស់យើងទេព្រោះយើងបានដឹងតាមសេចក្តីពិតមានបញ្ញាហ្នឹងឯងសំខាន់ជាងបានសម្បត្តិនៅក្នុងលោកហ្នឹងមានបញ្ញាហ្នឹងធ្វើឲ្យយើងមានសេចក្តីសុខហើយចេះគ្រប់គ្រាន់ជាមួយនឹងអ្វីៗទាំងអស់ហ្នឹងឯងដោយបញ្ញាហ្នឹងជាពិសេសគឺវិបស្សនាដែលបានកំណត់ដឹងបញ្ញខណ្ឌហ្នឹងឯងចឹងឃើញបញ្ញខណ្ឌហ្នឹងអត់មានត្រូវការអីទេអ្វីដែលកើតពីបច្ច័យវាអត់ដែលមានខ្លួនឯងចាំបាច់ទៀមទាត្រូវការអីទេដូចពលឺថ្ងៃហ្នឹងអញ្ចឹងដូចថ្ងៃបដើកូនដូចផ្លេកបន្ទោដូចអិនតនុដូចពពុះទឹកអីអញ្ចឹងមានត្រូវការអីកើតក៏កើតទៅបាត់ទៅវិញក៏បាត់ទៅបញ្ញខណ្ឌហ្នឹងអញ្ចឹងទេតើក្រំទេថាអវិជ្ជាវាបិទបាំងធ្វើឲ្យមានតណ្ហាឧបាទានប្រកាន់អញ្ចឹងទៅនាំឲ្យខ្វល់នាំឲ្យរវល់មកសង្សារវដ្តមកតែដល់ទៅយើងបានជួបព្រះសម្មាសម្ពុទ្ធយើងមានឱកាសបានស្ដាប់ពធัวចម្រើនបញ្ញាអញ្ចឹងពុទ្ធបរិស័ទនឹងដែលអាចស្ដាប់ពធัวហើយបានយល់ដឹងអាវាតរបស់ព្រះអង្គរឿយរឿយទៅយើងបានស្គាល់ពុទ្ធស្គាល់ពុទ្ធច្បាស់ទៅច្បាស់ទៅយើងបានធ្វើកូនធ្វើចៅពុទ្ធនឹងឯងល្អណាស់បានជាសាវកសាវិកានៃព្រះសម្មាសម្ពុទ្ធបរមគ្រូយើងនឹងបានដោះស្រាយបញ្ហាក្នុងជីវិតនឹងរួចរាល់ឡះនឹងឯងសម្រេចនៅបរមត្ថប្រយោជន៍គឺប្រយោជន៍ដែលរួចផុតចាកទុក្ខទាំងពួងនឹងឯងហើយការកសាងមិនចាំបាច់ដល់ទៅព្រះវិហារដែលធំជាងគេនៅក្នុងវត្តហើយសំខាន់ជាងគេអញ្ចឹងទេទាំងសំបីតែធ្វើកត់អីចឹងក៏ក្រៃលែងណាស់ហើយសូម្បីតែក្រំតែធ្វើផ្លូវឲ្យគេដើរមិនចាំបាច់មួយគីឡូអីទេណាបរោះម្នាក់ហ្នឹងក៏ក្រំទៅយោលលាក្បាលគោដែលវាងាប់ហើយយូរហើយនៅសល់តែលលាសស្គូហ្នឹងយកមកដាក់នៅនឹងកឡុកមួយផ្លូវហ្នឹងវាកឡុកមកតោបកាត់លោកអីវ៉ាន់ឲ្យគេជន់មកជើងទៅកន្លងភក់ហ្នឹងដល់ពេលគាត់ស្លាប់ទៅកើតទៅជារុក្ខទេវតាមានសេះតិបមួយពួរសស្គុះ
អានិសង្ឃដែលយកលលាក្បាលគោមកដាក់ឲ្យគេជន់មកជើងទៅកន្លងភក់នឹងបានព្រោះពិបាកលោតកន្លងណាស់នឹងឯងស្ត្រីក្មេងតូចអីហ្នឹងកន្លងផុតទេប៉ុន្តែដល់បានជន់លលាក្បាលគោហ្នឹងទៅវាឆ្លងរួចគ្រាន់តែធ្វើស្ពានប៉ុណ្ណឹងគេជន់បានមកជើងហ្នឹងប៉ុណ្ណឹងបានសេះទឹកហើយកើតនៅក្នុងកំណើតជាទេវតាទៀតហើយបានមកជួយក្មួយខ្លួនឯងឲ្យបានរស់រៀនមានជីវិតព្រោះក្មួយហ្នឹងធ្វើចោលត្រូវគេចាប់បានប្របាទអំពសក្រៈហ្នឹងឲ្យគេយកទៅដោតនៅក្នុងបេដកបេតវត្ថុលេខ56ទៀតប៉ុន្តែបានមកជួយក្មួយហ្នឹងឯងថាអ្នកឯងរស់នៅអញ្ចឹងប្រសើរហើយអញ្ចឹងទៅបានព្រះជានឹងឆ្ងល់ថារស់នៅប្រសើរមិនរស់មិនរស់ងាប់ងាប់ទៅគេដោតទៅទៀតដោតទៅឈាមហូរខ្សោះចិត្តតែស្លាប់ហើយនឹងបានសាសងជាមួយព្រះជាទៅថាក្មួយខ្ញុំព្រះអង្គនឹងវាធ្វើចោលមែនអាហ្នឹងដល់ពេលវាស្លាប់ទៅវាត្រូវធ្លាក់នរកដល់អញ្ចឹងបានជាទូវេបង្គំថាវារស់នៅប៉ុណ្ណឹងល្អហើយត្រឹមតែជាប់នឹងឈើដោតហ្នឹងព្រោះធ្លាក់នរកហ្នឹងវាក្រៃលែងជាងរាប់ពាន់រាប់ម៉ឺនដងអស់កាលជាអង្វែងទៀតដល់អញ្ចឹងព្រះរាជាព្រះអង្គចាប់ផ្ដើមជឿកម្មផលព្រះអង្គឲ្យគេដោះបរោះហ្នឹងចេញពីឈើដោតជាបាលឲ្យជាទៅបរោះហ្នឹងបានសង្វេគក្នុងជីវិតទៅបួសបានសម្រេចព្រះអរហន្តទៅហើយព្រះរាជាក៏ចាប់ផ្ដើមជឿបានទៅជួបព្រះអរហន្តស្ដាប់ព្រះធម៌ទេសនាសម្រេចសោតាបត្តផលទៀតដូច្នេះហើយខ្លួនឯងហ្នឹងគឺថាបានល្អណាស់ដោយសារតែកើតនៅក្នុងកំណើតជាទេវតាហ្នឹងបានជួយគេជួយឯងហើយមើលអានិសង្ឃក្រណ្ដែយករលាក្បាលគោទៅដាក់ឲ្យគេឆ្លងភក់បាក់មួយជើងតែប៉ុណ្ណឹងគេឆ្លងរួចហើយហ្នឹងហើយហើយបើព្រះផុតតិចវិញអ្នកធ្វើស្រែបានជួបព្រះវិជ័យកពុទ្ធមុនព្រះអង្គមកដល់ផ្ទះថ្វាយចង្ហាន់រួចទៅធ្វើកត់ឲ្យលោកគង់នៅមាត់ទន្លេគង់គាអស់3ខែកត់នឹងធ្វើពីកូនឈើប្រក់ស្បូវហ្នឹងហើយទំនុកម្រងដាក់បាតព្រះវិជ័យកពុទ្ធជាមួយគេជាមួយឯងអញ្ចឹងហើយដល់ពេលចេញភាសាទៅព្រះវិជ័យកពុទ្ធត្រូវនិមន្តត្រឡប់ទៅដែនដីនៃព្រៃហែមពៀនវិញបានប្រគេនចៃវរដល់ព្រះវិជ័យកពុទ្ធបានចៃវរព្រះវិជ័យកពុទ្ធ7អង្គចឹងអានិសង្ឃប៉ុណ្ណឹងទៅកើតទេវលោកចឹងវិលវល់ក្នុងទេវលោកហើយបានជាយត់មកកើតជាកូនរបស់ព្រះនាងសមេធាព្រះនាងសមេធាទេវីក្នុងតកូលក្សត្រទៅទៀតណាក្នុងក្រុងមិថិលាហ្នឹងហើយព្រះនាងសមេធាហ្នឹងជាអតីតៈរបស់ឧបាសិកាវិសាខាហ្នឹងឯងជាអតីតៈជាតិរបស់ឧបាសិកាវិសាខាហ្នឹងកើតនៅក្នុងប្រគួរនៃព្រះអគ្គមហេសីហ្នឹងឯងចឹងហ្នឹងឯងមានព្រះនាមថាមហាបនិតិៈនឹងជាព្រះជាបុត្រជាដាច់គ្រប់គ្រងនគរធំអញ្ចឹងទៅចឹងហើយដល់មកជាតិចុងក្រោយកើតនៅក្នុងផត្តយៈនគរជាកូនសេដ្ឋី
នៅពេលដែលឧបាសិកាវិសាខាកសាងពពារាមហ្នឹងក្នុងរយៈកាល9ខែពពារាមហ្នឹងព្រះដមានភិយព្រះអង្គទ្រង់យាងមកផុតយនគរបានប្រុសផុតជីសិទ្ធិបុត្រហ្នឹងឲ្យបានសម្រេចព្រះអរហន្តទាំងហើយមានរិទ្ធព្រះអង្គឲ្យព្រះផុតជីនឹងឯងសម្ដែងនៅប្រាសាទប្រាសាទកាលដែលនៅជាមហាបនេតៈហ្នឹងដែលជាបុត្ររបស់ព្រះនាងសមេធាហ្នឹងសកបអិនណាទៀតសកទេវរាជបានឲ្យវេសកម្មទេវបុត្រហ្នឹងមកនិមិត្តប្រាសាទកៅ7ប្រការឲ្យនៅសោយរាជក្នុងក្រុងមិថិលាហ្នឹងវេសកម្មទេវបុត្រនិមិត្តប្រាសាទឲ្យនៅទៀតហើយប្រាសាទហ្នឹងនៅរហូតមកទៀតព្រះអង្គឲ្យផតិជីនឹងសម្ដែងប្រាសាទហ្នឹងផតិជីនឹងហោះទៅកដាលតលេគង់គាហើយឲ្យប្រាសាទនឹងឯងចេញពីក្នុងបាតតលេនឹងមកហ្មងទៀតចេញមកប្រាសាទនឹងជាប់តាមប្របាទលោកចិត្តហោះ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 ទៅនឹងប្រាសាទនឹងតាំងតែពីវេសកម្មទេវបុត្រនិមិត្តឲ្យម៉េះដោយអានិសង្ឃកសាងកត់ថ្វាយព្រះវិជ័យកពុទ្ធបានកើតជាកូនស្ដាច់ហ្នឹងវេសកម្មទេវបុត្រនិមិត្តប្រាសាទហ្នឹងហើយប្រាសាទហ្នឹងគឺថាបានកប់បាត់ទៅក្នុងដីហើយទៅដល់បាតតលេប្រាសាទកៅ7ប្រការទៀតហ្នឹងឯងហ្នឹងគឺព្រះផុតជីហ្នឹងបានសម្រេចនៅសម្បត្តិលោកីសម្បត្តិលោកីនៅក្នុងទេវលោកប៉ិនបានទៅអរតនីឲ្យជាយត់មកកើតនៅក្នុងស្រុកមនុស្សណាកើតនៅក្នុងកំណើតជាមនុស្សហើយបាននិមិត្តប្រាសាទឲ្យនៅហើយទីបំផុតជាតិចុងក្រោយគឺព្រះផុតជីបានសម្រេចព្រះអរហន្តព្រមទាំងបដិសម្ពិទាហើយនឹងកសាងកត់ស្វាយព្រះវិជ័យកពុទ្ធទាំងបានទាំងសម្បត្តិលោកីបានទាំងសម្បត្តិលោកតរៈហើយព្រះផុតយៈក្នុងពេលវេលាមួយសែនផែនដីមុនបានកសាងរបស់4មុខណាទី1គឺកសាងបល្ល័ង្គព្រះទី2ក្រេធម្មាសនៈទី3កសាងផ្លិតបក់ពីលើក្រេធម្មាសនៈផ្លិតហ្នឹងទាញខ្សែមិនយើងដាក់អគិសនីចេះទេទាញខ្សែទៅផ្លិតហ្នឹងគេធ្វើឲ្យធ្ងន់បន្តិចមកវាបក់អំភៃអំភៃពីលើប្រសង់សំដែងធัวហ្នឹងហើយនឹងទី4គឺបានកសាងសេនាសនៈសង្ឃគឺជាការទំនុកបំរុងចឹងទំនុកបំរុងទាំងពុទ្ធទំនុកបំរុងពធัวទំនុកបំរុងប្រសង្ឃព្រះកសាងបលាំងព្រះហ្នឹងគឺថាលើកចំកើងពុទ្ធហ៎ហើយកសាងក្រេធម្មាសនៈហើយនឹងផ្លិតបក់ហ្នឹងលើកចំកើងពធัวហើយដល់ទៅកសាងសេនាសនៈសង្ឃកតសាលាព្រះវិហារអីហ្នឹងអាហ្នឹងលើកចំកើងប្រសង្ឃអាហ្នឹងតាំងពីសាសនាព្រះសម្មាសម្ពុទ្ធបតមុតរៈមកសែនផែនដីមែនតាំងពីនឹងមកលោកនៅក្នុងមនុស្សសលោកនិងទេវលោកនឹងអត់ដែលទៅកាន់អបាយភូមិទេ
មកសែនផែនដីនៅតែក្នុងសកតិភពហើយលោកកើតជាទេវតាក៏កើតពងខ្ពស់កើតជាមនុស្សក៏ពងខ្ពស់លោកកើតក្នុងបរិយាចតកូល500ជាតិចាប់តគ្នាគឺ500ជាតិកើតនៅក្នុងតកូលខ្សាត់រហូតដល់ទៅជាតិចុងក្រោយជាផតិយៈក្នុងនគរកបិលផោះហើយព្រះអនុរុទ្ធទៅបបួលឲ្យមកបួសនំរំតែបានមកបួសហ្នឹងគឺទៅបបួលភ្លាមភ្លាមណាអញ្ចឹងគឺព្រះអនន្តផងព្រះកម្ពិលៈផងព្រះភ័ក្រគុផងព្រះឧបលីផងវិខោទេវតតផងចេញមកបួសជាមួយគ្នាហ្នឹងអញ្ចឹងហើយព្រះផតិយៈលោកក្នុងភាសាហ្នឹងលោកសម្រាប់ព្រះរហັດរួមទាំងអភិញ្ញាបដិសម្ពទាអភិញ្ញា6បដិសម្ពទា4ហើយព្រះអង្គទ្រង់គង់នៅវត្តចេតពន្ធព្រះអង្គទ្រង់ស្ថាបនាឲ្យជាកំពូលលើវិខោទាំងឡាយផ្នែកខាងត្រកូលខ្ពង់ខ្ពស់អាហ្នឹងដោយសារអីដោយសារការទំនុកបំរុងបរតនត្រៃលើកតម្កើងបរតនត្រៃកូនប្រុសស្រីទំនុកបំរុងមេដាបៃតាពុទ្ធបរិស័ទទំនុកបំរុងពុទ្ធពធព្រះសង្ឃបាននៅក្នុងតកូលពងខ្ពស់ហើយបានសម្រាប់លោកកតរៈសម្បត្តិដល់នៅព្រះនិព្វានរួចផុតចាកទុកទៀតអានឹងឲ្យពុទ្ធបរិស័ទនឹងយល់ដឹងអំពីពុទ្ធពធព្រះសង្ឃនឹងអញ្ចឹងខ្ញុំកណារៀបរាប់ចក្តីនៃពធបានមួយម៉ោងទាំងហើយពេលវេលាក៏សំគូម៉ោង10ជាងហើយចឹងក៏បានទុកដាក់ប្រពុជាវធទេសនាចូលរួមក្នុងកសាងដំបូលព្រះវិហារទាំងបានបណ្ណាមានចំនួនមានលេខអីទេបណ្ណាទាំងកសាងដំបូលព្រះវិហារទាំងមានទេមានទេមានបុកសរុបទៅបានប្រមាណហើយណែអីណែបាទិកាជួនស្រីបុជាវធមក100,000ទាំងអាហ្នឹងហើយញើតាមអង្គប្រុសមកហើយពុទ្ធបរិស័ទ71,500ទៀតហើយបាសកចន្ទកំបាសកាគិនចន្ទានិងកូនចៅ50ដុល្លារបាសកពលនាងបាសកាគ្រាលសីយ៉ា10ដុល្លារបាសកាជាសនាវី10ដុល្លារអញ្ចឹងវាត្រូវបានណែ28,38,45នេះបាន450,000ហើយថ្ងៃពុទ្ធបរិស័ទជើញពីភ្នំពេញបាន45ហើយបោកចូលណាបោកចូលមួយញាតញោមទៅប្រហែលអានឹងប្រហែល26 27 27 27និង45វា72ឲ្យចុះនៅណា50,000ទៀត72និង50,000 122ហ្នឹងហើយអូបានច្រើនណាស់បាន120,000ណាអាណាបោកបោកបញ្ចូលគ្នាទៅណាប្រាក់ឯណាណៃដាក់បញ្ចូលទៅ120,000ហ្នឹងហើយហើយខ្ញុំកណាបន្ថែមទៀតទៅបន្ថែម300,000ទៀតទៅបាន150ណា150ហ្នឹងហើយហើយថែម50ទៀតទៅវាបាន2,000,000ហ្នឹងហើយអញ្ចឹងហើយ150វាដូចតេតើពេកអញ្ចឹងថែម5ទៀតហ្នឹងឯងអញ្ចឹងថែម80,200ដុល្លារហ្នឹងឯងសរុបទៅបាន2,000,000ទៀត2,000,000រៀលចូលកសាងដំបូលព្រះវិហារ
នឹងឯងដោយសេចក្តីជ្រះថ្លាទានសូមប្រកាសណាពុទ្ធចាស់ញាតិញោមពុទ្ធបរិស័ទនៃប្រុសទាំងអស់ជ្រះថ្លាត្រេកអរក្នុងការសន្សំបុណ្យទាំងនឹងឯងការសន្សំបុណ្យនាំមកនៅសេចក្តីសុខណាទានណាសូមអនុមោទនីនឹងឯងសូមឲ្យពុទ្ធបរិស័ទទាំងអស់ប្រកាសណាពុទ្ធចាស់គ្រប់រងណាគ្រប់គ្រងអភិបាលខេត្តរសានៅព្រះពុទ្ធសាសនាហើយពុទ្ធបរិស័ទបាសកបាតិកាយើងក៏បានត្រួតត្រងព្រះសាសនាបានជាឧបនិស្ស័យដោយទេនុឧបនិស្ស័យសៃឡូឧបនិស្ស័យភេវនុឧបនិស្ស័យទាំងនឹងឯងយើងបាននៅរស់ហើយចិត្តខំសំបន់ទៅទីបំផុតគឺថាបានកំណត់ដឹងបញ្ញខណ្ឌនឹងឯងទាំងអស់ទុកអស់កង្វល់ដោយសារការកំណត់ដឹងបញ្ញខណ្ឌនឹងហើយក៏បានរួចផុតចាក់ទុកចំពោះទាំងការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងទុក្ខបតាចាណិនតំថាភេយានបានតាចាណិនភេយាសោបតាចាណិនសោកាហំតសតេបេបានិណោសតទាំងឡាយទាំងពួងអាចដើរហើយនៅសេចក្តីទុកសូមហើយជាសត្វបានសេចក្តីទុកទៅដើរដើរហើយនៅភ័យសូមហើយជាសត្វបាត់ភ័យទៅដើរដើរហើយនៅសេចក្តីសោកសូមហើយជាសត្វបាត់សេចក្តីសោកនឹងកិច្ចការងារជាប្រយោជន៍សម្រាប់ក្រហមក៏អាចបំពេញបានទាំងបោសត្វសិលអីចឹងទៅទាំងស្នាមនឹងហើយដល់ទៅចូលកម្មភ្នោះនឹងគឺថាលះបង់ប្រយោជន៍របស់ក្រហមគេត្រូវឲ្យសម្រេចប្រយោជន៍ក្នុងភ្នោះនឹងហើយមិនមែនថាដល់ទៅពេលបួសហើយមិនបានសម្រេចប្រយោជន៍ក្នុងភ្នោះអញ្ចឹងអាចថានឹងបានសម្រេចប្រយោជន៍កុហកដែរគឺអត់ទេណាពីព្រោះលះបង់ប្រយោជន៍កុហកទៅក្នុងភ្នោះអញ្ចឹងតល់តែប្រតិបត្តិប្រយោជន៍ក្នុងភ្នោះនឹងឯងដែលជាប្រយោជន៍ឧត្តមឧត្តមពុំខ្ពស់នឹងឯងអញ្ចឹងហើយដល់ទៅមិនបានសម្រេចប្រយោជន៍ក្នុងភ្នោះដោយជាភិក្ខុទេវទត្តនិងភិក្ខុទាំងឡាយលោកសន្តានាគ្នាថាដោយជាអង្កត់អស់ដែលដុតសាកសពឬឆេះទាំងសងខាងហើយត្រាំកដាលនឹងបលៈគ្រឿងស្មោកគ្រោកទៀតឬប្រើការអត់បានព្រះរាមាវិភាគព្រះអង្គទ្រង់សម្ដែងអំពីការបាត់បង់នៅប្រយោជន៍ទាំងពីរហ្នឹងជាភិក្ខុទេវទត្តហ្នឹងប្រយោជន៍ជាក្រហមដែលនឹងត្រូវបានដោយជាការគ្រប់គ្រងក្នុងទីកន្លែងផ្ទះសម្បែងហើយទៅគ្រាវះឬក៏ជាការគ្រប់គ្រងជាសិទ្ធិជាខ្សាត់អីអីចឹងទៅអានឹងហៅថាប្រយោជន៍ក្នុងប
រហ័សហ្នឹងធ្វើទៀនដោយសារសិលសមាទានឧបោសថទៅមានទ្រព្យបានឲ្យទៀនបានធ្វើការសង្គ្រោះអីតាមកុហកហ្នឹងអញ្ចឹងទៅណាហើយដល់ទៅវិខោទេវតនដល់បានមកបួសអញ្ចឹងវាត្រូវមិនបាននៅប្រយោជន៍របស់កុហកហើយដល់ទៅប្រយោជន៍ក្នុងភ្នោះគឺអត់ទៀតកណាហើយព្រះអង្គទ្រង់សម្ដែងវិជាដកវិខោទេវតនហ្នឹងធ្លាប់ជាព្រានអ្នកនិសាទទៅស្ទូចត្រីជាមួយកូនប្រុសម្នាក់ប៉ុណាទៅទៅធ្វើឲ្យអាផ្លែស្ទូចហ្នឹងវាជាប់ទៅនឹងគល់ឈើវាចិត្តកលកលតាមទឹកទៅណាទឹកវាហូរនោះដល់ចឹងវាតាក់ផ្លែស្ទូចហ្នឹងទៅឯនេះស្មានតែត្រីចាប់ទាញមកទាញអត់មកអូត្រីធំសបើមកកណាត្រីធំសបើណាអាកូនឯងឆាប់ទៅប្រាប់ម៉ែឯងណាឲ្យម៉ែកូនឯងហ្នឹងទៅឆ្លោះជាមួយអ្នកចិត្តខាងទៅហ្នឹងហើយកុំឲ្យគេមកសុំត្រីយើងហ្នឹងហើយកូនហ្នឹងបាទពុកវឹងទៅហ្នឹងហើយទៅដល់ប្រាប់ម៉ែពុកបានត្រីធំមកហើយឲ្យម៉ែឯងទៅឆ្លោះជាមួយណាដែលចេះទៅមកសុំត្រីហ្នឹងណាឲ្យតែឃើញយើងបានហ្នឹងមកសុំមកអញ្ចឹងពុកឲ្យម៉ែឯងទៅរស់រឿងគេទៅកុំឲ្យគេមកសុំអញ្ចឹងម៉ែលឺអញ្ចឹងក៏ចាត់ការហ្មងពាក្យផ្លឹកវិជាដោយធៀងអាស្រឹកថ្នោតណាពាក់ម្ខាងអញ្ចឹងទៅប្រឡាក់មុខមាត់ហើយឆ្លៀអីហ្នឹងមិនសមរម្យពួកកូនហ្នឹងក៏មិនត្រឹមត្រូវធ្វើមុខកំមៅដើរទៅផ្ទះដែលប្រំរួររឿងគេហ្នឹងហើយដល់នោះគេថាម៉េចហ្នឹងឯងហងឯងហ្នឹងវាឈួតណាលើហ្នឹងហើយដល់លើគេថាអញ្ចឹងមកបានឱកាសហ្មងឈួតតែអញទៅហើយមកថាអញឈួតអីអីណាឆ្លោះគេហ្មងហើយធ្វើជាប្តឹងគេទៀតទៅប្តឹងមេភូមិទៀតណាថាដល់នឹងថាខ្ញុំឈួតអីអីអញ្ចឹងទៅមេភូមិវិនិច្ឆ័យសួរចុះសួរឡើងទៅថាឯងមកអំពីជាអ្នកបង្ករឿងមុនអញ្ចឹងគេឲ្យសងជំងឺចិត្តអ្នកចិត្តខាងនឹងទៀតណាហើយនិយាយអំពីប្តីឯណេះអត់ហ៊ានទាញខ្លាំងឯងខ្លាចដាច់ខ្សែសន្ទូចដោះសពួតទុកនៅនឹងមាត់កំពង់ហ្នឹងហើយចុះតាមខ្សែទៅខំប្រឹងហែលទៅតោងទាញអាខ្សែហ្នឹងទៅបុកភ្នែកអាគល់ឈើខ្វាក់ភ្នែកប៉ុណ្ណាហើយឡើងមកវិញទៅរួចសពួតឆ្លៀកអត់មានសពួតទៀតគេលួចបាត់ទៀតមកផ្លេតហ្នឹងគេលួចអាសពួតហ្នឹងបាត់ទៀតបានព្រះព្រះពុរិស័ទកើតជារុក្ខទេវតាហ្នឹងបានមកពោលប្រកាសអំពីហេតុការណ៍ហ្នឹងឯងចឹងហ្នឹងឯងដែលជាអ្នកត្រូវវិន័យនៅប្រយោជន៍ទាំងពីរគឺប្រយោជន៍ទាំងក្នុងទឹកទាំងលើគោកហ្នឹងត្រូវបាត់បង់អស់ហ្នឹងឯងហើយព្រះអង្គទ្រង់សម្ដែងដែរជាដកហ្នឹងចឹងរឿងរ៉ាវបន្តិចហ្នឹងគឺឲ្យឃើញថាការដែលធ្លាប់ជួបប្រទេសនៅរឿងវិន័យរឿងបាត់បង់នៅប្រយោជន៍ហ្នឹង
យើងសិក្សាទៅម្យ៉ាងយល់ដល់ឧបនិស្ស័យក្នុងចិត្តសន្តានដែលធ្លាប់សន្សំអាការដែលមិនល្អនឹងណោហើយជាជំរឿទៅគឺយើងសិក្សាទៅឃើញថាការដែលនៅលងងយើងទាំងអស់គ្នានឹងក៏អញ្ចឹងមានការប្រកម្មបញ្ញខណ្ឌនឹងប្រព្រឹត្តទៅដើម្បីហួងហែងហ្នឹងហើយខំប្រឹងទៅមេសាទៅទៅធ្វើជាព្រៀមទៅដើម្បីថាចិញ្ចឹមជីវិតនឹងសម្រាប់សត្វណាប្រព្រឹត្តអត្តនេតានអីផ្សេងផ្សេងនឹងដើម្បីឲ្យខ្លួនឯងបានរស់នៅអត់បានគិតអំពីសត្វទាំងឡាយនឹងទេដែលត្រូវបាត់បង់ជីវិតហ្នឹងហើយហើយវាមានបានអីមកខ្លួនឯងដែលខំប្រឹងដើម្បីឲ្យបានរស់ហ្នឹងវាមានបានអីបើរស់នៅដើម្បីចិញ្ចឹមសិលដើម្បីប្រព្រឹត្តធម៌អប់រំចម្រើនបញ្ញាហ្នឹងការរស់ហ្នឹងមានប្រយោជន៍ក្នុងការអប់រំសំបនបារមីសាងនៅព្រហ្មយានប៉ុណ្ណាសាងនៅព្រហ្មយានដើម្បីបានចិញ្ចាអំពីលោកនេះហ្នឹងហើយអានឹងការរស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងត្រូវកំណត់ដឹងព្រំដែននៃបច្ច័យ4ក្នុងការប្រើប្រាស់នឹងព្រះអង្គទ្រង់ណាសំដែងក្នុងការប្រើប្រាស់បច្ច័យ4ហ្នឹងក្នុងការជ្រោមជ្រែងកុសលធម៌ហើយត្រួតត្រងពុទ្ធសាសនាផងចាំតែហើយប៉ុន្តែដល់ទៅវាអត់មានការចេះដឹងវាប្រកម្មខ្លួនឯងហ្នឹងហើយទៅឆ្លោះតោះតេងអីនឹងគេឯងទៀតប៉ុណ្ណាចោមធនុំគុំគួនទៅស្អប់ទៅអីទៅដោយព្រះព្រំពុរិស័ទក្នុងកាលនោះកើតជាក្អែកក្នុងការកជាដកហ្នឹងមានក្អែកក្អែកពីរដោយឡែកណាដោយឡែកផ្សេងពីហ្វូងនៃព្រះពោធិសត្វណាហ្នឹងឯងផ្ដើមដោយសារក្អែកពីរហ្នឹងគេនៅនឹងផ្លូវហ្នឹងហើយបារោហិតគាត់ស្លៀកពាក់ស្អាតបាតដើម្បីចូលទៅកល់ព្រះជាព្រឹកឡើងហ្នឹងឯងតាប់តែក្អែកមួយនិយាយប្រាប់គ្នាគេនៅក្បែរនឹងគេថាអើយអញចង់ជួអាចដាក់ក្បាលតានោះដល់ហ្នឹងនិយាយអញ្ចឹងឃើញក្បាលប្រោហិតនឹងទៅពេកណាស់មើលទៅវាចង់ហ្មងក្អែកមួយទៀតគេថាកុំចង់លួលេងកុំបង្ករឿងជាមួយនឹងអិសរជនណាបាននេះថៃត្រមបាននេះឃើញតារោហិតនឹងដើមកម្មមកចិត្តនឹងត្រមបាននេះឃើញក្បាលចង់ឲ្យជួអាចដល់ហ្នឹងអញ្ចឹងក្អែកមួយគេថា
ការដែលបង្ករឿងជាមួយនឹងអិសរជននឹងណាមានផលមិនល្អទេណាបើណែឯងប្រព្រឹត្តគង់តែនឹងដឹងទេហើយក៏ហើចេញទៅកាយមួយហ្នឹងអត់ហើទៅវាចំមែនទេហ្មងប្រៅហិតហ្នឹងដើរមកកាយហ្នឹងវាទៅសេរីចំពីលើនឹងដាក់ប៉កមកហើយប៉កមកវាដឹងថាប្រៅហិតហ្នឹងងើបមើលដាក់មួយទៀតចំដើរមកទៀតអញ្ចឹងទៅមើលកាយហ្នឹងវាចំអញ្ចឹងដែរចំលេងអញ្ចឹងមកហើយប្រៅហិតហ្នឹងគុំគុំដឹងថាកាយហើយចូលទៅកលព្រះជាអីអីទៅមានកាលមួយនោះអ្នកធ្វើស្រែហ្នឹងហាលស្រូវហើយប្រពេវាមកស៊ីស្រូវម្ដងពីរដងដេញទៅដល់វាមិនចេះទៅសោះចឹងទៅក៏រៀបចំយកប្រេងដាក់ជាទៅលើប្រពេហ្នឹងពេហ្នឹងវាលលាក់ឆេះរោមរត់ទៅទៅដោះនៅជាងផ្ទះស្បូវឆេះផ្ទះស្បូវវារៀលទៅដល់រោមដំរីវាឆេះលលាក់ខ្នងដំរីពេញនឹងឯងដំរីពរាជារាប់សន្ធឹកដល់ចឹងត្រូវជាបាលតំបៅដំរីហ្នឹងវាក្រជាវាអត់ជាឲ្យសួរប្រៅហេតុប្រហែលតែក្រាបទូលខ្លាញ់ខ្អែកនឹងឯងចឹងដល់ពេលដែលត្រូវសងសឹកហ่ะរាជាបានចាប់ចែងឲ្យគេទៅបាញ់ខ្អែកមកវិញះបើមទៅហើយរួខ្លាញ់ខ្អែកឯណាមកវាអត់មានណាមានស្អីសាច់សាច់អីចឹងវាត្រោហិតហ្នឹងចេះតែថាទៅឲ្យតែខ្អែកមកហ្នឹងណាកនុំគុំស្អប់ហ្នឹងបានស្ដាច់ក្អែកពោធិសត្វមានបរិស័ទច្រើនរាប់ម៉ឺនទៀតដឹងរឿងកោតចៅនឹងប្រាប់អញ្ចឹងទៅក៏គិតថាណាក្រៅពីយើងអត់មានអ្នកណាជួយញាតិរបស់យើងបានទេអញ្ចឹងក៏បានលួបហើចូលមកក្នុងព្រះរមរាជវាំងចូលទៅក្នុងទីកន្លែងប្រជុំរបស់ស្ដេចគេឃើញគេចាប់បានណាហើយព្រះរាជាក៏ទតឃើញដែរហាមឃាត់មិនឲ្យធ្វើអីក្អែកនឹងទេហើយបានឱកាសណាពោរិស័ព្ទនឹងក៏ពោលជាភាសាមនុស្សជាមួយនឹងព្រះរាជានឹងឯងចឹងណានឹងបានថាក្រៅអំពីពោធិសត្វនឹងអត់មានអ្នកណាជួយពួកក្អែកបានហ្នឹងដោយសារថាវាអត់បានចេះនិយាយជាមួយនឹងព្រះរាជាហ្នឹងណាពោធិសត្វមានឱកាសបានមកនិយាយពីរឿងក្អែកហ្នឹងមានប្រកដីភ័យខ្លាចតក់ស្លុតផ្អើលចឹងទៅហើយក្អែកហ្នឹងវាអត់មានខ្លាំងរាវខ្លាញ់ក្អែកនឹងទេចាំទៅទូលព្រះជាទៅហើយក៏សំដែងព្រះធម៌ទៀតព្រះជាឮសូរក្អែកសំដែងធម៌ពីរោះជ្រះខ្លាព្រះអនន្តចឹងជាព្រះជាក្នុងការនឹងហ្នឹងហើយហ
hay sầm lên lư lư chà bá chứ nà nà chà bá nàng ai bá lọ rớt ra nơi mọt nhắm bên nơi ngài kia đi tịch nàng ai nàng ai ở đây chà bá đó đó chẳng tới rê chía có chặt chay ai kia chụp bánh cái ai tới ruột năm rồi ấy xên bên tờ nàng ai thường nâng thọ và phần nâng tới phần tệ dân sập xà tới dân khơi miền chùm nội nè thầm khám trong khám nông phải chia đọ nâng giáng bịa rồi bọc ai nâng ai cầm ơi lùa lên cầm ơi bằng cò rương chùm mũi nâng y sở đại chuồn nòm rương mình lọ nâng ai mình chùm phua thầy khuôn ai như thế đó phụ cái từ tây tràn tiệt trời bị nè nắng mà rương để dân cần phải vừa chọn chạm tục chẳng thay chẳng còn là để khá có chia phải giao ấy nắng anh nằm chỉ vật ruột nữ chẳng phong đà hay chia sầm khám cứ mà rương tiếp để dân vừa đó chỉ vật ruột nơi chỉ tụ tư mình chấm bùa tại parao hạt tê còn là tệ tuồng từ nâng à của sao vị ba nơi chỉ vật từ bao giờ nâng để dân ắt bàn nức từ lực đó à của sao vị ba nâng đó tập ắt bàn nức từ lực đó à của sao vị ba còn là dân tay tệ miền cần nung cùng cuộn chẳng thấy đôi chìa vào hết sọp từ ruột sạp đất tây ruột nẹt đất tây ấy ấy chẳng thấy đôi cả sọp đôi cả tọt chẹp nâng nâng này ai nâng chỉ tu tới khóc rương từ mõ vậy nè chỉ tu tới dân chẳng thể bằng ao chẹp từ khăn cào từ nẹt đất tây thà nẹt đất tây nâng bàn sấp đây ở anh nẹt đất tây nâng bàn mơ nghe anh nẹt đất tây nâng bàn để dây à cọ thì anh nẹt đất tây nâng bàn chăn chào anh bàn praha anh bàn chúa trọp bắt bỏ anh ấy ấy chẳng á cào chạy măng à vẹt thì măng á chỉ ni măng à hà sẽ mê nâng á cất chẳng anh để pia về ria đây bậc quần nắng từ mình ngọc rồng ngọc lại còn là pia về ria mình ngọc rồng ngọc tê nàng à vẫn thôi tí bàn đấy ông miếng đây nè nàng à thôi xem lên tí tiệt đó mà thôi còn lên nàng à nàng à vì thlop ấy, vì thlop đã mọt nâng phổ vầy na thì microphone nó được thô thật lọc nè ạp sáng sử dụng thiệt nè nâng ạ, bà năng ọ nâng ạ, sai bà năng thiệt nè nâng ạ, ọ sử dụng ạp sáng hứng hay xâm lên chất ở microphone nâng bàn lưu cho bạc màu khăn ông mình nhê khăn ông bật đạp thọt nâng thòm
ប៉ុន្តែវាអត់វាអត់កំពួងណាក្នុងសំឡេងថតហ្នឹងហ្នឹងឯងហើយប្រគេនគុណចាស់ជូនញាតិញោមបានពិចារណាពីការពិតនៃជីវិតបងប្អូនស្រីត្រូវទាំងអស់គឺអាចស្ដាប់យល់បានឲ្យតាំងចិត្តស្ដាប់គឺថាវាមានអង្គនៃការស្ដាប់ទាំងយោនិសោមអ្នកសិកានឹងឯងអញ្ចឹងបានទៅម្ដែងកន្លែងផ្សេងផ្សេងគឺគាត់មិនបានវឹកហាត់អប់រំក្នុងការស្ដាប់គាត់អត់បានឃើញប្រយោជន៍នៃការស្ដាប់នឹងគាត់ដឹងតែថាបានបំអីអញ្ចឹងទៅឮឮអញ្ចឹងទៅហ្នឹងហើយដល់អញ្ចឹងធ្វើនេះធ្វើនោះសិតគ្នានិយាយគ្នាអីអីអញ្ចឹងទៅអាហ្នឹងគឺដឹងតែស្ដាប់មិនបានហើយហើយអ្នកសំដែងហ្នឹងគឺនិយាយមួយម៉ាត់មួយម៉ាត់មួយមុខមួយមុខហ្នឹងគឺចង់ឲ្យអ្នកស្ដាប់ហ្នឹងបានយល់នឹងឯងទាំងដូច្នេះគឺថា 100% ហ្មងទាំង10ពធដល់តែយកចិត្តទុកដាក់ស្ដាប់នឹងឯងហើយពធសំដែងអរតនីក្លឹមសាក្នុងបត្រៃបៃដកពុទ្ធដីកាណាជើងយើងស្ដាប់យើងសិក្សានឹងបានពីរោះហើយសบายចិត្តនឹងស្ដាប់នឹងគឺមិនមែនជាពាក្យត្រូវបត្រៃបីដកការតែងការនិពន្ធអីផ្សេងទេគឺក្នុងអត្តន័យពុទ្ធដីកាតេតួងទៅក្នុងត្រៃបីដកនឹងហើយព្រះអត្តកថានឹងបញ្ជល់អញ្ចឹងទៅឲ្យយើងជល់ក្នុងក្លឹមសារនៃពុទ្ធសាសនានឹងដូចជាជីវិតប្រដីយើងមានរឿងអីដែលឲ្យតោះចិត្តនឹងអ្នកដតីសិតតែឆ្លងកាត់បញ្ញាទ្វារវិថីចិត្តអានឹងឲ្យញាតិញោមយល់តែខ្ញុំកណាចង់គេគុណចាស់ជូនញាតិញោមហ្នឹងឲ្យបានមានការសិក្សាតាមរយៈនៃសតិប្បដ្ឋានហ្នឹងគឺយើងស្ដាប់រឿយរឿយមកចេះតែស្ដាប់ទៀតទៅអាចនឹងយល់បានណាវាត្រូវឆ្លងកាត់ការឃើញរូបឬសំឡេងធំក្លិនដឹងរសដឹងថតថាពៈហ្នឹងឯងបានអាចដឹងរឿងថាអ្នកដតីនឹងស្ដីថាពោលមូលបង្កាច់បង្ខូចយ៉ាងណាណាមកលើយើងនឹងឯងឬក៏អកប្បកិរិយារបស់អ្នកដតីនឹងធ្វើអីនឹងបើវាអត់ឆ្លងកាត់ការឃើញរូបទេធ្វើម៉េចយើងដឹងរឿងថាអ្នកដតីនឹងធ្វើអញ្ចឹងបើថាយើងមិនឃើញអ្នកដតីនិយាយប្រាប់ក៏វាត្រូវឆ្លងកាត់អាសោតតទ្វារវិថីចិត្តនេះដែរហើយយើងត្រូវយល់ថាតែកាលណាវាឆ្លងកាត់តាមភ្នែកជាជាជាមកកណ្ដាប់កាយហើយណាបញ្ញាវិញ្ញាណនឹងវាជាវិបាកវាជាវិបាករបស់កម្មហ្នឹងហើយដូច្នេះវាមិនមែនអ្នកដតីណាធ្វើឲ្យទេការឃើញការលឺធំក្លិនដឹងរស់ដឹងថាថាពៈហ្នឹងគ្រប់អង្គគ្រប់គ្នារៀងរៀងខ្លួនហ្នឹងគឺត្រូវអាស្រ័យកម្មជាបច្ច័យបានចាក់ខោវិញ្ញាណហ្នឹងកើតឡើងហ្នឹងហើយយើងនិយាយដោយចំពោះអកុសលវិបាកពីព្រោះវាច្រើនតែមានរឿងយើងខឹងយើងក្រោធយើងស្អប់យើងគុំទៅដូចជាបរោហិតដែលគុំជាមួយពួកក្អែកហ្នឹងអញ្ចឹងហើយក្អែកតែមួយក៏គុំដល់ក្អែកទាំងអស់ហ្នឹងអញ្ចឹងទៅហ្នឹងហើយប៉ុន្តែតាមពិត
ដែលវាមានក្អែកកន្ទោបងលិមួកដាក់ក្បាលគាត់ហ្នឹងណាឃើញទេបើវាមិនមែនជាអកុសលវិបាកទេវាជាស្អីទៅវិញហើយយើងធ្លាប់ស្ដាប់ដឹងហើយថាវាជាអកុសលវិបាកប៉ុន្តែធម៌មិនមែនការយល់ដឹងរបស់យើងនឹងជាប់សពគ្រប់ទេនៅមានជំរឿតទៅទៀតណាហ្នឹងហើយគឺទោះជាយើងដឹងថាជាវិបាកក៏ប៉ុន្តែវាស្ថិតនៅក្នុងមានខ្លួនយើងទទួលវិបាករបស់កម្មតាក់ទងទៅនឹងអ្នកដទៃធ្វើអីអីឲ្យយើងអីចឹងទៅទៀតណាអានឹងបញ្ញាហ្នឹងគឺថាដោះស្រាយល្អិតល្អន់ទៅក្នុងការពិតនឹងកំចាត់បងនៅមិឆាទិដ្ឋិគឺការយល់ខុសនឹងឯងតលតែអស់អំពីសន្តានទៀតដូច្នេះគឺគ្រប់ពេលវេលាទាំងអស់ទៀតណានៅក្នុងផ្ទះក៏ដោយតាមផ្លូវក៏ដោយនៅទីណាក៏ដែរគឺវាមិនអាចថាមានតែអ្នកដតីនឹងដែលមកធ្វើអីឲ្យយើងកើតការផ្ទោះចិត្តនឹងទៅហើយវាជាកំហុសរបស់អ្នករតីអានឹងបានដេកថាវាអត់មានសតិប្រាធានរលឹកអត់មានសតិរលឹកឲ្យដឹងបានថាការឃើញនឹងវាជាវិបាករបស់កម្មវាត្រូវឆ្លងកាត់ការឃើញនឹងបានវាមានមโนទ្វេរវិថីចិត្តដឹងរឿងវាត្រូវឆ្លងកាត់ការលឺនេះគឺណាដូច្នេះវាមិនមានអ្នករតីអីត្រូវធ្វើស្អីស្អីឲ្យយើងទេក្នុងរឿងដូចដែលដូចចិត្តដែលគិតទៅនៅក្នុងរឿងហ្នឹងណាគណាដោយបរមត្តវាមានតែចិត្តដែលគិតរឿងហ្នឹងឯងចឹងឯចំណែងតាមបញ្ញាទ្វាវាជាវិបាករបស់កម្មកើតឡើងហ្នឹងឯងអ្នកដតីមិនសរសើរអ្នកដតីនឹងមិនគោរពមិនអឺអើមិនរាប់អានមិនហៅរោគអីអីហ្នឹងបើវាអត់ឆ្លងកាត់តាមបញ្ញាទ្វាទេធ្វើម៉េចដឹងរឿងហ្នឹងវាមានរឿងហ្នឹងមកពីណាវាតេតងទៅនឹងវិបាកកម្មដែលកើតតាមបញ្ញាទ្វានេះឯងហើយតើកាលណាវិបាកកម្មកើតឡើងហើយរឿងគេឬរឿងយើងអាហ្នឹងដែលយើងនិយាយសន្និមត់យើងគេនឹងឲ្យស្ដាប់គ្នាបានសិនណាកុំឲ្យយើងចេះតែសម្រុកទៅដាក់ទោសទៅក្នុងអ្នករតីនឹងខ្លួនឯងអត់មានណាកន្លែងណាដែលនឹងថាឲ្យកំណត់ដឹងជាការពិតនៃជីវិតដែលវាមានជាវិបាកាធម្មានេះពួកធัวជាវិបាកនេះដល់អត់បានកំណត់ដឹងអញ្ចឹងវាសម្រុកទៅដាក់ទោសកំហុសលើអ្នករតីគឺអ្នករតីនឹងឯងប្រព្រឹត្តស្អីស្អីស្អីនឹងឯងដែលឲ្យខឹងឲ្យក្រោធឲ្យស្អប់ស្អប់គ្រប់ទាំងអស់ក៏ប៉ុន្តែបើអត់មានបញ្ញាទ្វារវិថីទេណាអត់មានអ្នកណាមកស្ដីឲ្យយើងទេអត់មានអ្នកណាមកថាអាក្រក់បង្កាច់បង្ខូចឲ្យយើងទេពីព្រោះរឿងទាំងអស់នេះវាជារឿងដែលមโนទ្វារវិថីចិត្តគិតប៉ុន្តែដែលវាគិតទៅបានវាត្រូវបន្តពីបញ្ញាទ្វារមកមើលចាំសតិប្រធានដែលធ្វើឲ្យពុទ្ធបរិស័ទនឹងយល់ដឹង
សច្ចធម៌នឹងអស្ចារ្យប៉ុណ្ណឹងដល់តែថាបើវាអត់មានវិបាកតាមបញ្ញាធម៌នឹងកើតឡើងទេវាអត់មានដឹករឿងអ្នកដតីនឹងឯងមានអកប្បកិរិយាប្រមាថមើលងាយមិនគោរពមិនរាប់អានមិនហៅរកអ្នកដតីនឹងឯងកំណាញ់អ្នកដតីនឹងឯងបៀតបៀនប្រព្រឹត្តនៅអំពើអីផ្សេងផ្សេងមករោគយើងហ្នឹងគឺអត់មានឡើយចឹងប៉ុន្តែឃើញហ៎វិបាកដែលវាកើតឡើងទៅតាមផ្លូវភ្នែកផ្លូវជាតិផ្លូវចមោះផ្លូវដើមទៅកើតបើអត់មានវិបាកហ្នឹងទេគឺប្រគុណចាស់ញាតិញោមគិតមើលតើយើងមានដឹងរឿងអីសប្តាហ៍ថ្ងៃហ្នឹងណាគិតមើលមើលចឹងដូច្នេះគ្រប់រឿងទាំងអស់ដែលយើងបានដឹងរឿងក្នុងលោកហ្នឹងរឿងជុំវិញខ្លួនយើងហ្នឹងគឺសត្វតែឆ្លងកាត់បញ្ញាធ្វាទាំងអស់ដូច្នេះបញ្ញាធ្វាវិធ័យចិត្តនឹងវាជាអ្នកដតីមកពីណាទៅនឹងវាតាកតងនឹងការពិតនៃជីវិតរបស់យើងនឹងដែលអាចឲ្យដឹងរឿងស្អីស្អីទៅបានហ្នឹងវានៅលើវិបាករបស់កម្មនេះជាកុសលវិបាកឬអកុសលវិបាកអានឹងហ្នឹងដូច្នេះមនោធ្វាវិធ័យចិត្តតែដឹងរឿងថាបានលៀបបានយោទៅតល់តែមានកុសលវិបាកដោយការឃើញរូបដោយការឮសំឡេងដោយជាបានឮមកថានឹងរៀបចំពិធីតែងតាំងឋានៈបុណ្យស័ក្តិឮហ្នឹងសោតវិញ្ញាណហ្នឹងកុសលវិបាកហើយបានដឹងរឿងថាបានបុណ្យបានស័ក្តិបានឋានៈអីចឹងទៅឬក៏តាមរយៈនៃភ្នែកចឹងទៅឃើញទ្រព្យសម្បត្តិរបស់របរអីអីផ្សេងផ្សេងហ្នឹងឯងចឹងចក្ខុវិញ្ញាណកុសលវិបាកហ្នឹងរួចទៅវាផ្សំនឹងសម្លេងទៀតថាខ្ញុំយកមកប្រគេនខ្ញុំយកមកជូនអីអីអញ្ចឹងចំណឹងសម្លេងហ្នឹងវាឆ្លងកាត់តាមផ្លូវភ្នែកឆ្លងកាត់ផ្លូវតិចបានដឹងតែគេឲ្យយើងបានដឹងតែយើងមានលៀបបើវាអត់ឆ្លងកាត់ទៅតាមទ្វារហ្នឹងទេធ្វើម៉េចដឹងរឿងណាណាឲ្យអីយើងឆ្លងកាត់ផ្លូវចមោះផ្លូវដាតផ្លូវកាយទៀតអាហ្នឹងបានវាដឹងរឿងហ្នឹងអញ្ចឹងបានថាតើយើងនឹងត្រូវបង្អោនចិត្តទៅខឹងនឹងគេស្អប់នឹងគេអាហ្នឹងនិយាយពីរឿងខឹងស្អប់ដែលនាំឲ្យឆ្លោះប្រកែកតោះតេងគ្នាមនុស្សពីរនាក់ហើយក្រុមគ្រួសារអីហ្នឹងតើយើងគិតថានឹងទៅខឹងទៅស្អប់គេព្រោះគេនឹងឯងជាអ្នកខុសជាអ្នកធ្វើអីអីមករោបយើងអីអីអញ្ចឹងតើវាអត់មានឆ្លងកាត់ដោយបញ្ញាធ្វារវិធ័យកើតទេឬអ្នករតីនឹងដែលយើងដឹងថាអ្នករតីនឹងឌៀតឌៀនយើងណាដោយពាក្យសម្ដីដោយអកប្បកិរិយាដោយអំពើអីអីយ៉ាងណាហ្នឹងអ្នករតីមកត្រង់អញ្ចឹងមកតើឬក៏វាត្រូវឆ្លងកាត់តាមការឃើញការឮនឹងសិនតែឆ្លងកាត់តាមការឃើញការឮហើយអាមនោទ្វារវិធ័យចិត្តដឹងរឿងតាមក្រោយហ្នឹងយើងកុំទៅវង្វេងតាមអាចិត្តគិតហ្នឹងវានៅលើវិបាករបស់កម្មដែលកើតឡើងនេះទេអត់មានវិបាករបស់កម្មកើតឡើងទេធ្វើម៉េចដឹងរឿងហ្នឹងហើយវិបាករបស់កម្មហ្នឹងដល់ណាធ្វើឲ្យគឺហ្នឹងដូច្នេះវានៅតែរឿងយើងដដែលនឹងឯងចឹងណាហ្នឹងហើយដូចដោយភេអញ្ចឹងរឿងគេលើកឡើងទេនិទានទេភេហ្នឹងឯងគេកើតទុកមិនសុខចិត្តគេប្តឹងស
សភាទន្លាយថាស្វាហ្នឹងសំធ្លាក់ពីលើឈើមកសកត់កូនគេស្លាប់អញ្ចឹងហើយហើយដល់អញ្ចឹងសភាទន្លាយគេកោះហៅជុំទៅសួរថាម៉េចបានជាស្វាឯងណាធ្លាក់មកសកត់កូនភេស្លាប់គេថាមកពីខ្ញុំភ័យហើយម៉េចបានភ័យថាមកពីតសេះទូងស្គរអីក៏ហៅតសេះមកទៀតតែមិនបានជាទូងស្គរថាមកអំពីសត្វក្នុងព្រៃនឹងប្រកាសអសន្នហើយមិនបានជាសត្វក្នុងព្រៃនឹងប្រកាសអសន្នថាមកអំពីអណ្ដើករត់ឡើងពីទឹកមកមកណាប្រកាសណាភាពអសន្នកើតឡើងនឹងក៏ផ្អើលទៅតាមអណ្ដើកនឹងអីអណ្ដើកមិនបានជាផ្អើលថាមកពីត្រីឬផ្អើលវិញទៅទឹកហើយចត្រីមិនបានផ្អើលតាមឲ្យភេដេញចាប់ណាសួរទៅសួរទៅនៅលើភេខ្លួនឯងហ្នឹងឯងដេញចាប់ត្រីវាផ្អើលតតគ្នារហូតដល់ទៅតសេះទូងស្គរប្រកាសអសន្នក្នុងព្រៃស្វាភ័យវត្តចុះរត់ឡើងចាប់អាមេឃងាប់ធ្លាក់មកអុកលើកូនភេក្រោមនេះស្លាប់ទៅហ្នឹងខ្ញុំប្រណិនឹកឃើញនិទានថារឿងរ៉ាវហ្នឹងវាតកតងនឹងខ្លួនឯងអញ្ចឹងចឹងរឿងយើងនៅក្នុងជីវិតវត្តសង្សារហ្នឹងគឺត្រូវដោះស្រាយជាមួយនឹងវិបាករបស់ខ្លួនឯងដោះស្រាយជាមួយនឹងខណ្ឌរបស់ខ្លួនឯងដោះស្រាយជាមួយនឹងកិលេសរបស់ខ្លួនឯងបើខណ្ឌនឹងបើកិលេសនឹងបើវិបាកកម្មនឹងវាអត់មានទេវាអត់មានតកតិនអីជាមួយនឹងអ្នកដទៃទេហ្នឹងហើយតែទៀមទាអីពីអ្នកដទៃរឿងយើងខឹងក្រោតហ្នឹងមកអំពីយើងចង់បានទេតើចឹងចង់បានអ្វីអ្វីដែលយើងពេញចិត្តចង់បានការសរសើរការលើកកើងទៅការរាប់អានទៅឬក៏ប្រយោជន៍អីអីផ្សេងផ្សេងចឹងទៅចង់ឲ្យខ្លួនឯងនឹងប្រសើរជាងគេអីចឹងទៅកុំឲ្យគេស្មើកុំឲ្យគេដូចអីអីចឹងសិតតែមានរឿងចង់បានទាំងអស់ដែលនាំឲ្យតោះចិត្តក្នុងជីវិតនឹងឯងចឹងវាជារឿងកិលេសក្នុងចិត្តទេតើហើយយើងទៅដោះស្រាយទៅកាប់ទៅសម្លាប់អ្នកដទៃដើម្បីប្រកបចិត្តយើងនឹងទៅចំណែនទៅកនុំកុំគួនស្អប់អ្នកដទៃអីអីនឹងដើម្បីប្រកបចិត្តយើងនឹងវាអត់បានសុខទេបានសុខទេណាបើយើងដោះស្រាយកិលេសក្នុងចិត្តនេះដោយបញ្ញាយើងចំណាងដែលបានមកជួបនឹងពុទ្ធសាសនាហ្នឹងណាឯងយើងបានចេះដឹងព្រះអង្គទ្រង់បង្រៀនឲ្យមានធម៌កុសលធម៌ការចេះដឹងនំចិត្តសន្តាននឹងអញ្ចឹងគឺថាយល់ដឹងថាអ្វីអ្វីវាជារបស់ក្នុងលោកនេះវាមិនមែនជារឿងដែលយើងចាំបាច់ត្រូវទៅសេវាសតិញទៀមទាវៃវៃឲ្យបានមកបានយើងមានសេចក្តីសុខបានរួចផុតពីទុក្ខនោះទេរបស់ទាំងអស់នឹងនាំមកនៅ
ការខ្វល់ការរវល់ទៅរបើបណាស់ប៉ុណាហ្នឹងឯងវាមានបានទៅវានាំឲ្យការជាប់ជំពាក់ហ្នឹងវាមានភាពប្រជែងគ្នាអញ្ចឹងទៅណាជីវិតអ្នកមានដូចពានរង្វាន់ជីវិតខ្ញុំតន់ដូចស្វាជាប់ជួរពាក្យបងបាសក់ឆង្កាមអញ្ចឹងណាដោយពានរង្វាន់ជីវិតអ្នកមានណាប៉ុន្តែបើអត់មានធัวទេដូចស្វាជាប់ជួរអញ្ចឹងណាជីវិតខ្ញុំតន់ហ្នឹងគឺតណ្ហាដូចស្វាជាប់ជួរបានន័យថាវាជាគ្រឿងជាប់ជំពាក់របស់ក្នុងលោកហ្នឹងណាហើយមិនរួចផុតពីសេចក្តីទុក្ខសោកទេអញ្ចឹងមិនរួចទេមានភរិយាស្វាមីកូនចៅអីនឹងដោះស្រាយបញ្ហាភរិយាមួយព្រួយកាយចិត្តភរិយាពីរពិតដូចភ្លើងផេះគុំភរិយាបីដូចភ្លើងឆេះភ្នំភរិយាបួនសំភ្លើងអវិជ័យដៅហើយយំណាពួនឆ្លោះគ្នាពួនទាប្រតិឡានទាវិឡាទាអីអីសពគ្រប់អីចឹងទៅតែមានបញ្ហាហោហែកើតឡើងមកអញ្ចឹងដូច្នេះគឺក្រៅតែពីមានធัวស្ងប់ក្នុងចិត្តសន្តានមើលមើលតែយើងគិតថាបានសុខបានស្រួលអត់មានបញ្ហាអីជាមួយនឹងរបស់ក្នុងលោកនឹងគឺអត់មានទេចឹងណាមួយរបស់ទាំងអស់សិតតែមិនទៀងទាត់យើងអាចសុខសប្បាយជាមួយនឹងអ្វីបានរហូតទៅទេកុំផ្ញើអើសេចក្តីសុខជាមួយនឹងអ្វីអ្វីទាំងអស់ខាងក្រៅនឹងអត់បានទីពឹងទេជាមួយគ្នានឹងមនុស្សសិតតែមានកិលេសដូចគ្នាទៀតបើយើងប្រៀបទៅនឹងពុទ្ធប្រៀបបានទេអ្នកដែលមានកិលេសជាប្តីជាប្រពន្ធជាកូនជាចៅអីយើងហ្នឹងប្រៀបទៅនឹងព្រះសម្មាសម្ពុទ្ធយើងយកអីមកប្រៀបមើលមើលលើកលែងតែយើងអត់ស្គាល់ប្រពុទ្ធខ្លះខ្លះដែលយើងបានស្គាល់ខ្លះខ្លះអញ្ចឹងគឺយើងមិនអាចនឹងថាទទូចទទេទៀមទាដើម្បីឲ្យអ្នកដតីណាណាដែលកិលេសពេញខ្លួនដូចជាយើងហ្នឹងមកឲ្យសក់យើងអញ្ចឹងទៅហើយយើងអត់មករស់ប្រពុទ្ធព្រះធម៌ព្រះសង្ឃនឹងទេគឺយើងមកព្រោះពុទ្ធព្រះធម៌ព្រះសង្ឃទើបមានទីពឹងណាក្នុងពុទ្ធធម៌ព្រះសង្ឃនឹងហើយដូចទៅថាអត់ទេគណណាដូចជាព្រះអង្គទ្រង់សម្ដែងថាព្រះនិព្វានអញ្ចឹងដែលមិនមានជ្រាបជាធិមរណៈមិនមានសេចក្តីសៅមកអាហ្នឹងដែលយើងស្វែងរកនៅការស្ងប់រងាប់ចិត្តអស់នៅកង្វល់ហ្នឹងបានទីពឹងព្រោះព្រះនិព្វានហ្នឹងមិនមែនភពភូមិឋានអីណាទេគឺការអស់តណ្ហាក្នុងចិត្តហ្នឹងណាគឺការអស់កង្វល់ដោយអំណាចបញ្ញាកំណត់ដឹងបញ្ញាខណ្ឌខ្លួនឯងហ្នឹងណាវាគ្មានស្អីមកបង្ខំឲ្យយើងទៀមទារបស់ក្នុងលោកទេបើបញ្ញាខណ្ឌហ្នឹងមិនទាំងហួងហែងខ្លួនឯងផងហ្នឹងតើវាមានចាំបាច់ត្រូវការអីបន្តិចបន្តួចទីក្នុងលោកនេះអាហ្នឹងការដែលមានបញ្ញាបានអស់តណ្ហាឈ្មោះថាមានព្រះនិព្វានដែលមិនមានជាតិជរាមរណៈមិនមានក្តីសៅហ្មងហ្នឹងហើយគ្នាយើង
មានលោភៈទោសៈមិឆាទិដ្ឋិងងចឹងយើងរកអ្នកដែលមានជាតិដោយគ្នាជារាជាតិមរណៈដោយគ្នានឹងមកជាទីពឹងយ៉ាងម៉េចបានទៅចឹងណាហើយយើងមើលបញ្ញារបស់មនុស្សយើងដែលយើងត្រូវការណាស់ដើម្បីថាឲ្យយើងបានសុខទីណាណានឹងហើយនឹងបញ្ញារបស់ព្រះសម្មាសម្ពុទ្ធតាមរយៈដែលយើងរៀនបត្រៃបីដកនេះមើលទៅតែយើងគិតថានឹងរំពឹងអ្នកដតីណាឲ្យសេចក្តីសុខយើងតើសេចក្តីសុខនឹងអ្នកដតីឲ្យបានទេបើក្នុងអ្នកដតីនឹងឯងរួតតែសុខឲ្យខ្លួនឯងមិនទាំងបានផងហ្នឹងណាប្រព្រឹត្តទៅតាមកម្មរៀងខ្លួនលោភៈទោសៈមោហៈទិដ្ឋិមានអ្នកមិឆាទិដ្ឋិដល់តែមែនតែនទៅមិនទាំងដឹងគុណម៉ែឪផងអត់មានមេត្តាករណាអត់មានការសង្គ្រោះរួចយើងចេះតែអង្គុយចាំមើលតែផ្លូវហ្នឹងដើម្បីគេយកសេចក្តីសុខមកឲ្យរងងមែនតែនហ្នឹងឯងបានយើងមានការរង្គៀសចំពោះសេចក្តីរងងរបស់យើងហ្នឹងដែលរងចាំសេចក្តីសុខពីអ្នកនេះអ្នកនោះដែលសេចក្តីសុខនឹងអាចអប់រំក្នុងចិត្តសន្តានខ្លួនឯងនឹងបានគ្រប់គ្រាន់ទាំងអស់ពោពេះដល់ទៅអ្នកដតីសបស្រាយចែកចាយណាដល់អ្នកដតីទៀតផងតែនៅសេចក្តីសុខនឹងប៉ុន្តែយើងអត់ដឹងឃើញទេគឺទន់ខ្សោយទៅមែនទែនទាំងហ្នឹងហើយជីវិតអ្នកក្រដូចជាដុំថ្មគ្រោះជីវិតអ្នកបួសដូចបាក់សីក្រៅអន្ទាក់ណាពិតមែនតែមានភាពក្រោកក្រៀតណាមិនមានរសជាតិអីតាមរូបភាពខាងក្រៅទៀះស្បូវលិចអីចឹងទៅខ្វះខាតមិនមានសុភារៈអីក៏ពិតមែនក៏ប៉ុន្តែបើមានធัวក្នុងជីវិតប្រព្រឹត្តទៅដោយមេត្តាករណាអាចឲ្យទានបានចឹងហ្នឹងហើយ500រៀល1000រៀល10000រៀលអីបានដែរហ្នឹងហើយមិនមែនជាអ្នកមានបានអីទេរួមួយថ្ងៃគ្រប់មួយថ្ងៃអីចឹងប៉ុន្តែមានពេលខ្លះគឺអាចខ្សែសំអីចឹងទៅបាន4 5000រៀលចូលបន់ហើយសុបាយចិត្តហ្នឹងហើយហើយរឿងឲ្យទៀនឲ្យហើយសំខាន់ណាស់បានស្ដាប់ពធយល់ហើយសពពុទ្ធៈកថាដើរសូមទៀនគេទេកើតរោគខ្លួងអីអីទៀតប៉ុន្តែបានទទួលនៅសត្តាបត្តិផលតាមឧបនិស្ស័យដែលមានហើយនឹងបានព្រះធម្មានុភៈប្រទានពធទេសនាហ្នឹងហើយអញ្ចឹងសំខាន់គឺថាអ្នកមានអ្នកក្រអ្នកតូចអ្នកធំអីទាំងអស់ទាំងគឺសូមឲ្យមានពធនឹងឯងជាបរិជីរបស់ខ្លួនពធហ្នឹងជារាជៈប្រែថាជាទីត្រេកអរចឹងជារតនៈរបស់ខ្លួនចឹងជាធំជាអធិបតីនឹងឯងកុំឲ្យយើងសម្គាល់ថាយើងនឹងប្រកែប្រសើរក្រំបើជាពធនឹងឯងចឹងកាលណាបើយើងយល់ឃើញចឹងហ្នឹងគឺគ្រោះថ្នាក់ធំដុំណាស់តែក្តីសុខរបស់យើងដែលមានពីអន្តៈរបស់មេពីមនុស្សផងគ្នាសរសើរលើកតម្កើងឬក៏
ដោយរបស់ក្នុងលោកជាកាមគុណអីអីហ្នឹងគឺមិនអាចយើងមកសម្គាល់ថាយើងនឹងប្រសើរជាងបរតនត្រៃអីទៅបានទេហ្នឹងឯងគឺសេចក្តីសុខហ្នឹងវាបាំងទុកហ្នឹងក្តីសុខបាំងទុកសុខក្នុងបច្ចុប្បន្នហ្នឹងធ្វើឲ្យយើងយល់ថាដូចអត់មានសេចក្តីទុកអីចឹងអត់មានឲ្យមានការសង្វេគចំពោះជីវិតដែលជាប់ដោយបញ្ញខណ្ឌហ្នឹងប្រព្រឹត្តទៅតាមកម្មហ្នឹងអត់មានបានយល់ដឹងអីទេណាអត់មាននិយាយរឿងវត្តសង្សារអីជាមួយបានទេអាហ្នឹងដែលមានទីក្តីសុខបន្តិចបន្តួចក្នុងបច្ចុប្បន្នហ្នឹងវាបាំងមិនឲ្យកំណត់ដឹងសេចក្តីទុកមិនឲ្យមានសេចក្តីសង្វេគកើតឡើងដូចក្នុងវិជាដកដែលព្រះបរមពុរិស័ទព្រះអង្គកើតជាឆ្កែចចកណាស់និយាយពីមនុស្សក្នុងអគរពរិណស័យហ្នឹងគេមានពេលមួយហ្នឹងប្រចាំឆ្នាំគេគឺថាគេជួបជុំគ្នាស៊ីផឹកហ្មងណាគេថាគេបបួលគ្នាជុំគ្នាផឹកស្រានឹងឯងហើយនឹងក្លែមសាច់ហ្នឹងហើយបរិភោគនៅកាមគុណទៅណារឿងក្នុងលោកហ្នឹងវាតែប៉ុណ្ណឹងចឹងហ្នឹងឯងគ្រឿងសង្វឹងហើយនឹងកាមគុណចឹងទៅតាំងពីណាវិន័យមកមើលហើយមកដល់សម័យយើងសពថ្ងៃក៏តែប៉ុណ្ណឹងណាហើយមិនមួយឆ្នាំម្ដងអីទេណាយើងសពថ្ងៃហ្នឹងចឹងតែរាល់ថ្ងៃចឹងទៅចឹងហ្នឹងហើយបាត់បង់ស្មារតីទៅក្រៅគ្រោះថ្នាក់ចរាចរណ៍អីចឹងទៅហ្នឹងហើយបាត់បង់ជីវិតទៅឬក៏ឆ្លោះប្រកែកតោះតេងវាយកាប់ចាក់គ្នាដល់នៅសេចក្តីស្លាប់ឬទុក្ខវេទនាស្ទើរតែនឹងស្លាប់ចឹងទៅហើយត្រូវចំណាយលុយកាក់អីទៅច្រើនណាស់ក្នុងរបស់ថ្លៃថ្លៃណាហើយមិនមែនថ្លៃថ្លៃមកធ្វើកត់សាលាព្រះវិហាររបងខ្លោងទ្វារបច្ចេកដីអីទេណាថ្លៃថ្លៃស្រាហេនស៊ីណាហ្នឹងឯងអស់ប្រាក់ច្រើនហើយបាត់បង់ស្មារតីទៀតខូចសុខភាពទៀតហ្នឹងឯងហើយវាយើងព្រៀបមកជែកណាំវ៉ាវិញទៅណាមកស្និទ្ធប្រមាណហ្នឹងឯងអាហ្នឹងបង្អែមហ្នឹងឯងហើយជួយសុខភាពជួយកាពះជួយអីទៅតាមនឹងទៀតតិចខ្លួនទៀតហ្នឹងឯងអស់ប្រាក់បន្តិចបន្តួចទេអាហ្នឹងបើគិតពីរឿងរស់នៅដើម្បីប្រព្រឹត្តធម៌ស្ដាប់ពធัวអបរំចម្រើនបញ្ញាបានការចេះដឹងអំពីពុទ្ធិកាប្រត្រៃបីដកហ្នឹងបន្តិចម្ដងបន្តិចម្ដងហ្នឹងគឺថាជោគជ័យក្នុងជីវិតហ្នឹងគេបានការចេះដឹងពីពុទ្ធអង្គហ្នឹងហើយយើងមិនមែនចិត្តជឿណាណាណាទេព្រះសម្មាសម្ពុទ្ធហ្នឹងហើយអានរឿងកាមគុណវាមានអញ្ចឹងទៀតកាលពីខ្ញុំណាមតាន់បានមកភ្នំពេញហ្នឹងហើយរៀនធម៌រៀនអាអីចឹងហើយហើយមានលោកតាម្នាក់ឈ្មោះតាជាគាត់ស្លាប់ហើយនិយាយទូចពួនគាត់ក៏បាត់បង់ជីវិតទៅក្រោយតាដែរ
ផិតមករៀនធម៌អីហើយក៏សម្រាកងាយបោសិតអីអីហ្នឹងនៅណាមានកូនផ្ទះតូចមួយនៅចិត្តសាលាទេពឋានហ្នឹងណាហ្នឹងហើយគាត់និយាយថាខ្ញុំណារឿងអាក្រក់ធ្លាប់ទាំងអស់ប្រាប់អញ្ចឹងនៅតែល្អនៅតែល្អទេរឿងអាក្រក់ក៏ធ្លាប់ទាំងអស់ហ្នឹងហើយកាត់ធ្វើថ្វាយស្រុកហ្នឹងហើយបាយទៅក្នុងកាមគុណអីអីទៅមើលខោនអីអីអញ្ចឹងទៅរួចទៅឲ្យទូដែលស្អាតដែលពេញចិត្តហ្នឹងអត់ដោះសម្លៀកបំពាក់ទេនាំយកទៅជីកទូកជីកអីទៅណាយណាគាត់រៀបរាប់សពគ្រប់ទាំងអស់បែងស្រីស្រាហើយគាត់មានពាក្យជួនមួយគាត់ថាផឹកស្រាហេនស៊ីជក់បរិយលុចគីក្លែមស្រីស្រីណាហ្នឹងមានបរិយលុចគីសម័យគាត់ហ្នឹងណាអានឹងពាក្យរបស់អ្នកលេងសបាយក្នុងកាមគុណហ្នឹងគឺថាគេមានពាក្យអញ្ចឹងយល់ហ្នឹងហើយមកហើយគឺសភាពនៃការដោះស្រាយបញ្ហាទាំងអស់នឹងរបស់សត្វលោកយើងហ្នឹងមានភាពវោវឹកទាំងវោវឹកណាដែលគិតថាមានបានកាមគុណអីទាំងអស់ហ្នឹងនឹងដោះស្រាយបញ្ហាបានក៏ប៉ុន្តែក៏មានពេលនឹងឯងដៅកាហាយក្នុងចិត្តរហូតដល់ទៅយំសោកណាដោយភាពមួម៉ៅនឹងណាស្រីក៏យំប្រុសក៏ចេះយំដែរនៅតល់ច្រកពេកទៅយំទៅណានឹងឯងអញ្ចឹងយើងសិក្សាបានយល់ដឹងអំពីសេចក្តីសុខដែលមាននៅក្នុងលោកនឹងវាបិទបាំងនៅសេចក្តីទុក្ខមិនឲ្យយើងភ័យខ្លាចតក់ស្លុតចំពោះសេចក្តីទុក្ខនឹងទេហ្នឹងហើយហើយក៏ប្រឹងប្រែងស្វែងរកសេចក្តីសុខក្នុងលោកនឹងឯងមិនបានស្គាល់ព្រះពុទ្ធជាអគ្គបុគ្គលដ៏អស្ចារ្យទាំងព្រះអង្គត្រាស់ដឹងអីចឹងនេះដូចជាមិនបានជួបព្រះពុទ្ធសាសនាអស្ចារ្យមែនទេណាចឹងយើងមើលទៅតាមសភាពនៃកិលេសដែលមាននៅក្នុងសត្វលោកយើងហ្នឹងអត់មានបានចូលមកគោរពព្រះអង្គណាពាក្យទៅចូលមកគោរពក្នុងទីនេះគឺសំដៅយកការដែលបានស្គាល់ព្រះសម្មាសម្ពុទ្ធណាចឹងនៅវត្តក៏ដោយនៅផ្ទះក៏ដោយនៅឯណាក៏ដោយការដែលមានចិត្តគោរពព្រះអង្គហ្នឹងគឺសំខាន់ទទួលយកការចេះដឹងពីព្រះអង្គអានឹងវាតេតួងទៅនឹងតថាគតពោធិសទ្ធិណារួចទៅសត្វតហាណោអរហតាំងធម្មំនិព្វានបត្តិយាជឿថាអវាទរបស់ព្រះអង្គពោធិបត្តិយធัวដែលអប់រំចម្រើនហើយនឹងធ្វើឲ្យបានជាទីពឹងណាអស់នៅតណ្ហានិព្វានបត្តិយាបានដល់នៅព្រះនិព្វានគឺការអស់កិលេសបាននៅទីពឹងឈប់ជាទេសៈនៃបញ្ញាឋានឈប់ជាទេសៈនៃតណ្ហាឈប់ជាទេសៈនៃលោកនេះបានគឺអស់រវល់ដែលនឹងត្រូវថាទៅធ្វើអីដើម្បីឲ្យបានអីដោយអំណាចតណ្ហាឧបាទានណាណាហ្នឹងឯងហ្នឹងឯងពីព្រោះបានកំណត់ដឹងជីវិតរៀងខ្លួនទាំងអត់មានអង្គណាអត់មានញាតិញោមណាអត់ទេគ្រប់អង្គគ្រប់គ្នានឹង
អ្នកដែលដឹងធัวហើយក៏ដោយអ្នកដែលមិនតាន់ដឹងធัวនឹងក៏ដោយធัวដែលសម្រាប់កំណត់ដឹងនឹងមានគ្រប់អង្គគ្រប់គ្នាគ្រប់ពេលវេលាទាំងអស់ក្រំតែថាវាអត់បានបញ្ច្រាស់អំពីលោភៈទោសៈមោហៈតណ្ហាទិដ្ឋិមាននេះនឹងមកជាការសិក្សាខ្លួនឯងនឹងឲ្យដឹងតាមសេចក្តីពិតថាតើខ្លួនឯងនឹងវាជាស្អីវាអត់បានបញ្ច្រាស់ពីតណ្ហាវាអត់បានត្រឡប់មកដើម្បីស្រាវជ្រាវរៀនរកសេចក្តីពិតតាមពិតជីវិតគ្រប់អង្គគ្រប់គ្នាអត់ចាំបាច់ខ្វល់នឹងស្អីទាំងអស់ក្នុងលោកទាំងអស់ចាប៉ុណ្ណាមើលមើលចាំហើយបើនិយាយពីរឿងយើងទៅរួវិញប៉ុណ្ណាក៏អត់គ្រប់ដែរតែដល់ទៅមកសិក្សាការពិតអត់ចាំបាច់បានអីទាំងអស់ពាក្យថាអត់ចាំបាច់បាននឹងគឺថាវាគ្រប់គ្រាន់ដល់ក្រៃលែងស្មើគ្នានឹងការអស់តណ្ហាទាំងរិះសាកំណត់ដឹងចិត្តចេតសិករូបនឹងឧបាទានខណ្ឌនឹងធัวដែលអាស្រ័យបច្ច័យកើតឡើងវាអត់ត្រូវការអីទេវាគ្រាន់តែជាផលនៃបច្ច័យហើយរលត់ទៅវិញតែប៉ុណ្្នឹងហើយមើលមើលទៀតខ្វះខាតអីត្រូវការអីទៅរកអីយកមកឲ្យណាណាការពិតអញ្ចឹងមើលមានធัวឯណាមកបោកប្រាស់យើងជាការពិតគ្រប់អង្គគ្រប់គ្នានឹងមានស្រាច់ស្រាប់ហើយព្រះអង្គត្រាស់ដឹងជាពុទ្ធព្រះអង្គសម្ដែងប្រាប់ទៅពីការពិតនៃជីវិតនឹងដែលរហូតដល់សពសត្វទាំងអស់ក្នុង7មួយនោះដាក់ថា24អាសង្ខ័យសត្វដែលបាននៅអមតៈធូប៉ុណ្ណាបាននៅមគ្គផលនឹងទៀតប៉ុណ្ណាហ្នឹងណាចឹងនិយាយពីណាអ្នកផាត់មួយហ្នឹងស្រាវាពោពេះព្រោះគេបិទស្រាហ្នឹងសម្រាប់ថ្ងៃហ្នឹងប៉ុន្តែវាអស់សាច់ណាដោយគេសវឹងគេថាប្រហែលយើងរស់សាច់ស៊ីបានណាតែចឹងគេកាន់ដំបងមួយទៅដេកធ្វើខ្មោចងប់នៅព្រៃខ្មោចណាព្រៃស្មាក់សាហ្នឹងចាំឲ្យតែជាចោលមករស់ស៊ីគេគឺដំបងកាន់ដៃស្រាច់ដាក់ភុងណាគឺបានស្រាច់ឆ្កែចោលហ្នឹងមកផឹកស្រាទៀតវាចំជាចោលពពរិស័តហ្នឹងហើយនាំគ្នាទៅវាឃើញអ្នកដេកហ្នឹងអាខ្មោចងាប់គេយកមកចោលប៉ុន្តែវាសំខាន់ត្រង់នៃពពរិស័តចេះសង្កេតទៅឃើញខុសពីខ្មោចងាប់ឡើយណាដៃកាន់ដបងអណាហ្នឹងហើយចចកធម្មតាមានចិត្តសង្កេតអីចឹងទេចឹងហ្នឹងដៃកាន់ដបងមិនចេះណាហើយយើងកុំតាមចូលទៅយើងណាទៅសើបមើលសិនលួបទៅចឹងលួបអីនោះអត់លឺសម្រាប់អីសោះលោបទៅខំទាញអាចុងដបងទាញវាអត់មកណារត់គេចមកព្រៃហើយបានពោលអ្នកឯងដេកធឹងងាប់អញ្ចឹងពិបាកដឹងថាងាប់ឬរស់ពីព្រោះយើងទៅទាញដបងវាអត់ចេញពីដៃណែឯងហើយខ្មោចងាប់អីកាន់ដបងជាប់ម៉េចណែដល់អញ្ចឹងគាត់នឹងដឹងថាអូចោលនេះដឹងអញដល់ដឹងក៏មិនរួចខ្លួនឯងងើបឡើងពវែងវិញទៅដបងនឹងវាជួងនៅដីតឡាតើតើទៅណាអត់មានបានអីចោបរិស័ទក៏មិនបាននាំគ្នាមកបៀតបៀនអីដែរនឹងឯងបរិភោគតែសាកសពទៅតែមិនបានស្លាប់មនុស្សស្លាប់អីទេនាំគ្នារត់គេចចេញចឹងទៅហ្នឹងឯង
ហើយព្រះតាមមានវិភាគហ្នឹងព្រះអង្គទ្រង់បានប្រកាសសម្ដែងពីរឿងនឹងឯងហើយយើងស្ដាប់យើងសិក្សាទៅក៏ឃើញថាមានបង្កប់សេចក្តីនៅក្នុងពធណាតាមដែលយើងអប់រំតបឋានកំណត់ដឹងបញ្ញខណ្ឌហ្នឹងយ៉ាងប៉ុណ្ណាហ្នឹងឯងហើយអ្នកសវងស្រាប្រឡំធ្វើងប់ហ្នឹងទេវតតហ្នឹងឯងចឹងព្រះអង្គសម្ដែងថារួរឿងសន្លប់ព្រះអង្គពីដើមមកហ្នឹងតែអញ្ចឹងតែសន្លប់ទៅអត់បានហ្នឹងឯងប៉ុន្តែវាមានចំណុចមួយហើយយើងគិតថាអាប្រឡំធ្វើស្លាប់នេះណាក្នុងជីវិតរបស់យើងហ្នឹងគឺម្យ៉ាងកិលេសហ្នឹងឯងដែលវាស្ងប់ស្ងប់អញ្ចឹងទៅយើងស្មានតែកិលេសហ្នឹងងាប់អានឹងក៏មិនរឿងដែរប្រព្រឹត្តទៅដោយការប្រមាថទេតហេសហ្នឹងឯងប៉ុន្តែម្យ៉ាងទៀតដូចតែបានបញ្ជាក់សាច់រឿងរាវអីណាពីខាងដើមហ្នឹងណាផឹកស្រាហិនស៊ីជក់បរិយលុចគីអីអីហ្នឹងហ្នឹងឯងរឿងហ្នឹងគឺបានន័យថាសេចក្តីសុខហ្នឹងវាបាំងទុក្ខគឺបានន័យថាសេចក្តីទុក្ខហ្នឹងធ្វើដូចងាប់អញ្ចឹងឯងណាប៉ុន្តែកម្មដំបងនៅនឹងដៃគឺបានន័យថាសមុទ្ទយៈហេតុនៃសេចក្តីទុក្ខនឹងឯងគឺដោយអំណាចនៃការសប្បាយរីករាយនៅក្នុងលោកនេះហើយខ្សែផ្សោយទៅនៅក្នុងកាមគុណទាំងឡាយនឹងឯងទៀតដែលវាមានណាហេតុដែលនាំឲ្យមានទុក្ខនឹងអានឹងជាចោបកោរិស័ទនឹងចេះសង្កេតពិនិត្យហើយរត់គេចបានដោយសារណាសង្កេតពិនិត្យទៅវាដឹងរឿងហើយចុះបើអត់បានសង្កេតពិនិត្យទេចេះចូលទៅហ្នឹងហើយហើយនោះតបងនៅដៃវាយហើយជាចោហ្នឹងទោះជាគ្នា4 10ក៏វាផ្អើលវារត់ទៅអាណាត្រូវតបងក៏ងាប់ទៅនឹងឯងចឹងនឹងឯងអញ្ចឹងការដែលមិនបានសិក្សាសង្កេតពិនិត្យឲ្យឃើញថាជីវិតយើងរស់នៅរាល់ថ្ងៃនឹងរួចពីសេចក្តីទុក្ខហើយនៅយើងចោះប្រឡោះកាយប្រឡងដើម្បីសោយសុខនឹងប៉ុន្តែសេចក្តីទុក្ខនៅជុំវិញចឹងណាទាំងក្នុងបច្ចុប្បន្នទាំងក្នុងសង្សារទុក្ខហើយយើងចិត្តតែខំប្រឹងស្វែងរកសុខនឹងធ្វើអីដែលព្រះពុទ្ធអង្គទ្រង់គង់នៅតាមរយៈបត្រៃបីដកនេះហ្នឹងឯងយើងគួរតែមករួមព្រះអង្គនឹងឯងដែលព្រះអង្គទ្រង់សម្ដែងប្រាប់ទ្រង់បង្រៀនហ្នឹងយើងក៏សប្បាយចិត្តមានសេចក្តីស្ងប់ស្ងាត់ហ្នឹងឯងដើម្បីបានចេះដឹងទៅរួចខ្លួនពុទ្ធព្រះអង្គព្រះបរមពុរិស័ទធ្លាប់កើតជាចាបចឹងណែតាមកម្មដែលរៀបចំទៅហើយត្រូវព្រៀនចាប់បានទៀតចាប់បានយកមកដាក់ត្រង់លក់អ្នកណាទិញមកគូអ្នកណាទិញ4 5អីយកទៅជៀនអីហ្នឹងរួមមើលអាចាប់ណាថត់ហើយពរិស័ទគិតថាអូគេមកទិញចាប់ថត់ហើយយើងតែកាលណាថត់មុខតែជៀនហើយ
ណាព្រោះគេឲ្យចំណីយកមកដាក់ក្នុងទ្រុងគេឲ្យចំណីចាប់ទៅតិចតិចអត់ខ្វល់ឃ្លានស៊ីឯងនឹងធាត់ចំណីឆ្ងាញ់ទៀតបរិស័ទសង្កេតកិច្ចការនឹងបានអត់បរិភោគដល់អត់ទៅវាស្គមដល់គេមកមើលទៅគេញយល់ទេអាស្គមហ្នឹងអត់វាយកអាសាច់សាច់អស់ទៅនៅសល់បរិស័ទតែមួយតែឯងចឹងដល់អញ្ចឹងគេបើកត្រង់ចាប់យកមកដាក់បាតដៃមើលណាវាឈឺអីបរិស័ទបានឱកាសព្រលហាចេញបាត់ចេញទៅដល់ព្រៃកូនចៅគេថាអូយលោកវិចារបាត់ទៅណាចាប់កូនចៅណាហើយយើងគេចាប់បានជាប់ត្រង់អោហ៊ុនខោដល់ប៉ណ្ណឹងផងហើយយើងមិនបានរួចមកគេចរចាគេចាប់ចាប់អញ្ចឹងហ្នឹងហើយតាមបរិស័ទហ្នឹងថាមកពីយើងមានឧបាយបើកុំតែយើងមានឧបាយគិតគឺមិនរួចពីសេចក្តីស្លាប់មិនរួចពីត្រង់ទេហ្នឹងហើយពោលប្រកាសថាហ្នឹងអញ្ចឹងទៅអាហ្នឹងគឺថាវាមានឧបាយដើម្បីរួចអំពីសេចក្តីស្លាប់រួចអំពីត្រង់ហ្នឹងយ៉ាងណាមិញការដែលយើងសិក្សាពធហ្នឹងវាមានធัวដែលអាចឲ្យរួចពីសេចក្តីទុកដោយប្រការទាំងពួងបានក្នុងលោកហ្នឹងអស់ត្រឹមប្រពុតហើយដែលស្រោចស្រង់សត្វលោកហ្នឹងហើយបើយើងមិនជឿប្រពុតយើងជឿកិលេសអញ្ចឹងតែមាននរណាល្មមយើងជឿតែនេះវាយើងវាជឿសេចក្តីសบายរីករាយក្នុងកាមគុណអីអីហ្នឹងប៉ុន្តែការជឿរបស់យើងនេះវាមិនមែនទួសទ្ធាណាវាជាអធិមោក្ខៈក្នុងលោភៈហ្នឹងនឹងឯងវាបកតទៅដោយណាការអាប់អិតប្រាជ្ញារបស់សត្វលោកយើងចឹងនឹងឯងយើងឃើញចំណីអាហារគេដាក់ក្នុងព្រៃអ្នកណាគេមកធ្វើឲ្យយើងហើយយើងឃ្លានដាច់បាយមួយថ្ងៃអញ្ចឹងហើយឃើញតែចំណីរត់ដាក់ណាអ្នកណាគេមកធ្វើចង់ធ្វើឲ្យយើងបរិភោគទៅស្លាប់គួរជើងអស់ទៅតែឆ្នាំពុលហ្នឹងហើយគេមកយោយវាយវ៉ាន់អីអស់អញ្ចឹងនេះអារឿងក្នុងលោកនេះអញ្ចឹងអ្នកណាគេមកឲ្យយើងប៉ុន្តែយើងវាដឹងថាពីម៉ែពីឪមកដឹងតែអញ្ចឹងរបស់ក្នុងលោកហ្នឹងអ្នកណាយោបានបោះដំណឹងខ្សែផ្សោយអីអញ្ចឹងទៅអញ្ចឹងហើយហ្នឹងតាមពិតដូចជាចំណីអាហារដែលគេដាក់ឆ្នាំពឹសក្នុងព្រៃអញ្ចឹងណាដូចគ្នាអញ្ចឹងទៅអត់មានតាគេមកឲ្យយើងទេរបស់ក្នុងលោកហ្នឹងដូចគ្នាទៅយើងកើតមកនៅក្នុងលោករបស់មច្ចរាជណាគ្មានតាគេចិត្តល្អអីមកឲ្យយើងអញ្ចឹងទេទៅគឺថាប្រពុតជាមហាកល្យាណមិត្តសប្បុរសអស្ចារ្យណាស់ដែលជួយប្រាប់ផ្លូវប្រាប់ណាច្រកដើម្បីឲ្យយើងបានចេញរួចពីអំណាចរបស់មច្ចរាជហ្នឹងចឹងនៅមានពុទ្ធអង្គអញ្ចឹងយើងណាហ្នឹងហើយអធិកម្មណាអរគុណផ្លើងឆេះវិញណាហ្នឹងហើយថ្ងៃពៅមាសឬអំប្រុសថាបានបងឯកដំអេតប្រាងគាត់ទូរស័ព្ទទៅកន្លែងតែបានភ្លើងវិញដែរហ្នឹងហើយឃើញណាអើឃើញទេហ្នឹងហើយបានមេភ្លើងមួយមករៀនធัวហ្នឹងហើយបានយ៉ាងដែរហ្នឹងហើយហ្នឹងហើយមានណាឌីសអីអីសប្ងាយអីបាន
បងអាចដំធ្វើចឹងចាក់ចែងសបសាយតែចឹងណាចឹងអរគុណបងបុជាតធរចឹងហើយនៅក្នុងវិជាដកចឹងវិជាដកផណាមានខាងចុងបីដកលេខ60ណាដកលេខ60ចូលលសប្តសោមជាដកណាហ្នឹងឯងរឿងរ៉ាវគឺព្រះអង្គទ្រង់ជាងសាងពុភ្នោះហ្នឹងឯងចឹងទៅតាមកសែនៃពធัวដែលរៀបរាប់មកហ្នឹងគឺថាធ្វើឲ្យយើងឃើញផ្លូវដើម្បីរួចផុតចាកទុកហ្នឹងគឺការណាដែលចេញបួសឬក៏នេក្ខម្មៈតាមផ្លូវចិត្តពុទ្ធបរិស័ទស្ងប់ស្ងាត់អប់រំចិត្តនឹងឯងគឺអត់មានស្ទុះស្ទាទៀមទាអ្វីក្នុងលោកនេះទេណាមានសភាពដូចជាស្លាប់មន់ដែលញុលក្នុងភ្លើងអញ្ចឹងណាចឹងរៀងចាលរួញក្នុងការដែលរីករាយត្រេកអរទៅក្នុងលោកហ្នឹងគឺថាវារួញវារួញដោយស្លាប់មន់ញុលភ្លើងអញ្ចឹងដូច្នេះវាទៅជាសង្រួមទៅជាសង្វរៈសង្រួមរួរីករាយរួត្រេកអរអីទៅមិនបានទេហើយមិនខំធ្វើទេអាហ្នឹងណាសភាពនៃនេកម្មចិត្តហ្នឹងវាកើតឡើងហ្នឹងដល់ពេលវេលាងូតទឹកអីស្លៀកពាក់សំរម្យជើញមកពេញបំកសលដាប់ធัวរៀនធัวចឹងទៅហ្នឹងហើយជើញទៅទីពពោទីព្រឹកកចែកដីហ្នឹងហើយបោសសម្អាតទៅហើយថ្វាយបង្គំទៅសូត្រធัวទៅហ្នឹងហើយពេលដែលរួចពីកិច្ចការងារធម្មតាទៅហោះមានការចិញ្ចឹមជីវិតនឹងឯងប៉ុន្តែស្ថិតនៅក្នុងការកំណត់ដឹងក្នុងការចិញ្ចឹមជីវិតនឹងមិនឲ្យសម្បត្តិក្នុងលោកនឹងអូសទាញទៅប្រើប្រាស់នឹងឯងរហូតដល់ទៅពេលចាស់ស្លាប់ទៅនោះទេព្រះបរមពុរិស័ទណាបានដេកសន្ធិក្នុងពកួរព្រះអគ្គមហេសីគណានៃនគរពរិញ្ញស័យហ្នឹងចឹងប៉ុន្តែដូរឈ្មោះចឹងទៅចឹងបាទព្រមតតហើយដល់ពេលព្រះអង្គប្រសូតមកហ្នឹងមានរូបល្អណាស់ដូចជាប្រចាំចេញពីពពកមកចឹងណាដោយសារព្រះអង្គមានបុណ្យបារមីហ្នឹងហើយក៏មានព្រះនាមដែលប្របីតាណាដាក់មកថាសោមៈសោសោមួណាហ្នឹងឯងសោមៈហ្នឹងគឺជាឈ្មោះនៃប្រចាំណាដែលមានពលឺគួរឲ្យរីករាយចឹងដល់ពេលចម្រើនវ័យទៅព្រះអង្គចូលចិត្តរៀនដល់អញ្ចឹងបានណាបញ្ញាតហ្នឹងហៅថែមមួយទៀតទៅថាសតសោមសតៈសោសោតហើយសោមៈសតសោមហ្នឹងគឺមកអំពីព្រះអង្គចូលចិត្តរៀនចូលចិត្តស្ដាប់ហើយ
បានទៅរៀននៅនគរតកសិលាបានចេះដឹងទៅបានមកទទួលរាជសម្បត្តិសោយរាជដល់ទៅពេលអភិសេកសោយរាជទៅព្រះអង្គបានណិតឆ្នាជាមួយនឹងអ្នកដែលកោកាត់នឹងហើយតែខ្មាំប្រកេះនឹងហើយហើយក៏បានឃើញសក់ស្កូវណានៅលើបសីស័កនឹងឯងក៏កើតសេចក្តីសង្វេគហើយក្នុងបីដកនឹងក៏បានចាប់ផ្ដើមពោលពីកន្លែងនឹងយើងប្រាប់អ្នកនិគមមិត្តអាមាតនិងបរិស័ទឲ្យដឹងថាស្កូវកើតលើក្បាលហើយឥឡូវនេះយើងពេញចិត្តនឹងបព្វជិយគឺថាប្រកាសគឺគ្រឹកគ្រែងណាណាហ្នឹងឯងពួកព្រាមទាំងឡាយហ្នឹងមកជុំគ្នាប្រមាណជា 80,000 នាក់ហើយពួកដែលជាប្រោហិតអីអីហ្នឹងដែលជាបឋមវិធានហ្នឹងលើពួកព្រាមហ្នឹងជួបជុំគ្នាណាអ្នកស្រុកអ្នកនគរអីហ្នឹងច្រើនណាស់ប៉ុន្តែព្រះអង្គបានប្រកាសជាមួយគ្នានឹងពញាតក្នុងទីហ្នឹងគឺស្កូវកើតលើក្បាលហើយឥឡូវនេះយើងពេញចិត្តនឹងបព្វជិយណាហើយក្នុងកាលនោះអាមាត្យម្នាក់ហ្នឹងក៏បានក្រាបទូលថាព្រះអង្គទ្រង់ត្រាស់ព្រះអង្គការមិនចម្រើនដល់ទូលព្រះបង្គំជាខ្ញុំបបិទ្ធព្រះសម្មតិទេព្រះអង្គហាក់ដូចជាញាំងកូនសឲ្យប្រហារត្រង់ដើមទ្រូងរបស់ទូលព្រះបង្គំជាខ្ញុំចុះស្រីស្នំរបស់ព្រះអង្គចំនួន700នាក់តើស្រីស្នំរបស់ព្រះអង្គទាំងនោះនឹងទៅជាដូចម្ដេចណា700នាក់នេះគឺមានជាតិជាខ្សាត់ស្មើគ្នាទេណានឹងរាប់ដោយចំនួន700ទាំងប៉ុណ្ណាហើយព្រះរាជាក៏បានឆ្លើយតបទៅថាស្ត្រីស្នំក្មេងក្មេងទាំងនេះនៅប្រកបតាមអំពើរបស់ខ្លួនរៀងរៀងខ្លួនឬក៏ស្រីស្នំទាំងនោះនឹងទៅរកស្ដេចតន្ត្រីតាមសេចក្តីប្រាថ្នាប៉ុន្តែយើងប្រាថ្នានៅសុគតិភពព្រោះហេតុនោះបានជាយើងត្រូវការបួសនឹងឯងទៅតាមព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គតែងតែសរសើរក្នុងការបួសនឹងឯងចឹងហើយព្រះវរៈរាជមេត្តានឹងបានអាមាត្យអំបញ្ញមិញហ្នឹងទៅទូលព្រះរាជមេត្តានឹងហើយក៏យំណាសស្រោបសស្រាក់ឮថាកូនបំណងនឹងទៅបួសហ្នឹងណែសត្វសោមកូនមេត្តាបានអ្នកមកដោយកំរើណាស់ណែព្រះសម្បតិទេពយើងជាមេត្តារបស់បុត្រកាលដែលមេត្តាកំពុងយំសោកអ្នកអត់មានសេចក្តីអាឡោះអាល័យហើយចេញទៅបួសដូច្នេះឬណែសត្វសោមកូនមេត្តាបានអ្នកមកដោយកំរើណាស់ណែព្រះសម្មតិទេពមេត្តាបានប្រសូតអ្នកមកកាលដែលមេត្តាកំពុងតែយំសោកដូច្នេះអ្នកអត់មានសេចក្តីអាឡោះអាល័យ
មេត្តាហើយចេញទៅបួសដូច្នេះឬសួរចឹងចឹងហើយពពុរិស័តព្រះបាទសត្វសោមនឹងដល់ទៅព្រះមេត្តាយំសោកចឹងទៅក៏មិនមានព្រះអង្គការធម្មិកក៏នៅស្ងៀមហើយមេត្តានឹងឯងក៏បានណាយំសោកចឹងទៅហើយបីដានឹងមកទៀតបានដឹងចំណឹងហើយក៏បានមកពោលជាមួយនឹងពោធិសត្វទៀតថាណែសត្វសោមនេះជាទំនៀមឈ្មោះអីបព្វជាឈ្មោះអ្វីណែព្រះសម្មតិទេពព្រោះអ្នកជាបុត្ររបស់យើងហើយបានលះបង់យើងដែលជាមនុស្សចាស់ជរាអត់អឡោះអឡៃសោះចេញទៅដូច្នេះឬធម្មតាកូនគឺថានៅចាំមើលថែរក្សាមាតាបិតាដែលចាស់ជរាចុះឥឡូវម៉ែឪចាស់ហើយមិនបានជាទៅបួសចោលអញ្ចឹងហ្នឹងហើយគឺបិតារបស់ព្រះបរមពុរិស័ទហ្នឹងហើយពោលទៀតថាបុត្រនិងធីតារបស់អ្នកមានច្រើនហើយនៅក្មេងមិនទាន់បានចម្រើនវ័យកំពុងតែមានពេកពីរោះយើងយល់ថាបុត្រនិងធីតាទាំងនោះកាលដែលមិនបានឃើញអ្នកនឹងដល់នៅសេចក្តីទុក្ខបានព្រះរមពុរិស័ទនឹងឆ្លើយក្នុងពេលហ្នឹងថាការតាំងនៅអស់កាលយូរហើយព្រាត់ប្រាសចាកបុត្រនិងធីតារបស់ខ្ញុំទាំងនោះដែលនៅក្មេងមិនទាន់ដល់នៅវ័យមានពាក្យពីរោះផងចាកសង្ខារទាំងពួងផងចាកព្រះអង្គផងគឺជាសភាវៈទៀងរាជានឹងមានរាជអង្ការថាការដែលតាំងនៅអស់កាលយូរយូរបបណ្ណាក៏ដោយក៏នៅតែមានការប្រត់ប្រាស់ទៅដែរចាកបុត្រធីតាណារបស់បុត្រណាគឺព្រះរាជាពុរិស័ទនឹងមានរាជអង្ការជាមួយនឹងបបិតាមកមុខតែប្រាត់ប្រាស់ទៅទេទោះជានៅយូរទៅក៏ប្រាត់ប្រាស់ទៅហ្នឹងហើយបុត្រទាំងអស់ហ្នឹងនៅក្មេងមិនទាន់ចម្រើនវ័យមានពាក្យពីរោះអីអីហ្នឹងគឺថានៅតែមានការប្រាត់ប្រាស់ដដែលចាសង្ខារទាំងពួងត្រូវបែកគ្នាចឹងឯងការបែកគ្នាហ្នឹងគឺថាចាំបាច់ត្រូវតែបែកចឹងជារបស់ដែលទៀងចឹងទៀងទៅពីបែកនឹងឯងចឹងការដែលយើងដឹងថាមុខតែបែកចឹងការប្រឹងប្រែងស្វែងរកធัวអប់រំធัวសន្សំធัวហ្នឹងគឺថាជាការចាំបាច់ណាស់នឹងឯងដល់ពេលបែកហើយមានការសន្សំមានការអប់រំនឹងមកពីណាហើយក្នុងកាលនោះភិយាស្រីស្នំអីអីហ្នឹងក៏មករៀបរកតហប្រតិរបស់ព្រះអង្គកាត់ដាច់ហើយឬថាមិនមានសេចក្តីករុណាចំពោះពួកយើងទាំងឡាយទេបើពិតព្រះសម្មតិទេព្រះអង្គលះបង់ពួកយើងដែលកំពុងតែកន្ទក់កន្ទិញព្រះអង្គអត់មានសេចក្តីអឡោះអឡៃហើយចេញទៅបួសដូច្នេះឬ
ព្រះជាត្រាស់ថាហបរតីរបស់យើងមិនបានកាត់ទាំងសេចក្តីករណារបស់យើងក៏នៅមាននៅក្នុងពួកនាងទាំងអស់គ្នាក៏ប៉ុន្តែយើងប្រាថ្នាក្នុងសុគតិភពព្រោះហេតុនោះបានជាយើងនឹងបួសណាហ្នឹងហើយពីព្រោះសេចក្តីស្លាប់មកដល់យើងមិនដឹងថាគតិនឹងយ៉ាងណាណាហ្នឹងហើយដូច្នេះឱកាសដែលនៅមានហ្នឹងហើយបំពេញនៅព្រមចរិយាធម៌បំពេញនៅកសលធម៌ហ្នឹងចឹងទៅហើយនេះព្រះបរមពុរិស័ទព្រះអង្គនៅក្នុងការបំពេញបំបារមីក្នុងវដ្តសង្សារនឹងដើម្បីព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងហើយពុទ្ធបរិស័ទយើងក៏ស្ថិតនៅក្នុងការបំពេញនៅឧបនិស្ស័យបុណ្យបារមីនឹងហើយយើងបានជួបពធัวដែលព្រះអង្គទ្រង់បង្រៀនទ្រង់ប្រាប់អំពីការពិតអញ្ចឹងយើងស្ដាប់មានឧបនិស្ស័យមកយល់ដឹងពីជីវិតជាប្រក្រតីនេះឯងអញ្ចឹងវាមិនមែនជារឿងដែលថាយើងជាអ្នកដែលមិនមានអីមិនបានអីទេហ្នឹងហើយពីព្រោះក្នុងសតបដ្ឋានហ្នឹងមិនប្រព្រឹត្តទៅដើម្បីបានអីឡើយហើយឥឡូវហ្នឹងគុណចាស់ញាតិញោមហ្នឹងក៏មិនឈ្មោះថាជាអ្នកខ្វះអីដែរកាលណាបើកំណត់ដឹងបញ្ញខណ្ឌហើយហ្នឹងគឺឃើញថារូបធัวជាធាតមិនដឹងនាមធัวដែលជាធាតដឹងហ្នឹងដឹងអារម្មណ៍ហ្នឹងគឺចិត្តចេតសិកហ្នឹងមិនមែនជាយើងហើយស្រេចអញ្ចឹងវាអត់មែនជារឿងដែលយើងនឹងឯងអត់អីទៅនោះទេយើងមិនមានអីមិនបានអីហើយត្រូវការប្រាថ្នាទៅនោះទេស្រេចតែឥឡូវនេះគឺរលឹកដឹងណានៅរូបធัวនេះមធัวតាមសេចក្តីពិតនឹងឯងចឹងនឹងឯងដែលយើងមានឱកាសបានយល់ធัวពីព្រះអង្គហ្នឹងណានឹងឯងអញ្ចឹងគឺថាធ្វើឲ្យពុទ្ធបរិស័ទនឹងមានឆន្ទៈពេញចិត្តក្នុងការរលឹកសិក្សានៅការពិតនឹងឯងយើងចាំអញ្ចឹងធัวក្នុងសាសនានេះប្រព្រឹត្តទៅដោយតបឋានហ្នឹងជាបឋមវិធានជាកំពូលនៃកុសលជាទីពឹងហ្នឹងអត់ប្រព្រឹត្តទៅដើម្បីបានអីទេអត់នៅក្នុងសេចក្តីប្រកាន់ខ្លួនយើងមិនបានអីខ្វះអីត្រូវការអីទេគឺថាសតិរលឹកបានអត់មានយើងហើយស្រេចរូបធម៌នាមធម៌មានប៉ុណ្ណាគឺរលត់ទៅប៉ុណ្ណឹងរូបធម៌នាមធម៌ហ្នឹងក៏អត់ទៀមទាអីដែរជាទៅតាមនិយមធัวអញ្ចឹងហ្នឹងគឺទីពឹងនៃពុទ្ធបរិស័ទយើងបានកន្លែងហ្នឹងទេហ្នឹងឯងអត់មានស្ដាប់ទៅឮថាណាបានអីសម្រាប់អីឃើញធัวអីពីណាឯណាហើយយើងគិតថឹងយើងអត់បានយើងអត់សម្រាប់គឺអត់មានចេះតែអញ្ចឹងទេអញ្ចឹងណាអត់មានយើងអត់បានអត់សម្រេចអីដោយគេហើយត្រូវការបានត្រូវការសម្រេចអីទេសតិរលឹកដឹងបានខ្លួនយើងអត់មានហើយស្រេចណាអត់មានយើងជាអ្នកបានមែនតែក៏អត់មានយើងជាអ្នកអត់ដែររូបធัวនាមធัวមានការកើតហើយនឹងរលាយទៅវិញតែប៉ុណ្ណឹងចឹងអានឹងដែលយើងស្ដាប់យល់ហើយមានប្រអដីអបរំសតបឋានបាននឹងគឺចឹងតន់ពេលវេលានឹងឯងចឹងអត់មានរឿងអវាយកវល់អីទៅថាយើង
អត់មានអីអត់បានអីទៅនោះទេហ្នឹងឯងគឺកុំចេះតែទន់ខ្សោយជាមួយនឹងរបស់ក្នុងលោកតែទន់ខ្សោយគឺត្រូវការប្រាថ្នារបស់ក្នុងលោកនឹងជាទីពឹងណាដល់សន្តិប្រឋានគឺឲ្យរឹងពឹងហ្មងទៀតអត់បកអត់ត្រូវការអត់មានឆ្លោះប្រកែកតោះតេងអត់មានស្អប់ក៏ប៉ុន្តែក៏មិនជាប់ជំពាក់ហើយក៏ប្រព្រឹត្តទៅដោយមេត្តាករុណាសង្គ្រោះអនុគ្រោះនៅក្នុងមេត្តាករុណាសង្គ្រោះអនុគ្រោះអីអីហ្នឹងគឺសុទ្ធតែជាការលះបង់ទាំងអស់ទានក៏លះបង់សិលក៏លះបង់មេត្តាករុណាក៏លះបង់គឺមិនប្រព្រឹត្តទៅដោយការដណ្ដើមអីពីសត្វលោកអត់មានដណ្ដើមអីគ្នាពីលោកនេះគឺថាសភាពនៃចិត្តនឹងគឺថាឲ្យសពសត្វទាំងអស់បានតក្រីសពតាមរយៈទានតាមរយៈសិលតាមរយៈនៃធម្មទានអីអីទៅនឹងឯងចឹងហ្នឹងឯងដោយអត់មាននៅជំពាក់វៈវិនក្នុងលោកនេះទេហ្នឹងឯងការប្រព្រឹត្តទៅក្នុងកុសលធម៌ហ្នឹងប្រព្រឹត្តមែនប៉ុន្តែប្រព្រឹត្តទៅជាវិវត្តកាមិនីកុសលប្រព្រឹត្តទៅដោយការមិនជាប់ជំពាក់រោគវិវត្តដាក់គឺការអស់តណ្ហាហ្នឹងហើយដូច្នេះគឺថាការដែលយើងមានភាពរឹងប៉ឹងនៅក្នុងលោកនេះគឺអញ្ចឹងតែហើយដែលអាចរឹងប៉ឹងបានហ្នឹងមិនអាងអីទេគឺអាងការកំណត់ដឹងបញ្ញខណ្ឌឥឡូវនេះឯងដែលបញ្ញខណ្ឌហ្នឹងអត់ត្រូវការអីពីលោកនេះការពិតវាអញ្ចឹងស្រេចទៅហើយតើមាននរណាពិតខ្លះមិនពិតខ្លះគឺថាជាការពិតដូចគ្នាទាំងអស់ហ្នឹងហើយអត់មានខុសគ្នាទេអត់មានណាដូចថាថ្លៃជាងណាថោកជាងដូចអ្នកមានអ្នកក្រអីអត់ទេណាបញ្ញាខណ្ឌនេះគឺថាពិតដូចគ្នាកំណត់ដឹងនៅការពិតនឹងបានអត់មានយើងមានតិចគេមានច្រើនអីទេការពិតនឹងមានស្រេចស្រាប់រួចទៅហើយអញ្ចឹងគឺយើងអាងត្រង់កន្លែងហ្នឹងឯងត្រង់ដែលថាដែលថាជាខ្លួនយើងហ្នឹងគឺខណ្ឌហ្នឹងហើយខណ្ឌហ្នឹងឯងដែលអត់ចាំបាច់បានអីអាងកន្លែងហ្នឹងហ្មងចឹងទីពឹងកន្លែងហ្នឹងហ្មងគឺសតបឋាន4នេះឯងកាយវេទនាចិត្តធម៌មានត្រូវការអីពីលោកនេះហើយបើធัวនឹងប្រកបអញ្ចឹងហើយវាមានយើងដែលជាអ្នកខ្វះខាតអីយើងត្រូវការអីហើយបើមិនទីពឹងកន្លែងហ្នឹងទេមុខតែហេមលហាមហើយទៅរឿងក្នុងលោកនេះហេមលហាមហើយបានតណាក៏ហេមលហាមដែរកណាស់ហ្នឹងហើយអញ្ចឹងព្រះរំពុរិស័ទហ្នឹងគឺបានវិជ្ជាថាយើងមិនមែនណាដោយថាហបតិរបស់យើងហ្នឹងមិនបានកាត់ទាំងសេចក្តីករណារបស់យើងក៏នៅមានអញ្ចឹងតែដំណើររបស់យើងនឹងមិនមែនត្រូវស្លាប់ទៅអបាយភូមិទេព្រោះយើងចាស់ហើយមុខតែនឹងស្លាប់មុខតែនឹងប្រាត់ប្រាស់មុខតែបែកគ្នាអញ្ចឹងគឺថាត្រូវបំពេញនៅព្រះមច្ឆរិយធម៌នឹងឯងឲ្យអស់នៅការប្រកែប្រកម្មជាប់ជំពាក់ណាគឺព្រះហបរតីព្រះអង្គអធិស្ស្រ័យព្រះអង្គនឹងបង្អោនទៅរកការបួសនឹងអញ្ចឹងហូតដល់ទៅព្រះអគ្គមហេសីព្រះនាងចន្ទទាទេវីហ្នឹងដែលបានមកជាព្រះហុលមេត្តាណាហ្នឹងឯងណាបបិទ្ធព្រះអង្គទ្រង់ព្រះនាមសត្វសោមទីអគ្គមហេសីរបស់ខ្ញុំម្ចាស់បានដោយក្រណាស់ខ្ញុំ
ញោមម្ចាស់ជាអគ្គមហេសីព្រះអង្គបបិទ្ធព្រះសម្មតិទេពកាលដែលខ្ញុំម្ចាស់កំពុងតែយំសោកព្រះអង្គអត់មានសេចក្តីអឡោះអាល័យហើយចេញទៅបួសបបិទ្ធព្រះអង្គទ្រង់ព្រះនាមសត្តសោមទីអគ្គមហេសីគឺខ្ញុំម្ចាស់បានដោយក្រណាស់ខ្ញុំម្ចាស់ជាអគ្គមហេសីព្រះអង្គបបិទ្ធព្រះសម្មតិទេពព្រះអង្គលះបង់នៅបដិសន្ធិក្នុងផ្ទៃរបស់ខ្ញុំម្ចាស់គឺនៅក្នុងផ្ទៃព្រះអគ្គមហេសីនឹងមានបុត្រទៀតទេណាលះបង់នៅគួរណាគឺការតាំងគួរនៅផ្ទៃរបស់ខ្ញុំម្ចាស់ហ្នឹងអត់មានសេចក្តីអឡោះអាល័យចេញទៅបួសគួរដែលតាំងនៅក្នុងផ្ទៃរបស់ខ្ញុំម្ចាស់ចាស់ហើយសូមព្រះអង្គរួមចាំតម្រំដល់ខ្ញុំម្ចាស់ប្រសូតបុត្រនោះសិនកុំឲ្យខ្ញុំម្ចាស់ជាស្ត្រីមេម៉ាយម្នាក់ឯងបានឃើញសេចក្តីទុក្ខក្នុងកាលជាខាងក្រោយឡើយព្រះរំពោរិស័តក៏ឆ្លើយថាគួរដែលតាំងនៅក្នុងផ្ទៃរបស់នាងចាស់ហើយណាហើយនាងចូលប្រសូតបុត្រដែលមានសម្បល់មិនថោកទាបដោយសួស្តីចោះយើងនឹងលះបង់បុត្រហើយចេញទៅបួសម្នាលនាងចាំទៀតទេវីមានព្រះនេត្រឆ្មើដោយផ្កាកណ្ដការភ្នំនាងកុំយំកុំសោកឡើយចូលឡើងកាន់ប្រសាទដល់ប្រសើរវិញចោះយើងមិនមានសេចក្តីអឡោះអាល័យទេមុខតែនឹងទៅបួសហើយហើយដល់ចេញពីព្រះអង្គទៅយំសោកព្រះអង្គឲ្យទៅវិញទៅចាំទៅហើយបុតច្បងបុតច្បងហ្នឹងឃើញម្ដាយហ្នឹងយំហ្នឹងក៏មកសាកសួរអីចឹងទៅបុតច្បងហ្នឹងបានជាព្រះសិរីបុតទៅណាបបិទ្ធទៅមេត្តាបកុលណាធ្វើឲ្យទៅមេត្តាទ្រង់ព្រះក្រោតព្រះមេត្តាទ្រង់ព្រះកន្សែងផងទ្រង់សំឡក់ចំពោះបុតយ៉ាងខ្លាំងផងតើព្រោះហេតុអ្វីបណ្ដាញាតដែលកំពុងរមិលមើលបុតចំពោះការយំសោករបស់មេត្តានេះគឺធ្វើឲ្យបុតនឹងឯងរន្ធត់ណាឃើញម្ដាយនឹងយំសោកហ្នឹងណាបានម្ដាយនឹងរៀបរាប់ប្រាប់កូនហ្នឹងទៅគឺថាបិតារបស់កូនហ្នឹងទៅបួសហើយនឹងឯងមិនអឡោះអាល័យសូម្បីតែបុតនៅក្នុងផ្ទៃដែលម្ដាយមានគួចាស់ហើយហ្នឹងដល់អញ្ចឹងរាជអរោះណាច្បងហ្នឹងហ្នឹងហើយរាជអរោះច្បងហ្នឹងបានជាព្រះណាសិរីបុតហ្នឹងហើយហើយមានរាជអរោះដែលបន្តពីនៅក្នុងគួហ្នឹងមានប្រជជន7ឆ្នាំហ្នឹងក៏មកដែលឃើញម្ដាយយំហ្នឹងហើយហ្នឹងបានមកជាព្រះរាហុលទៀតកណាព្រះសិរីបុតជាបុតច្បងព្រះរាហុលហ្នឹងប្រជជន7ឆ្នាំហើយនៅក្នុងគួហ្នឹងមួយទៀតហ្នឹងហើយមកជួបជុំឃើញម្ដាយយំអញ្ចឹងក៏សោកសៅសឹកសួលអីត្រង់បានទេចុះទៅណាបុតប្អូនណាបុតប្អូននឹងឃើញម្ដាយយំអញ្ចឹងអាណិតម្ដាយពេកអញ្ចឹងថាបុតមិនឲ្យបីដាទៅបួសចោលមេដាទេណាបុតទៅខាត់បីដាឲ្យតលបានចុះពីប្រាសាទទៅដល់អោបកបីដាហ្នឹងហើយយំថាប្រមេដាយំសោកខ្លាំងណាស់បុតក៏យំសោកដែរបុតមិនឲ្យប្របីដាទៅបួសទេហើយពុរិស័ទមិនថាអីហើយក៏ឲ្យមេនំម្នាក់ហ្នឹងមកយកណា
បុតនឹងទៅមាននំនឹងបានមកជាបាសិកាខុជុត្តរាទាំងប៉ណ្ណាហើយឲ្យរង្វាន់មាននំនឹងទៀតមាននំនឹងថាណាព្រះអង្គឲ្យកៅមនីមានរស្មីល្អនឹងឲ្យមកធ្វើអីយកទៅវិញចុះបើព្រះអង្គដាក់យាមចេញទៅបួសអញ្ចឹងឲ្យខ្ញុំម្ចាស់យកកៅមនីមកធ្វើអីបើបាត់ព្រះអង្គអញ្ចឹងហ្នឹងហើយនឹងក៏កើតទុកមិនសុខចិត្តដែរព្រះអង្គដាក់យាមទៅបួសអញ្ចឹងហើយនាយឃ្លាំងនាយឃ្លាំងបានមកជាព្រះមហាមុគលីអញ្ចឹងណាគិតថាព្រះអង្គគិតតែទ្រព្យសម្បត្តិតិចឯបានចេញទៅបួសអីអីចឹងណាក្នុងសកលថាហ្នឹងមានហោហែទាំងអស់ថាសម្បត្តិឃ្លាំងតូចឃ្លាំងធំអីអីហ្នឹងមានទាំងអស់ហើយព្រះជាថាឃ្លាំងតូចឃ្លាំងធំអីហ្នឹងមានហើយណាទាំងផែនដីនឹងក៏ដែរដែលយើងបានឈ្នះហើយនឹងប៉ុន្តែយើងចាំបាច់ត្រូវតែលះបង់ទៅទាំងអស់ដើម្បីបួសហើយមានមហាសិទ្ធិមួយនិតស្នាលនឹងព្រះអង្គមហាសិទ្ធិនឹងបានមកជាព្រះមហាកស្សបៈទៀតឈ្មោះថាកុលពុន្ទនៈសិទ្ធិនឹងបបិទ្ធព្រះសម្មតិទេទ្រព្យរបស់ទូលព្រះបង្គំជាខ្ញុំមានច្រើនទូលព្រះបង្គំជាខ្ញុំមិនអាចនឹងរកបានទេទូលព្រះបង្គំជាខ្ញុំនឹងថ្វាយទ្រព្យទាំងនោះដល់ព្រះអង្គសូមព្រះអង្គទ្រង់ត្រេកអរសូមព្រះអង្គកុំទ្រង់ពភ្នោះឡើយព្រះរាជាថាមនីកលៈពុនតនៈវត្តនៈយើងដឹងតែទ្រព្យរបស់អ្នកច្រើនហើយអ្នកបូជាដល់យើងហើយប៉ុន្តែយើងប្រាថ្នានៅសុគតិភពហើយនោះបានជាយើងត្រូវតែទៅបួសហើយប្អូនផ្ដាល់ព្រះរាជានឹងទៀតទាំងអូនផ្ទាល់នឹងបានមកជាព្រះអនន្តទៀតកណាឈ្មោះសោមតតណាខ្ញុំព្រះអង្គអបសក់ខ្លាំងណាស់គឺមិនត្រេកអរទេព្រះអង្គត្រូវប្រគល់រាជសម្បត្តិនឹងឲ្យមកទូលព្រះបង្គំរົບរងជំនួសតែទូលព្រះបង្គំសុំទៅបួសជាមួយព្រះអង្គណាប្អូនសុំទៅបួសជាមួយចឹងព្រោះបងត្រូវប្រគល់រាជសម្បត្តិឲ្យហ្នឹងណាហ្នឹងហើយប៉ុន្តែសរុបទៅរឿងរ៉ាវទាំងអស់ហ្នឹងមហាជនអីអីមកទៀតពលរៀបរាប់សម្បើមកនៅក្នុងវិជាដកហ្នឹងមានស្រាប់ហើយពាក្យក្រោយហ្នឹងសិតតពាក្យរបស់មហាជនចឹងប៉ុន្តែព្រះរាជាមិនមានណាខាត់បានទេឡើងទៅកាន់ប្រាសាទត្រូវរើគ្នាជាមួយនឹងមហាឆ្លឹកហ្នឹងហើយក៏បានកាត់នៅកេសាបោះតាមបង្អួចចុះមកក្រោមហើយត្រួតត្រងនៅសម្ពុតសម្រាប់អ្នកបួសមានបាតមួយគឺថាស្ដាច់ជាងចេញមកទាំងដល់ចឹងទៅពួកអ្នកនគរទាំងអស់នឹងឯងទាំងមិនអាចអត់ណាព្រះរាជាបានដោយប្រហាប់ប្រតិដែលគោរពស្រឡាញ់ព្រះរាជាហ្នឹងណាហ្នឹងហើយក្នុងបៃតងនេះមានច្រើនទៀតទៀតប្រាប់អំពីព្រៃប្រក្សាអីអីទាំងអស់ហ្នឹងគឺអ្នកនគរទាំងអស់ហ្នឹងទាំងស្រីស្នំទាំងពនាងចន្ទាទេវីទាំងបុត្រច្បងទាំងបុត្រប្អូនទាំងអស់ក្នុងព្រះនគរហ្នឹងគឺថានាំគ្នាទាំងហែព្រះអង្គទៅបួសទាំងអស់គ្នាស្ងាត់ព្រះនគរទៀតរបៀបដូចកាលដែលព្រះអង្គជាព្រះទេមយៈអញ្ចឹងដល់ទៅខាត់ព្រះអង្គមិនឲ្យបួសព្រះអង្គអត់មាននរណាខាត់បានទៅតាមទៅទាំងអស់គ្នាអញ្ចឹងហើយបានប្រយោជន៍មែនអញ្ចឹងមុនដំបូងថាខាត់ទេណាប៉ុន្តែដល់ទៅពេលបានទៅបួសទៅសុខសប្បាយទៅណាស្ក
កទេវរាជនឹងក៏ឲ្យវេសកម្មទេបុត្ររៀបចំកន្លែងអីអីទៅបានសម្រាប់ឈានទៅកាន់ព្រំលោកតាមព្រះបរមពរិស័ទសំបីទៅសັດពីអណៈអីអីនឹងលេងទៅក្នុងព្រៃអីអីនឹងសบายចិត្តទៅបានសុគតិភពបានទេវលោកដែរអញ្ចឹងបានថាអ្វីអ្វីដែលយើងនៅប្រកាន់នៅជាប់ជំពាក់នឹងគឺមិនងាយលះបង់បានទេប៉ុន្តែរបស់ទាំងអស់នឹងការណាជាប់ជំពាក់នឹងវានាំឲ្យមានវិបត្តិដូចជាមេត្តារបស់នាងកាណាអីមើលនឹងឯងជាប់ជំពាក់ទៅកើតជាកដោនឹងឯងកើតជាកដោដោយសារមានកំណប់ត្រប់30 40កោតនឹងឯងជាប់ជំពាក់នឹងចឹងទៅប៉ុន្តែដល់ទៅថាមានកម្លាំងខ្លាំងក្នុងការដែលយើងអាចធ្វើទានបានរសាសិលបានអប្រុមចិត្តបានម្អងឯងហើយថាប្រសងម្អងឯងពុទ្ធបរិស័ទយើងក៏តែម្នាក់ឯងមានអ្នកណាច្រើនអ្នកមើលមើលញាតិញោមមានភរិយាក៏ដោយស្វាមីក៏ដោយកូនក៏ដោយមានអ្នកណាច្រើនអ្នកកាលណាបើយើងដឹងថាយើងនឹងគឺជាតំណនៃបញ្ចខន្ធទេហើយវាតេតួងទៅនឹងទ្វារ6មានអារម្មណ៍តាមទ្វារ6នឹងតែប៉ុណ្ណឹងទេតើហ្នឹងឯងវិថីចិត្តកើតឡើងតាមបញ្ញាទ្វារហើយមโนទ្វារនឹងដឹងរឿងដូច្នេះគ្រប់អង្គគ្រប់គ្នាគឺតែម្នាក់ម្នាក់ឯងហ្នឹងហើយម្នាក់ម្នាក់ឯងហ្នឹងគឺសុទ្ធតែត្រូវបែកឃ្លាបញ្ចខន្ធហ្នឹងឯងអ្នកណាមិនស្លាប់ទៅមើលទេដូច្នេះកាលណាបើយើងមានស្មារតីដោះស្រាយឲ្យហើយមុនពេលស្លាប់នឹងគឺជាការដោះស្រាយប្រព្រឹត្តទៅដោយការលះបង់នឹងឯងព្រោះវាមិនផុតពីស្លាប់ទេអញ្ចឹងជាជាងដែលមិនតន់ស្លាប់អ្វីដែលយើងអាចលះបង់បានយើងលះបង់ឲ្យហើយទៅជាប្រយោជន៍ក្នុងព្រះមច្ឆរិយធម៌ខ្លះក៏លះដោយទានខ្លះក៏លះដោយសិលខ្លះក៏លះដោយសម្បថៈមេត្តាករណាខ្លះគឺថាលះដោយបញ្ញាតែហ្មងអញ្ចឹងសូម្បីតែរបស់នឹងមិនបានក៏ដោយក៏មានបញ្ញាសម្រាប់បានជាមហាកុសលញាណសម្បយុត្តគឺមិនចាំបាច់បានរបស់ដែលអត់ហ្នឹងគឺមិនកើតទុកជាមួយនឹងរបស់ដែលអត់ហ្នឹងតែហ្មងទេគឺមិនចាំបាច់បានរបស់ដែលអត់ហ្នឹងព្រោះណាហ្នឹងឯងអាដែលមិនចាំបាច់បានរបស់ដែលអត់ហ្នឹងគឺសំខាន់ណាស់ណាមានបញ្ញាទេបានដឹងថាអ្វីដែលមានបច្ច័យបានកើតឡើងហើយដែលអត់កើតមកវាអត់បច្ច័យហើយអាចដែលយើងចង់បានហ្នឹងក៏គ្មានយើងអីណាអ្នកបានបើអត់មានវិធ័យចិត្តកើតឡើងទេមានណាស់រស់នៅក្នុងលោកហើយបើអត់មានចំណង់អត់មានតណ្ហាទេវាមានលក្ខណៈនៃការចង់បានហ្នឹងមកពីណាអញ្ចឹងអាការដែលចង់បានវាជាលោភៈវាជាតណ្ហាវាអត់មានអ្នកណាអ្នកបានទេវិធ័យចិត្តដឹងអារម្មណ៍ហើយរលត់ទៅវិញអញ្ចឹងគឺថាមិនចាំបាច់បាននៅរបស់ដែលអត់ហើយរបស់ដែលមានដែលបានតាមបច្ច័យហើយក៏ប្រព្រឹត្តទៅជាទានឬក៏ជាការសង្គ្រោះមនុស្សម្រំបូជាគុណអីសពគ្រប់ទាំងអស់ពីព្រោះជីវិតនេះមុខតែបាត់ទៅទេពីលោកនេះណាមុខតែបាត់ទៅទេអញ្ចឹងនឹងឯងអត់មានមកជួបជុំអីគ្នាចេះបានទេអញ្ចឹងធ្លាប់តែមិនអីមិនអីមែនតែតែអីម្ដងហ៎បាទហើយយើងសិតតែមានអាអីម្ដងនឹងគ្រប់គ្នាទាំងអស់អត់មាននរណារួចខ្លួនទេលោកគ្រូនឹងក៏ដែរសិតតែមានអាអីមួយនឹងឯងពេលណាអីមួយងាប់ហើយលោកគ្រូអញ្ចឹង
ើណាហ្នឹងហើយគឺច្បាស់ប្រកបចឹងហ្នឹងចឹងដោយអ្នកដែលបានបាត់បង់ជីវិតទៅហើយអញ្ចឹងចឹងមិនកាលដែលមិនទាន់បាត់បង់ជីវិតគឺចេះតែនៅថារស់រស់ចឹងទៅប៉ុន្តែក៏បាត់ទៅបាត់ទៅទីបំផុតគឺចឹងដូច្នេះវាមុខតែបាត់ទៅតដែលទេយើងមានស្មារតីប្រព្រឹត្តធម៌ឲ្យហើយមួយអង្គឯងម្នាក់ឯងមែនមែនចឹងទៅក្នុងជីវិតជាប្រកដីនឹងចឹងគឺថាសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខសូមអនុមោទនាអណាទុក្ខបត្តាចនិនតុងខាភេយាមបន្តាចនិនភេយាសោកម្មបន្តាចនិសោកាហន្តោសំសេបេបានិហោសូមបន្ទឹះនៅព្រះរាជកុសលនេះស្វាយចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសូមសម្តេចមានប្រតិអនុគ្រោះអនុមោទនានៅបុណ្យធម្មទានព្រមទាំងសពសត្វទាំងអស់ទាំងមនុស្សអមនុស្សទាំងពពួកទេវតាសូមអមោទនានៅធម្មទានរបស់ពួកយើងខ្ញុំទាំងអស់នេះហើយសូមពុទ្ធសាសនារុងរឿងចម្រើនទាំងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាសាយទូទៅពេញសកលលោកសូមสามคนตรงตราภานันเทสันเตปารังสัพพังผู้มีสักดิ์สมดอกเตยใครอัมปีสักดิ์